តនៈដល់ដំដំសាពុំខ្ពស់នៅក្នុងអង្គមព្រះបរមធាតុបរមចារីបរមគ្រូគណៈនិងគណៈគុណចាស់ព្រះសង្ឃរូបព្រះអង្គដែលនិមន្តរួមធម្មទានធម្មសាកាឆាអបរំឧបនិស្ស័យនៃបញ្ញាទាំងបណ្ណាហ្នឹងហើយបញ្ញាត្រូវសន្សំអបរំទៅនៅក្នុងចិត្តសន្តានហ្នឹងវាធម្មជាតិចិត្តហ្នឹងវាសន្សំទៅសន្សំអបរំបណ្ណាហ្នឹងហើយដល់ពេល entry ហ្នឹងចាស់ទុំទៅបានស្ដាប់ពធទៅក៏ឃើញនៅសច្ចធម៌នៅបញ្ញាកើតឡើងហ្នឹងហើយបញ្ញាត្រូវសន្សំអប់រំរឿយរឿយក្នុងចិត្តសន្តានដូចជាបញ្ញារបស់សន្តតិមហាមាត្រឬក៏បញ្ញារបស់អរិយស្ទូចត្រីអីចឹងទៅឬក៏បញ្ញារបស់សរការនិសខ្យៈអីហ្នឹងចឹងហ្នឹងហើយសំបានទៅដល់ពេលមរណភាពមកដល់អញ្ចឹងហ្នឹងឯងមរណកាលរៀនមរណកាលមិនតន់ចុតិទេក៏បញ្ញាហ្នឹងទទួលព្រឹត្តិការណ៍នៃជីវិតគឺមរណភាពហ្នឹងស្ថិតនៅក្នុងសភាពយ៉ាងម៉េចឃើញការបែកធ្លាយទៅនៃបញ្ញាខណ្ឌហើយក៏បានពិចារណាតាមធម៌ដែលបានស្ដាប់មកហ្នឹងក៏បានសម្រេចសោតាបត្តផលហ្នឹងហើយហើយមនុស្សទេវតាដតីទៀតដ៏ច្រើនទាំងស្ដាប់ពធសម្រេចមគ្គផលដែលរងចាំពេលវេលាដែលព្រះពុទ្ធអង្គបានត្រាស់ហ្នឹងគឺកើតមកក្នុងសម័យកាលហ្នឹងចាំតែទទួលព្រះធម៌ព្រះអង្គទ្រង់ត្រាស់សម្ដែងដោយសង្ខេបដោយពិសដាចឹងទៅត្រូវបានសម្រេចមគ្គផលហ្នឹងគឺបញ្ញាឃើញអរិយសច្ចធម៌ហ្នឹងសំបីទៅនៅក្មេងក៏ដោយហ្នឹងឯងអញ្ចឹងគឺបន់ហ្នឹងរៀបចំមកអញ្ចឹងចឹងដូចឯតតកៈបុគ្គលអីចឹងបន់ហ្នឹងរៀបចំមកជាយត់ពីទេវលោកពីព្រហ្មលោកអីមកឲ្យតន់ពេលវេលាប៉ុណ្ណាឲ្យតន់ពេលវេលាដែលព្រះពុទ្ធអង្គគង់បច្ចុប្បន្ននៅនឹងព្រះអង្គស្ថាបនាអេតតកៈផ្នែកអីផ្នែកអីអីនោះសិតតែបន់រៀបចំមកចឹងបើយើងគិតពី45ព្រះវស្សាហ្នឹងហើយនឹងអាយុទេវតាអាយុព្រហ្មអីហ្នឹងគឺដោយ45ព្រះវស្សាហើយព្រំដោយព្រះមហាកស្សបៈអីត្រូវជាយត់មកប៉ុណ្ណាហើយមកចំកាលចំពេលវេលាហ្នឹងគឺមិនមុនមិនក្រោយណាសិតតែបន់រៀបចំមកទាំងអស់ទាំងយើងក៏មានបនបានរៀបចំមកឲ្យកើតនៅក្នុងកំណើតជាមនុស្សនេះដើមទុនធំណារៀនក៏ណាដើមទុនធំណាយើងគិតមិនគិតថា
យើងមានដើមទុនដូចថាគេមរតកទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ពីម៉ែពីឪមកសម្បត្តិសេដ្ឋីហើយស្រាប់តែយើងយកទៅប្រព្រឹត្តអបាយមុខខ្សែគប់បាបប្រមិតពេលលាបោឡែទៅអស់ទ្រព្យសម្បត្តិនឹងទៅរហូតដល់សុំទានគេរហូតដល់ទៅធ្វើចោលគេចាប់យកទៅសម្លាប់ទៀតហ្នឹងឬយ៉ាងម៉េចហើយនឹងឯងបើដើមទុនធំលឹងម្លឹងបើយកដើមទុនហ្នឹងមកប្រកបកិច្ចការងារតទៅដោយសេចក្តីជាយាមក្នុងរឿងគ្រប់គ្រងផ្ទះហ្នឹងនឹងបានទៅជាសេដ្ឋីធំនៅក្នុងនគរហ្នឹងប៉ុន្តែបើប្រព្រឹត្តព្រះមច្ឆរិយៈធัวចម្រើនអរិយមេអង្គ8សម្រាប់ព្រះរហັດនៅក្នុងពុភ្នោះប៉ុន្តែត្រូវវិនិច្ឆ័យទាំងសម្បត្តិលោកីលោកុត្តរៈហ្នឹងហើយគឺយើងរំលឹកសេចក្តីទាំងអស់ហ្នឹងទៅពីព្រោះមិនមែនថាដើមទុនយើងមានហើយចេះតែឲ្យសម្រាប់ផលទៅទេបើតាល់តែយើងប្រកបព្យាយាមប្រើប្រាស់នៅដើមទុនហ្នឹងអប់រំឲ្យសម្រាប់នៅមនុស្សធម៌ទេវធម៌ព្រហ្មធម៌អរិយធម៌ជាលោកុត្តរៈទៀតណោះព្រះអង្គបានជាពុទ្ធឬព្រះវិជ័យកពុទ្ធអគ្គសាវកអីអីហ្នឹងគឺដោយសារការព្យាយាមយកដើមទុនហ្នឹងមកអប់រំយកមកឆ្លាក់ឆ្នៃដូចយើងមានឈើក្លិនហ្នឹងឯងຕົកចោលទៅវាពុកខូចតែយកមកឆ្លាក់ធ្វើតុបតូគ្រេតាំងអញ្ចឹងទៅមានតម្លៃហ្នឹងឯងឆ្លាក់ធ្វើពុទ្ធបរិមាទៅទៀតក៏បានអានឹងឯងដែលត្រូវយើងយល់អំពីរឿងខ្សែគប់ពីរឿងជាយាមហ្នឹងឯងខ្សែគប់ល្អហើយជាយាមទៅគឺបានល្អយើងមិនមានដើមទុនបណ្ណាបណ្ណៃហើយធ្វើហេមលហាមដើរសុំទានគេអីណាដើមទុនមនុស្សនេះធំណាស់ចឹងសម្រាប់ទៅក្នុងទានសិលភាវនាមនុស្សធัวទេវធัวព្រហ្មធัวលោកុត្តរធัวបានណាហ្នឹងឯងមនុស្សយើងមានស័កពងខ្ពស់ហ្នឹងនិយាយពីស័កហ្នឹងគឺថាឋានៈណាសភាពដែលជាគុណធម៌ប្រព្រឹត្តទៅដោយក្តីប្រឹងប្រែងជាយាមឆ្លាតឆ្លៀសមានអំណត់អត់ធន់អីទាំងអស់ហ្នឹងគឺក្នុងពាក្យថាស័កហ្នឹងសកជាងដសអេហ្នឹងពងខ្ពស់ជាងសត្វតិរិឆានទៀតចឹងបានពធัวរំលឹកថាកុំឲ្យយើងយករឿងរ៉ាវរបស់សត្វទេឆាននឹងមកប្រកបមកប្រព្រឹត្តមកធ្វើហ្នឹងហើយវាជាអំពើថោកទាបងងខ្លៅទៅដែលមនុស្សយើងមិនតិចទេណារៀនប្រព្រឹត្តនៅអំពើថោកទៅជាងសត្វទៅទៀតណាអានឹងដោយសារយកធัวថោកធัวទៀបធัวអន់របស់សត្វហ្នឹងមកប្រព្រឹត្តហ្នឹងវាត្រូវទៅតាមការប្រព្រឹត្តហ្នឹងចឹងទៅព្រោះការប្រព្រឹត្តហ្នឹងវាបែងចែកមនុស្សឲ្យខ្ពង់ខ្ពស់ឲ្យថោកទៀបទៅតាមហ្នឹងហើយគូអីមើលដើមទុនគឺកុសលវិបាកបដិសន្ធិដើមទុនហ្នឹងណាកុសលវិបាកបដិសន្ធិហ្នឹងណាដែលយើងអាចមកដឹងរឿងរបស់មនុស្ស
ដឹងគុណម៉ែឪដឹងខុសដឹងត្រូវចេះស្ដាប់ពធរបស់ពុទ្ធទៀតមិនមាក់ណាមួមទេណាចឹងដោយសារកុសលវិបាកបដិសន្ធិនឹងមកណាដែលជួយឲ្យយើងស្ដាប់ទៅយល់ដឹងហេតុដឹងផលនឹងគឺមកពីយើងមានដើមទុនហ្នឹងណាដើមទុនគឺកុសលវិបាកបដិសន្ធិហ្នឹងហើយសត្វក្នុងអបាយភូមិអកុសលវិបាកបដិសន្ធិហ្នឹងវារារាំងការវឹកហាត់អប់រំទូលមានចិត្តហ្នឹងអញ្ចឹងបានមនុស្សយើងចេះនិយាយរំលឹកដាស់តឿនគ្នាថាមើលថែខ្លួនហ្នឹងហើយមើលថែខ្លួនហ្នឹងគឺសំដៅយកសុខភាពរូបកាយហ្នឹងឯងតែយើងនិយមនិយាយគ្នាហ្នឹងណាហ្នឹងឯងឬក៏មើលថែខ្លួនឲ្យបានល្អអីដូចជាបរិសុទ្ធស្ត្រីស្រឡាញ់គ្នាអីអីហ្នឹងក៏នៅក្នុងនៃរឿងរូបកាយអីអីហ្នឹងមើលថែខ្លួនហ្នឹងគឺនិយាយជាទូទៅរហូតដល់មានពាក្យថាសុខភាពនឹងសំខាន់ជាងអ្វីៗទាំងអស់មានពាក្យអញ្ចឹងទៀតហ្នឹងឯងយើងមិនបដិសេធអីទេប៉ុន្តែយើងមិនយល់ត្រឹមតែរូបកាយសុខភាពរស់នៅនឹងទេអានឹងក៏វារួមនៅក្នុងដើមទុនវាតាកតួងជាមួយនឹងមានបុណ្យបានកើតមកជាមនុស្សបាននៅរស់ហើយយើងក៏យកជីវិតរស់នឹងឯងជាដើមទុនប្រើប្រាស់ក្នុងការថែរក្សាខ្លួនតាមដែលព្រះអង្គសម្ដែងរកខាយញ្ញសុរកតាំងហ្នឹងគឺថែរក្សាផ្លូវចិត្តអត្តសម្មាបនិធិតម្កល់ខ្លួនដោយប្រពៃគឺតម្កល់ក្នុងសទ្ធាសិលសតៈចាគៈបញ្ញាហ្នឹងគឺពាក្យនៅក្នុងពុទ្ធសាសនារឿងដែលមើលថែខ្លួនឯងឲ្យបានល្អហ្នឹងគឺខ្លួនយើងហ្នឹងយើងសរុបមកសំខាន់គឺសេចក្តីទុក្ខក្នុងវដ្តសង្សារហ្នឹងតពីមួយជាតិមកមួយជាតិហ្នឹងអញ្ចឹងត្រូវមើលថែខ្លួនឲ្យបានល្អហ្នឹងគឺដើម្បីជួយខ្លួនឯងហ្នឹងឲ្យរួចផុតចាកទុក្ខអានឹងក្នុងលំសាដែលព្រះអង្គសម្ដែងអត្តទីបាអត្តសរណានឹងយកខ្លួនឯងជាទីពឹងគឺការប្រព្រឹត្តធម៌នឹងឯងចឹងលោកយៈលោកតរៈនឹងទៅបានសម្រេចជាទីពឹងនឹងឯងបានជួយខ្លួនឯងឲ្យរួចផុតចាកអន្លង់នៃវដ្តសង្សារនឹងដែលព្រះអង្គសម្ដែងឃើញទេយើងរំលឹកពីគាថាហ្នឹងមើលសពតិសីលសម្បណ្ណោបញ្ញវាសសមាហេតោអច្ឆតសញ្ញៃសតិមាអោខាំងតរតិទុតរังហ្នឹងឯងគឺថាមានសិលដល់ព្រមទៀតមានបញ្ញាមានការតម្កល់ចិត្តសោសមាតោហ្នឹងហើយមានសញ្ញាខាងក្នុងនេះគឺសេចក្តីសម្គាល់ទីពឹងជាខាងក្នុងទៀតដោយសិលសមាធិបញ្ញាហ្នឹងមានស្មារតីសពការហ្នឹងឯងសពតិហ្នឹងនឹងបានឆ្លងនៅអន្លង់ដែលគេឆ្លងបានដោយក្រទៅណា
នឹងឯងហើយវីរតោកាមសញ្ញាយៈសព្វសង្ឃយោជានេតេកូគឺមានការវិជានៅកាមសញ្ញាហើយប្រព្រឹត្តកន្លងនៅសញ្ញាជាអ្នកទាំងពួងណាននន្តិភវៈបរខៃណោសោកម្មភិរេអ្នកសៃតតេណាមិនលិចចុះនៅក្នុងអន្លង់ដ៏ជ្រៅហ្នឹងដោយនន្តិភវនន្តិភវៈបរខៃណោហ្នឹងឯងចឹងគឺថាបានអស់ទៅនៅក្តីត្រេកអរក្នុងភពហ្នឹងជាព្រះអសេកបុគ្គលនឹងឯងក្រណៃរំលឹកនៅក្នុងពុទ្ធរិកាអំពីរឿងដែលមនុស្សយើងមានដើមទុនយើងក្រណៃនឹកយើងនឹកឃើញទេនឹងឯងយើងនឹកបានទេអត់ចំបាអីទៅពេកទេឲ្យតែយើងយល់ដឹងថាកុសលវិបាកបដិសន្ធិរបស់មនុស្សយើងនឹងជាដើមទុនធំណាស់យើងមិនត្រូវយកទៅប្រព្រឹត្តអបាយមុខចំណាយពេលវេលាមួយថ្ងៃហ្នឹងឲ្យអស់ទៅដោយការមិនបខាត់អប់រំទូលមានខ្លួននេះទេពីព្រោះដើមទុននេះគឺដើមទុនធំណាស់យើងដូចថាមានគ្រាប់ពេជ្រហើយយើងយកទៅចំណាយដោយអត់មានតម្លៃអីសោះអញ្ចឹងណាភេជ្ជៈមួយសែនគុណចាស់មើលដែលអត់ដឹងថាជាមាសយកលក់ឲ្យអ្នកតេញអេតចាយហ្នឹងហើយអតីតៈរបស់ប្រទេវតតច្រើនទៅដោយលោភៈផងដឹងថាមាសហើយនៅតែបន្ថោកតម្លៃគេទៀតបោះនឹងចោលទៅនឹងដីអាហ្នឹងខ្លែងណាខ្លែងកុហកឲ្យហ្នឹងថារបស់ហ្នឹងវាថោកមិនដឹងតេញយកធ្វើអីទៅណាព្រះនឹងឯងប៉ុន្តែតាមពិតចាំត្រឡប់មកវិញបើថោកតម្លៃគេនឹងទៅទៀតតែគិតតែខ្លួនឯងឆ្លាតហើយបើសិនតែទិញបានបើថោកតម្លៃគេបានហ្នឹងហ្នឹងឯងដឹងថាជាមាសហើយអត់ប្រាប់គេតាមត្រង់ទៅពុរិស័ទប្រាប់លឿនដឹងថាមាសហើយអូខ្ញុំអត់មានប្រាក់ទិញទេតម្លៃមួយសែនណាប៉ុណ្្នឹងហ្នឹងឯងប៉ុន្តែអានិសង្ឃល្អជាដូនហ្នឹងក៏វាមានរឿងមុនរួចទៅហើយនៃពីនិចមុននឹងបោះទៅដីចោលទៅហើយដល់ឥឡូវគាត់ថាបើអញ្ចឹងឲ្យគាត់បណ្ណាឲ្យមកហ្នឹងឯងអាហ្នឹងខ្ញុំណាគ្រាន់តែចង់រំលឹកថាទី1គឺជីដូនហ្នឹងហើយនឹងចៅហ្នឹងអត់ដឹងរបស់មានតម្លៃហើយធ្ងន់ធ្ងរទៅទៀតដែលព្រះអង្គរំលឹកនេះនៃពីនិចទី1ដែលប្រាសិចាភេជ្ជនៈមាសហ្នឹងហើយព្រះអង្គទ្រង់សម្ដែងហ្នឹងគឺរំលឹកនេះសម័យកាលនេះខណោវោមេឧបច្ចគីនេះគឺកុំឲ្យប្រសិជ្ជានៅសម័យកាលនឹងដែលគូឲ្យបាននៅសោតាបត្តមៈសោតាបត្តផលនឹងឯងចឹងក៏ណាគូឲ្យបានអានឹងភេជ្ជនៈមួយសែតនឹងគឺសោតាបត្តមៈសោតាបត្តផលនឹងបើយើងនិយាយមកនៅក្នុងធัวដែលកុំឲ្យវាបាត់បង់នៅភេជ្ជនៈនឹងឯងចាំវាតលតែយើងដឹងថារបស់នឹងមានតម្លៃហើយត្រូវស្មោះត្រង់ជាមួយគ្នានឹងរបស់ដែលមានតម្លៃនឹងត្រូវប្រព្រឹត្តប្រើប្រាស់ឲ្យបានសមរម្យនឹងឯងហើយយើងដឹងថារបស់នឹងមានតម្លៃតាំងពីកើតមកជាមនុស្សបាននៅរស់បានជួបនឹងពុទ្ធសាសនានឹងធ្វើឲ្យយើងមាន
កុសលឆន្ទៈក្នុងការថែរក្សាខ្លួនឲ្យបានល្អហ្នឹងរឹងរឹតតែមំតំទៅទៀតអាហ្នឹងវាទៅអញ្ចឹងតែកាលណាដឹងថាយើងមានដើមទុនល្អអញ្ចឹងត្រូវប្រយ័ត្នប្រយែងមិនឲ្យបាត់ទៅក្នុងរឿងអត្ថប្រយោជន៍ទេហើយត្រូវថែរក្សាខ្លួនហ្នឹងគឺវាចូលនៅក្នុងរឿងដែលស្រឡាញ់ខ្លួនហ្នឹងណាស្រឡាញ់តាមដែលព្រះអង្គសម្ដែងអត្តាណញ្ជេប្រយ័ងជាញីរៈខៃអនាងសរៈកតាំងហ្នឹងណាវាចូលក្នុងសេចក្តីហ្នឹងហើយហើយបើយើងអត់ដឹងថាខ្លួនយើងហ្នឹងវាសំខាន់សម្រាប់ខ្លួនឯងហ្នឹងប៉ុណ្ណាទេតែយើងចេះស្រឡាញ់ខ្លួនយ៉ាងម៉េចទៅខ្លួនយើងហ្នឹងវាសំខាន់រហូតដល់ទៅមនុស្សណែមនុស្សតាំងពីសម័យតាំងពី2ឆ្នាំមុនណាមក1997និយាយតាមគ្រិស្តសករាជហ្នឹងណាអានោះ7000លានកន្លះហើយមនុស្សណាហ្នឹងហើយយើងពីមុនថា6000លានអីចឹងទៅទេឥឡូវ 7.5 ហ្នឹងហើយហ្នឹងហើយអានឹងឲ្យថែមឥឡូវមក2ឆ្នាំទៀតហើយរត់តែច្រើនហ្នឹងហើយមនុស្សទាំងអស់ហ្នឹងណាគឺអត់មានសមត្ថភាពជួយយើងបានទេតែស្រាប់តែយើងមានសមត្ថភាពជួយខ្លួនឯងបានទេដូចគុណចាស់ចូលកាន់ភ្នោះគង់នៅក្នុងពភ្នោះពធព្រះវិន័យហ្នឹងបើគុណចាស់អត់ជួយខ្លួនឯងអត់មាននរណាមកធ្វើការទេហ្នឹងមនុស្សពេញផែនដីទាំងអស់ទេវតាទៀតថាមនុស្សជាទេវតាទៀតអត់មានអង្គណាមួយមកជួយខ្លួនយើងបានទេតែយើងមានសមត្ថភាពជួយខ្លួនឯងបានអញ្ចឹងបានថាយើងនឹងវាសំខាន់សម្រាប់ខ្លួនឯងមែនទេណាសំខាន់នៅក្នុងកិច្ចនតិថែរក្សាខ្លួននឹងឲ្យជាការរក្សាដ៏ល្អនឹងមែនទេទៅណាគណាហើយជាអាវាតរបស់ព្រះអង្គកន្លែងហ្នឹងដែលយើងត្រូវតែជួយខ្លួនឯងហ្នឹងហើយយើងមានពធូអញ្ចឹងអញ្ចឹងមើលផប់លៀបសំណាងបណ្ណាទៅសិក្សាប្រនិបត្តិតាមពធូហ្នឹងមានសិក្សាបរិបត្តិតាមពធូអាចលំបាកកាយប៉ុន្តែមានសេចក្តីសុខផ្លូវចិត្តនឹងឯងចឹងជាជំនួសឲ្យតែយើងប្រនិបត្តិដោយស្មោះទៅគឺសេចក្តីសុខផ្លូវចិត្តដូចជាសេចក្តីសន្តោសក្តីការប្រាថ្នាតិចក្តីហ្នឹងគឺជាសេចក្តីសុខហ្នឹងមិនលោភលន់ទៅវាមានសេចក្តីសុខហើយនឹងឯងហើយយល់ដឹងអ្វីអ្វីតែងប្រែប្រួលទៅទៀតទៅដល់របស់ប្រែប្រួលទៅគឺនៅតែរស់នៅជាសពជាមួយនឹងការប្រែប្រួលនឹងជាមួយនឹងការពិតនឹងអត់បទុះអត់តោះទៅគឺសពទោះជាថាផ្លូវកាយនឹងមិនមានវត្ថុកាមគុណបច្ច័យ4អីគ្រប់គ្រាន់ក៏ពិតប៉ុន្តែផ្លូវចិត្តនឹងគឺសពត្រៃលែងទៅដោយវិវេកសពជាដើមនឹងហើយបញ្ហាគុណចាស់អង្គព្រះបញ្ញាចុតតើលើកពីរឿងថាធ្វើយ៉ាងម៉េចកុំឲ្យយើងបន្ទោសអ្នកដែលធ្វើអត្តឃាតនឹងថាល្ងងថាគិតខ្លីអីអីចឹងណាហ្នឹងឯងអានេះគឺយើងនិយាយជាទូទៅណាមនុស្សទូទៅហ្នឹងគឺគេគិតចឹងហើយក៏ប៉ុន្តែសម្រាប់ពុទ្ធបរិស័ទយើងយល់ដល់ទៅទោសរបស់គេលេះហ្នឹងឯងរឿងល្ងងហ្នឹងគឺក៏វាជាកិលេសហ្នឹងឯងវាអត់មានបញ្ញាអីដើម្បីរសារខ្លួនឲ្យរស់នៅជាមួយនឹងរតនៈវត្ថុរតនៈបុគ្គលអីអីហ្នឹងហ្នឹងឯងត្រូវលះបង់អ្វីដែលសំខាន់ដែលយើងមិនងាយបានក្នុងសង្សារវត្តនេះហ្នឹងឯងអត្តភាពជាមនុស្សមិនងាយបាន
ហើយមិនងាយមកជួបនឹងព្រះសាសនាទៀតបែរទៅជាខកខានហើយលះបង់ជីវិតទៅប៉ុន្តែយើងត្រូវដឹងថាក្នុងជីវិតដែលបានមកជាមនុស្សនឹងក្រប៉ុណ្ណាហើយជាពិសេសបានបត្រៃសរណគមទៀតហើយមានពធនេះពធដែលយើងសម្រាប់សិក្សាអប់រំនេះវាសំខាន់មែនទែនណាហើយដល់អញ្ចឹងយើងចោលពពុទ្ធពធប្រសងនេះហើយចោលហ្នឹងមិនមែនចោលទៅនៃពៀនណាបើចោលទៅនៃពៀនអាហ្នឹងសម្រាប់ហើយតែនេះចោលព្រោះតែរឿងមនុស្សមានកិលេសផងគ្នានេះមានតម្លៃអីដល់តែថ្នាក់ឲ្យយើងចោលពពុទ្ធចោលពធចោលប្រសងនោះអាហ្នឹងឯងអាហ្នឹងវាជារឿងជាក្តីក្រោតកើតឡើងទៅវារួមជាមួយនឹងមោហៈហ្នឹងហើយដល់ទៅពុទ្ធបរិស័ទយើងដឹងថាវាជាទោសរបស់វត្តដាក់ហ្នឹងគឺជាអ្នករងគ្រោះទាំងអស់គ្នាដែលទទួលនៅកិលេសនឹងអញ្ចឹងទៅគឺយើងចង់វេកតែប៉ុណ្្នឹងឯងអញ្ចឹងក៏ណាយើងចង់វេកអញ្ចឹងទៅហើយក៏ពិចារណាឲ្យឃើញថាកិលេសទាំងអស់ហ្នឹងយើងបានលះបង់អំពីជាតិជីវិតរបស់យើងហើយឬនៅអញ្ចឹងណាមិនមែនថាយើងចេះតែឃើញអ្នកដតីខុសទៅអត់ពិចារណាខ្លួនឯងនោះទេនឹងឯងត្រូវពិចារណាថាកិលេសទាំងអស់ហ្នឹងក៏មាននៅក្នុងជីវិតរបស់យើងដែរអញ្ចឹងត្រូវប្រយ័ត្នប្រយែងកុំឲ្យវាផុសផុលឡើងតាមកាយតាមវាចាហ្នឹងអ្វីដែលល្អអ្នកដតីប្រព្រឹត្តបានជាមនុស្សដែរតើអញ្ចឹងបានសំខាន់ដែលព្រះពុទ្ធអង្គជាមនុស្សនេះព្រះអង្គប្រព្រឹត្តជាអង្គគំរូព្រះអង្គឆាន់បាយកកក្រហមកកក្រហមហើយសាវកហ្នឹងរឿងអីឆានអត់បានបើព្រះពុទ្ធអង្គជាសកលមាលជាតិហើយព្រះអង្គនៅតែទទួលអកុសលវិបាកហ្នឹងព្រះអង្គឆានអីអីចឹងបានហ្នឹងអាហ្នឹងគឺព្រះអង្គប្រព្រឹត្តជាអង្គគំរូគឺសំខាន់ត្រង់ដែលព្រះអង្គជាមនុស្សហ្នឹងឯងព្រះអង្គជាព្រះអាទិទេពទេវតាមិនបានជាអង្គគំរូនៃមនុស្សអីទៅកើតទេព្រោះមានបានមកធ្វើអីដូចមនុស្សបើព្រះអង្គជាទេវតាហ្នឹងឯងអញ្ចឹងពធទេសនាដែលសំដែងមកក៏មិនមានប្រសិទ្ធភាពដូចតែព្រះអង្គនៅក្នុងកំណើតជាមនុស្សទេព្រះអង្គមិនចេះតែទូមានព្រានប្រដៅទេគឺព្រះអង្គធ្វើខ្លួនព្រះអង្គបានក្នុងភាពដែលព្រះអង្គជាមនុស្សហ្នឹងឯងឧទាហរណ៍ថាព្រះអង្គត្រាស់ថាអ្នកទាំងឡាយកុំឲ្យឆាន់ថ្ងៃល្ងាចអញ្ចឹងណាយប់អីអីហ្នឹងឆានតែមកពេលទីព្រឹកថ្ងៃត្រង់ហ្នឹងបានហើយព្រះអង្គមិនមែនគ្រាន់តែថាឲ្យព្រះអង្គសោយណាព្រះអង្គប្រព្រឹត្តអញ្ចឹងរហូតមកហើយតើអាហ្នឹងគ្រាន់តែលើកឧទាហរណ៍របៀបអញ្ចឹងណាព្រះអង្គធ្វើខ្លួនព្រះអង្គតាមអញ្ចឹងគឺមកពីព្រះអង្គនៅក្នុងកំណើតជាមនុស្សហើយបើព្រះអង្គជាទេវតាជាតថាឲ្យគេទៅហើយព្រះអង្គសោយអាហារទឹកហ្នឹងហ្នឹងឯងអញ្ចឹងព្រះអង្គជាមនុស្សហ្នឹងសំខាន់ណាសម្រាប់ទូមានមនុស្សហ្នឹងណាហើយចាំបាច់និយាយអីដល់ទៅទេវតាទៀតហ្នឹងឯងអញ្ចឹងសត្ថាទេវៈមនុស្សសាមណព្រះអង្គជាគ្រូជាសាស្តាលើអស់មនុស្សនិងទេវតាទាំងឡាយអញ្ចឹងគឺនៅក្នុងបញ្ហារឿងសេចក្តីទុក្ខសោករបស់មនុស្សយើងរឿងលោភៈទោសៈមោហៈអីទាំងអស់នេះវាសិតតែស្ថិតនៅក្នុងអារម្មណ៍នៃករុណាធម៌ទាំងដែលពុទ្ធបរិស័ទយើងបានជ្រាបដឹងថាសិតតែជាអ្នករួមគ្រោះទាំងអស់គ្នាហ្នឹងមិនមានអីដែលសម្រាប់ឲ្យយើងប្រកែប្រកម្មទៅទេគ្រាន់តែថាយើងអាស្រ័យពធហ្នឹងណែនាំអប់រំទៅទូមានទៅហ្នឹងឯងបដៅខ្លួនយើងផងអ្នកដតីផងអញ្ចឹងទៅ
ហើយជាពិសេសគឺថាធ្វើយ៉ាងម៉េចឲ្យតាន់ពេលវេលាដែលយើងនៅរស់ប្រហែលថ្ងៃហ្នឹងកំណត់នាមរូបឲ្យស្គាល់ទៅតាមទីក្តីពិតគឺបញ្ញខន្ធឆ្អឹងទេសច្ចស័យទេអត់មានអីជាអត្តាតួខ្លួនយើងទេជាគំនូរនៃអាហារទេអាហារជារូបចឹងទៅទេគណៈជាសម្បុកនៃរោគចឹងទៅចឹងគឺដោយរូបកម្មដ្ឋានហ្នឹងអបរំបានរហូតដល់ទៅកំណត់រូបធัวនាមធัวហ្នឹងដែលមានបច្ច័យឲ្យកើតឡើងហ្នឹងគឺត្រូវតែឲ្យឃើញទៅតាមទីក្តីពិតហ្នឹងវាអត់មានរឿងអីដែលយើងត្រូវទទួលយកមកធ្វើជាអត្តាតួខ្លួនយើងខ្វល់រវល់ដើម្បីឲ្យគេស្រឡាញ់យើងខ្វល់រវល់ដើម្បីថាយើងត្រូវទៅប្រណាំងប្រជែងជាមួយអ្នកដទៃកុំឲ្យគេមើលងាយមើលថោកអីវាអត់ត្រូវខ្វល់នឹងរឿងដីទឹកភ្លើងខ្យល់នឹងសោះឆ្អឹង300កំណាត់តូចធំវែងខ្លីចងរឹតទៅដោយសរសៃបិទបោកលាបទៅដោយសាច់និងឈាមពះដោយស្បែកពេញទៅដោយរបស់មិនស្អាតហើយយកមកធ្វើខ្លួនយើងនឹងសម្រាប់នឹងស្អីសម្រាប់នឹងលើក្រេ10000ដុល្លារនឹងមើលស្អីគឺក្រងឆ្អឹងនឹងហ្នឹងឯងហើយជាគូហាដែលជាទីអាស្រ័យនៃវិញ្ញាណធាតុនឹងត្រូវកំណត់រូបធัวនាមធัวនឹងឯងចឹងមិនចាំបាច់ត្រូវតែមកជាខ្លួនយើងទេណានឹងឯងត្រូវឲ្យឃើញការពិតនឹងចឹងឯងចឹងតាំងពីចុងសក់ចុងមកដល់បាតជើងវិបាតជើងឡើងមកនឹងឯងឲ្យឃើញថាជាស្អីខ្លួនយើងនឹងមុតទៅចេញឈាមនឹងណាមិនចេញយើងឯណានឹងឯងផ្ដាសាយនឹងហូរទឹកមាត់ទឹកសបោនឹងមិនហូរចេញយើងឯណាសក់នឹងរោមនឹងណាវាចោតថ្មិញស្បែកនឹងណានឹងឯងវាអត់មានជាអត្តាទេសត្វតែបតវ័យធាតអបោធាតតេជោធាតវិយោធាតនឹងដោយរូបកម្មដ្ឋាននឹងចតធាតវិវត្តឋានៈរហូតសម្រាប់កាយានុបស្សនាតេបឋានទៅកំណត់អរូបដែលអាស្រ័យនឹងវត្ថុរូបទៅគ្រាន់តែជាធម្មជាតិឃើញនឹងធម្មជាតិឮនឹងដាប់ធัวនឹងឃើញនឹងឮនឹងសន្និមត់ថាអាត្មាអញនឹងគឺវត្តសង្សារនឹងជាតំណនៃសង្ខារធัวសត្វនឹងឯងចឹងនឹងគឺរូតរះរឿយរឿយអបរំឲ្យបានដឹងទៅតាមទីក្តីពិតនឹងវាអត់ចាំបាច់យកមកធ្វើជាតួខ្លួនយើងទេនឹងឯងហើយក៏និមន្តគង់នៅជើញនៅជាសពដោយអំណាចនៃប្រកម្មឋាននឹងឯងចឹងសូមអនុមោទនីបានតែសូមអនុញ្ញាតក្រាបថ្វាយបង្គំនមស្ការចំពោះគុណព្រះត្រៃរតដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំនមស្ការចំពោះកណាគុណចាស់គ្រប់ព្រះអង្គទីគ្រប់ស្ការៈមានព្រះអង្គព្រះបញ្ញាបច្ចោតាព្រះសន្តចិត្តាគុណចាស់គ្រប់ព្រះអង្គទាំងដោយសេចក្តីគោរពកោតក្រែងសូមក្រាបថ្វាយបង្គំដោយសេចក្តីគោរពពុទ្ធគ្រូកម្មិតដែលលោកមានគុណឧបការៈមានការព្យាយាមណាលោកគ្រូលើកឡើងបាញ់មិញក៏នឹករលឹកដល់ទៅព្រះអង្គព្រះដែលមានប្រភេទដែលព្រះអង្គទ្រង់ព្យាយាមព្រះអង្គទ្រង់សំដែងយ៉ាងណាព្រះអង្គទ្រង់ធ្វើយ៉ាងនោះណាមិនមែនបញ្ញត្តិសិក្ខាបទឲ្យសាវកឆានបាយព
្រឹកថ្ងៃត្រង់ទៅព្រះអង្គល្ងាចយប់ទៅកាទៀវទៅអីពោះកោទឹកផុកទៅយ៉ាងម៉េចអីគ្រឹកកក្រែងអីទៅអត់ទេព្រះអង្គអបបាហារੰងអាឡូលុបាំងព្រះអង្គមិនលេះលោះនៅក្នុងអាហារនោះទេព្រះអង្គជាមនុស្សព្រះអង្គទ្រង់ព្យាយាមធ្វើទុក្ករកិរិយាអស់ចិត្ត6ព្រះភាសាទៀតព្រះអង្គចេញពីសក្យតកូលជាស្ដេចផែនដីធ្វើដំណើរមកសោយសាច់ដែលរុំផ្លូវអីក៏មានទៅណាព្រះអង្គទ្រង់ធ្វើទុក្ករកិរិយាធ្វើឲ្យយើងគឺថាស្ងើចសរសើរនឹងគុណព្រះអង្គហើយក៏ដែលលើកឡើងនេះនឹកឃើញលោកគ្រូទេទេណាលោកគ្រូខំប្រឹងប្រែងព្យាយាមទន្ទិញព្រះគាថាចាំឲ្យបញ្យលទៀតបញ្យលនៅក្នុងគាថាចុងក្រោយនេះដែលល្ងាចមិញហ្នឹងគឺថាស្ដាប់លោកគ្រូឲ្យចាំដែរទៅណាព្រោះលោកគ្រូបញ្យលអត់អន់អស់ហើយបញ្យលតាំងពី1 1 1 1ថែមយ៉ាងម៉េចយ៉ាងម៉េចហើយលោកគ្រូបញ្យលនឹងបញ្យលមិនបានមើលបីដកទេមិនបានមើលអាយភិតទេបើលោកគ្រូបញ្យលមើលអាយភិតហើយបញ្យលមកខ្ញុំក៏អត់មានពេលនឹងទេព្រោះលោកគ្រូមើលដែរណាមើលអាយភិតដល់លោកគ្រូអត់មើលកំឡុងចិត្តនោះវាដូចជារុញឲ្យទន្ទិញហ្មងរុញឲ្យថាប្រឹងប្រែងតាមអញ្ចឹងមកអញ្ចឹងបានន័យថាទន្ទិញទៅវាឆាប់ចាំដែរហើយបើមិនត្រឡប់ទន្ទិញទេខូចយ៉ាងខូច memory មែនតើខូច memory ព្រោះអត់ត្រឡប់បន្តិចដល់មើលអធិកថាមើលអីមើលតាម IPS អីក៏ IPS អាមកាថាពីរគេថាក៏ IPS ដល់យូរទៅចាប់ដើមបន្តិចអត់ចាំទេសាកមើលអត់ចាំទេគឺមិនចាំអញ្ចឹងមកព្រោះអត់ធ្លាប់ត្រឡប់តល់ត្រឡប់បន្តិចដោយបងឡាំធានក៏ត្រឡប់បន្តិចទិញតែប្រឋានទិញដល់ចាំទាំងអស់អញ្ចឹងទៅវារុញមួយទៅមួយហ្នឹងគឺអរគុណលោកគ្រូជាម្ចាស់យ៉ាងក្រៃលែងដែលលោកគ្រូប្រឹងប្រែងព្យាយាមផងបញ្យលផងវាថាធ្វើជាគំរូជាឧត្តមអដាមសប្បរោះនឹងមិនខុសទេម្ចាស់បញ្ញាដាក់ឈ្មោះនឹងគឺថាអស់ចាក្រៃលែងហើយអគ្គបណ្ឌិតនឹងតែណាអរប្រគុណលោកគ្រូដែលធ្វើឲ្យកម្លាំងចិត្តខ្ញុំបាននឹងប្រឹងប្រែងនឹងសូមក្រាបថ្វាយបង្គំលោកគ្រូធម្មបណ្ឌិតឲ្យសេចក្តីគោរពលោកគ្រូគ្រប់លោកគ្រូធម្មចារ្យហើយចំណើលលោកគ្រូធម្មចារ្យអិមរាយាលោកគ្រូសាមរតនៈជាដើមចឹងណាអរគុណប្រហែលថ្ងៃនឹងលោកគ្រូសាមរតនៈកាទេរហូតបើនៅនឹងប្រហែលកន្លះខែនឹងណាអត់មានពេលទៀតណាតែកាន់ជើញទៅអំប្រុសអីទៅថារាល់ថ្ងៃទៅព្រឹកប្រហត់អីទៅយើងធូបហើយយើងមកធ្វើការងារវិញទៅនឹងក៏សូមគោរពញាតិញោមពុទ្ធបរិស័ទទាំងអស់លើជាបញ្ហាមួយដោយឧបាសិកានិតលីវ៉ាន់ទាំងកញ្ញាហើយកូនខ្ញុំនឹងឯងមានចម្ងល់នៅក្នុងបញ្ហាហេមវតយៈដែលបានសរសើរគុណព្រះដំណាប្រភិយបតបអំពីដោះស្រាយបញ្ហាសួរសាកសួរចំពោះសាតាគិរិយៈដែលជាសម្លាញ់តាំងពីជាតិណាមុនមកតាំងពីសម័យព្រះកស្សបៈទស្សពលសម្លាញ់ដល់ទៅជាយៈហ្នឹងក៏សម្លាញ់ទៀតចុះអស់ជីវិតទៅទៅជាយៈហ្នឹងឯងតែមិនជាតិទី2ហ្នឹងទេទៅយូរដែរណាតាំងពីជំនាន់ព្រះកស្សបៈទស្សពលមកហើយនៅទេវតាហ្នឹងនៅណាហើយនៅនៅហ្នឹងខ្ញុំចេះពិចារណាដែរបើនិយាយពីអន្តរកម្មនិយាយពីមនុស្សអាយុមកសង្ខ័យហើយឡើងមកវិញបានព្រះតមិវភាសមណៈកោដមបរមគ្រូត្រាស់ដឹងប្រអិននឹងមិនដឹងប្រមាណកោតប្រអិនឯងគាត់ណចុតតិប្រសិទ្ធិហើយសាតាគិរិយៈនឹងហេមវតយៈនឹងសង្ស័យចុតតិប្រសិទ្ធិចុតតិប្រសិទ្ធិនៅនឹងយៈរហូតទៅនឹងឯងតាមមើលព្រោះកំណើតនឹងវាត្រូវយូរតែព្រោះទេវតានៅចាតំនឹងបានអាយុតែ9លានឆ្នាំមនុស្សឯងហើយចុះមនុស្សយើងអនុមកសង្ខ័យយើងខៃចុះខៃឡើងទៀតនោះអញ្ចឹងទៅគឺថាដំណើរឲ្យសម្រាប់ព្រះអង្គត្រាស់ដឹងគឺថាមួយចន្លោះនៃអន្តរកម្មហ្នឹងឯងអន្តរកម្មទី12អញ្ចឹងទៅបន្តបន្តមកប៉ុណ្ណឹងការគិតទេណា
គណៈការគិតអីបើថាមិនដឹងថាយ៉ាងម៉េចទៀតនៅលើគុណចាស់សន្តចិត្តតើបកែគិតហ្នឹងទៅណាគិតលេខអតៈអីបោកទៅអីទៅគឺតើដកចេញដកចូលតើយ៉ាងម៉េចដែរអញ្ចឹងគឺនៅក្នុងបញ្ហាដែលសាកសួរហ្នឹងសាកសួរត្រង់ប្រកាសថាដែលពលសរសើរគុណព្រះអង្គនេះសម្បណ្ណំមុនិណោចិត្តាំងកម្មាណំជាប្រធានអ្នកចាក់វិជាចរណៈសម្បណ្ណំហន្តៈបាសាមៈកោតមង្គមកយើងព្រះដ៏មានប្រភេទមានប្រតីចិត្តនឹងមានប្រតីបរិបោសម្បណ្ណំបរិបោព្រះមុនីមានទឹកប្រតីបរិបោបរិបោដោយអីគឺថាបរិបោដោយកម្មផងបរិបោដោយកន្លងនៃពាក្យនឹងផងកន្លងនៃពាក្យពោលភ្ជាក់ភ្ជាក់នឹងពាក្យនឹងហើយនៅបឋេនអ្នកបឋៈនឹងផ្លូវទៅនឹងពាក្យពោលកន្លងនៃពាក្យពោលនឹងហើយព្រះអង្គនឹងគឺថាដល់ព្រមដៃវិជានឹងចរណៈរបស់យើងធ្វើដំណើរទៅថ្វាយបង្គំកលព្រះអង្គអញ្ចឹងក្នុងសំណួរនឹងសួរថាតើនៅក្នុងពាក្យថាកម្មាណੰងនៅភ្ជាក់បឋេនអ្នកចៈនេះបាននេះកន្លងនៃពាក្យពោលនឹងមានន័យថាម៉េចហើយកម្មាណੰងតើមានន័យថាម៉េចព្រោះដល់ឆែកមើលអធិកថាទៅអត់តបយល់បងណាដល់អត់បយល់ចឹងទៅឆ្ងល់កន្លែងហ្នឹងអញ្ចឹងក៏សូមរំជួយលោកគ្រូជាម្ចាស់អនុគ្រោះចឹងណាក្នុងកណ្ដាលនៃពាក្យពោលហ្នឹងបានដល់អីហើយក្នុងកម្មាណੰងហ្នឹងបានដល់អីដែលថាបរិបោហ្នឹងចឹងសូមអនុគ្រោះចឹងណាតើណានៅកន្លែងហ្នឹងមាន3គាថាប៉ុន្តែក្នុងដីដកហ្នឹងលោកយកតែមួយមកប៉ុណ្ណាមានលេខចូលណាប៉ុន្តែបលិយថាថាមាន2គាថាទៀតករណីដោបាទទី4ទេប៉ុណ្ណាឯក្នុងដីដកលោកយកត្រង់ហន្តៈបាសាមៈកោតមង្គហ្នឹងតែខាងដើមមានសម្បណ្ណំមុនិណោចិត្តាំងណាសម្បណ្ណំមុនិណោចិត្តាំងហើយអីទៀតណាមុននឹងកម្មណាអាហ្នឹងហើយហ្នឹងហើយអត់មានអីទៀតទេចាប់ផ្ដើមកម្មណាហ្នឹងមកបានមានកម្មណាភ្យាបតថេនចៈហ្នឹងហើយមានចៈនៅក្រោយនៃកម្មណាណាភ្យាបតថេនចៈចាបតថេនគឺកន្លងនៃពាក្យប៉ុណ្ណាហ្នឹងគឺសំដៅយកវាចាដែលហេមវតយៈបានទូលសួរបានសាកសួរសាតាគរីជៈរួចហើយហ្នឹងណានៅក្នុងចំណុចទី1សួរអំពីរឿងមហាប្រតីអីហ្នឹងណាមហាប្រតីហ្នឹងគឺត្រង់ដែលថាការតម្កល់ណាណាកច្ចៈមេណោសុបនិហេតោហ្នឹងឯងអាហ្នឹងគឺសួរពីប្រតីដែលតម្កល់សពភូតេសុតាតិណោហើយកច្ចៈអធិអនិធេចៈសង្កសៈវសីកតាហ្នឹងហើយសំណួរទី2នៅនេះកម្មុណាគឺនៅត្រង់ដែលសាកសួរអំពីកច្ចៈត
អតិញ្ញាណេតិយតេកច្ចេបាណេសោសញ្ញតោកច្ចេអារាបមាទមហាកច្ចេឈាណងអ្នករញ្ញតេហ្នឹងគឺសួរអំពីកាយកម្មហើយសេចក្តីមិនប្រមាទហើយនឹងការមិនសាបសូន្យឈាតហ្នឹងដល់ទៅទី3ហ្នឹងសួរឯនេះសួរអំពីវាចាហ្នឹងឯងកច្ចេមុសាអ្នកភនតេកច្ចេអ្នកខេណៈភ្យាបថាខេណៈវេភូតយ៉ាងនេហកច្ចេសំផាំងអ្នកភាសតេហ្នឹងអ្នកភាសសិណាភាសសិភាសតេហ្នឹងឯងអានោះអ្នកភនតេណាកច្ចេមុសាអ្នកភនតេអានេះកច្ចេសំផាំងអ្នកភាសតេហ្នឹងឯងអានឹងគឺក្រន្តែហេមវតយៈនឹងសាក់សួររួចទៅបានស្ដាប់ទៅហើយត្រឡប់មកអនុមោទនីអនុមោទនីនៅកន្លងនៃវាចារបស់ព្រះអង្គនឹងគឺប្រព្រឹត្តទៅដោយអត់មានពលពាកកុហកអត់មានពលពាកប្រសវាចារអត់មានពលពាកញុះញង់អត់មានពលពាកអត់ប្រយោជន៍ទេណាមេតាអត្ថង្គមេតាអត្ថង្គចៈភាសសិភាសតិគឺព្រះអង្គភាសតិហ្នឹងគឺពលនៅពាកដែលមានប្រយោជន៍ប្រកបដោយបញ្ញាហ្នឹងឯងហ្នឹងគឺកន្លងពាកហ្នឹងគឺកន្លងពាកដែលហេមវតយៈហ្នឹងបានសរសើរហ្នឹងហើយបន្តមកត្រង់ដែលថាមើលនៅក្នុងគាថាអនុមោទនីហ្នឹងមាន3គាថាហ្នឹងកណាវិជាចរណៈសម្បណ្ណងបាទទី3ណាហ្នឹងឯងហើយណែត្រង់ដែរបាទទី4នេះគឺធម្មតោនាងប្រសੰសសិហ្នឹងឯងហ្នឹងមកគាថាឯណាដល់គាថាក្រោយមកដូចគ្នាអញ្ចឹងសម្បណ្ណងមុនីណោចិត្តੰកម្មមុនាភិបតេនចៈវិជាចរណៈសម្បណ្ណងធម្មតោអនុមោទសិណាមានប្រសੰសសិនោះសរសើរហ្នឹងឯងការដែលសរសើរចំពោះព្រះដ៏មានទុភិហ្នឹងគឺជាការសរសើរប្រកបទៅដោយធម៌នេះសរសើរព្រះអង្គឲ្យអនុមោទនីអនុមោគាថាទី2គឺអនុមោអនុមោទសិធម្មតោអនុមោទសិហ្នឹងឯងហើយដល់បាទទី3នេះហ្នឹងបានរបួលគ្នាទៅរបួលគ្នាទៅគឺហន្តបសាមកោតមាំងហ្នឹងយើងទៅឃើញទៅគាល់ព្រះគោដំដែលចម្រើនហ្នឹងអញ្ចឹងគឺនៅក្នុងបញ្ហាដែលថាជាគាថាដែលអនុមោទនីដែលសរសើរនៅគុណរបស់ព្រះអង្គដែលប្រកបទៅដោយគុណធម៌នឹងឯងប៉ុណ្ណាហើយនឹងប្របួលគ្នាទៅកល់ព្រះអង្គហ្នឹងសើរើត្រឡប់មកអំពីសំណួរដែលបានសាកសួរហើយបានទទួលចម្លើយអំពីសាតាគរិយៈហ្នឹងហើយមេត្តារបស់ព្រះសោណៈហ្នឹងក៏សម្រេចសោតាបត្តផលទៅហ្នឹងឯងប៉ុណ្្នឹងឯងណា
នឹងឯងប៉ុណ្ណឹងឯងបាទសាធុទេគណៈសូមមកការថ្វាយបង្គំពីព្រោះប្រជុំ3នៃព្រះត្រៃរតន៍រាជរតនៈដល់ដងដំសើគង់ខ្ពស់លើកលោកសូមមកការថ្វាយបង្គំចំពោះកណ្ដាលចាស់សង្ឃគ្រូព្រះអង្គចាស់គ្រូព្រះមហាថេរៈឌីហបុតោចាស់គ្រូព្រះថេរៈចុលៈព្រះធម្មោចាស់គ្រូព្រះថេរៈរតនសារោបັດភៈយោទិពធិចាស់គ្រូព្រះសន្តចតោនៅគុណចាស់គ្រប់ព្រះអង្គទាំងអស់ដែលគោរពកោតក្រែងសូមសេចក្តីអនុញ្ញាតដើម្បីបានកាសរតនីសាក់សួរបញ្ហាវធរសូមគោរពថ្វាយបង្គំដល់លោកគ្រូគណៈបណ្ឌិតជាម្ចាស់នៅដែលគោរពកោតក្រែងលោកគ្រូធម្មបណ្ឌិតលោកគ្រូបងនៅដែលគោរពកោតក្រែងសូមគោរពដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាមានបងបាសសំរតនៈអង្គប្រុសលោកមេឡាំធានជាដើមទាំងសូមអនុញ្ញាតលើកបញ្ហាគុណចាស់សាក់សួរលោកគ្រូជួយបញ្ចុលក្នុងមហាវិបស្សនា18ចាប់ពីអនិច្ចានុបស្សនាដល់វិវត្តានុបស្សនាទាំងអស់ហើយឧបស្សនាតែការចម្រើនភាវនាថារូបមិនទៀងវិញ្ញាណមិនទៀងដូច្នេះជានិច្ចអាចកើតបញ្ញាក្នុងមហាវិបស្សនាតាមលំដាប់នេះដែរឬទេតើអនិច្ចានុបស្សនាដែលឃើញដោយបញ្ញាពិតនោះយ៉ាងដូចម្ដេចសូមលោកគ្រូជួយបញ្យល់ដោយសេចក្តីអនុគ្រោះដើម្បីបានបញ្ញាដឹងវិបស្សនា18ហ្នឹងវាជារាប់ឈ្មោះអីចឹងទៅបានសំខាន់សូមគុណចាស់អនុគ្រោះដូចថាលើក1អីចឹងមកនេះឯតាខាងក្រោមនេះដូចលើក1ហ្នឹងហើយឲ្យតាមនៃការអប់រំចម្រើនណាវិបស្សនាហ្នឹងគឺដែលយើងគ្រាន់តែណាគិតទៅនៅក្នុងបញ្ញខណ្ឌហ្នឹងថាមិនទៀងណាជារឿយរឿយហ្នឹងអាហ្នឹងវាជាចំណែកនៃយោនិសោមនសិការៈទាំងព្រោះដែលត្រូវផ្ដើមយល់ដឹងនៅក្នុងបញ្ញខណ្ឌមិនទៀងនេះវាត្រូវបានឃើញអំពីលក្ខណៈដែលហៅថាជាវិសេសលក្ខណៈនៃបញ្ញខណ្ឌឬក៏ថានាមរូបនឹងជាមុនសិនព្រោះនៅក្នុងនាមរូបនឹងឬក៏បញ្ញខណ្ឌនឹងមានលក្ខណៈពីរយ៉ាងដែលគួរដល់ការកំណត់ដឹងឬក៏គួរដល់ការសិក្សានឹងគឺមួយគេហៅថាវិសេសលក្ខណៈគឺលក្ខណៈពិសេសចំពោះខ្លួនគឺខ្លួននាមរូបនឹងឯងហើយមួយទៀតគឺសាមញ្ញលក្ខណៈគណៈដែលជាលក្ខណៈ
មិនទៀងជាទុកជាអនត្តាហ្នឹងអញ្ចឹងដើម្បីបានទៅយល់នៅក្នុងលក្ខណៈមិនទៀងជាទុកជាអនត្តាហ្នឹងវាត្រូវតែបានស្គាល់ថាអ្វីដែលមិនទៀងហ្នឹងគឺណាហ្នឹងហើយហើយអ្វីដែលមិនទៀងហ្នឹងគឺជានាមរូបណាដែលត្រូវបានដឹងដោយវិសេសៈលក្ខណៈហ្នឹងហើយជាមួយគ្នានឹងការដែលប្រកាសឡើងនៅនាមរូបហ្នឹងគឺណាដែលបច្ចតលក្ខណៈហ្នឹងក៏បានដែរគឺលក្ខណៈដែលប្រកាសឡើងនៃនាមរូបទីហោថាដូចជានៅក្នុងការដែលយើងសម្លឹងមើលគ្នាអញ្ចឹងគឺណានៅក្នុងចំណោមមនុស្សច្រើនណាមានបព្វជិតមានគ្រហស្ថឧបាសកឧបាសិកាហ្នឹងដែលយើងមើលឃើញហ្នឹងគឺថាម្នាក់ម្នាក់ហ្នឹងគឺមិនច្រឡំគ្នាទេហ្នឹងហើយអ្វីត្បិតទេថាដូចជាណាកណ្ណានចាស់ណាក្រងឬសម្ពុតកាសាយៈដូចដូចណាគ្នាអីចឹងជាដើមប៉ុន្តែគឺថាអង្គនីមួយនីមួយហ្នឹងគឺមិនច្រឡំគ្នាទេឬក៏ថាឧបាសកឧបាសិកាដែលមានសម្លៀកបំពាក់ជាឧបាសកឬក៏ឧបាសិកាហ្នឹងហើយក៏មិនច្រឡំគ្នាទៅណាហើយដែលថាមិនច្រឡំគ្នាហ្នឹងដោយសារអីហ្នឹងយើងគួរគិតអញ្ចឹងណាគឺវាតកតងជាមួយនឹងលក្ខណៈណាផ្សេងផ្សេងគ្នាហ្នឹងហើយអង្គខ្លះទៅក៏មានទម្រង់ពភៈនឹងត្រវែងទៅអង្គខ្លះក៏មានទម្រង់ពភៈមូលអីចឹងទៅហ្នឹងហើយវាមានលក្ខណៈនឹងផ្សេងផ្សេងគ្នាអញ្ចឹងបានធ្វើឲ្យមានការនឹងមិនច្រឡំគ្នាប៉ុន្តែយ៉ាងណាគឺថានាមរូបនឹងវាមានលក្ខណៈរបស់ខ្លួនគេហៅថាវិសេសលក្ខណៈលក្ខណៈប្រចាំរបស់ខ្លួននឹងគឺផ្សេងផ្សេងគ្នារូបនឹងវាមានលក្ខណៈផ្សេងទៅនាមមានលក្ខណៈផ្សេងទៅហើយសូម្បីតែរូបដែលយើងបានសិក្សាចាំមកអីហ្នឹងរូប28វាមានលក្ខណៈផ្សេងផ្សេងគ្នាដែរគណាដូចជាមហាគូតរូប4អញ្ចឹងវាមានលក្ខណៈផ្សេងគ្នាទើបបានដឹងថានេះជាបតវៃធាតនេះជាអបោធាតនេះជាតេជោធាតនេះជាវាយោធាតវាមានលក្ខណៈជាបច្ចតៈលក្ខណៈលក្ខណៈដែលប្រកាសឲ្យដឹងណានៅសភាពផ្សេងផ្សេងគ្នានឹងនាមក៏ដូចគ្នាទៅគុណាវិញ្ញាណមានលក្ខណៈផ្សេងទៅណាថ្មីត្បិតតែថាជានាមធម៌ដឹងនៅអារម្មណ៍ដូចគ្នាប៉ុន្តែវាមានសភាពផ្សេងចេតសិកណាមានលក្ខណៈផ្សេងផ្សេងតើតើយើងដឹងថានាមធម៌និងរូបធម៌ដែលប្រកាសឡើងនៅលក្ខណៈហ្នឹងវាមានសភាពផ្សេងផ្សេងណាប្រះចាអំពីការសម្គាល់ខុសថាជាសត្វថាជាបុគ្គលហើយបានបញ្ញានឹងឯងចាប់ផ្ដើមចម្រើនណាចូលទៅដល់ការកំណត់ដឹងគណានៅក្នុងសភាពមិនទៀងជាទុក្ខជាអនត្តាហ្នឹងឯងហ្នឹងអញ្ចឹងហើយសួរថាតើដឹងយ៉ាងម៉េចណាក្នុងសភាពមិនទៀងនៃនាមរូបហ្នឹងអាហ្នឹងយើងគ្រាន់តែបានពោលប្រាប់គ្នាទៅគឺតាមពុទ្ធិទៅតាម
និយាយនឹងឯងទេត្រង់ថាឲ្យជាក់ច្បាស់ហ្នឹងតើតែខ្លួនឯងទេហើយតែថាសុភាពមិនទៀងអីហ្នឹងគឺបានន័យថាមកពីរបស់ហ្នឹងវាមិនមានត្រឡប់ជាមានមានហើយក៏ត្រឡប់ជាមិនមានវិញអញ្ចឹងវាឃើញសុភាពនៃសង្ខារធម៌នាមធម៌រូបធម៌ដែលកើតឡើងណាព្រោះអាស្រ័យបច្ច័យហើយវាត្រូវរលត់ទៅវិញគណាតាន់ពេលអញ្ចឹងទៅអត់មានឋិតនៅទីណាអត់មានតាំងនៅទីណាទេសូម្បីតែមិនទាន់កើតក៏មិនមានហ្នឹងហើយអ្វីដែលមិនមានហ្នឹងគឺមកពីមិនមានការកើតហ្នឹងឯងហ្នឹងហើយមិនមែនថាមិនមានហើយកើតនៅទីណាទេប្រៀបដូចជាថាសំឡេងស្គរអញ្ចឹងហ្នឹងហើយដែលយើងមិនទាន់យកលំទៅទូងស្គរសំឡេងហ្នឹងវាអត់មាននៅក្នុងស្គរទេវាអត់មាននៅក្នុងទីណាមួយទេប៉ុន្តែដល់ទៅពេលបច្ច័យហ្នឹងតតែងឡើងបានន័យថាយកកលំហ្នឹងទៅគោះស្គរទៅបានសំឡេងវាផ្ដើមឮឡើងជាមួយគ្នានឹងការឮហ្នឹងឯងហៅថាការកើតឡើងហើយកើតឡើងហើយវាអត់មានតាំងនៅឋិតនៅអីទៅទេវាត្រូវតែរលត់ទៅវិនិច្ឆ័យទៅវិញជាធម្មតាបានឃើញលក្ខណៈនៃសភាពមិនទៀងរបស់នាមរូបហ្នឹងអានឹងអញ្ចឹងនៅក្នុងន័យថាវត្ថុនេះមិនមានប៉ុន្តែមានមានហើយត្រឡប់ជាមិនមានវិញអានឹងបញ្ញាគឺត្រូវកំណត់ទៅតាមសភាពនៃសង្ខារធម៌ដែលត្រូវកើតឡើងយ៉ាងនេះទើបឈ្មោះថាអនិច្ចានុបស្សនាព្រោះនៅក្នុងន័យហ្នឹងគម្ពីរវិសុទ្ធិមគ្គលោកលើកឡើងដែរតកតងជាមួយនឹងអនិច្ចំហ្នឹងអនិច្ចាហ្នឹងគឺអនិច្ចំនឹងផងណាអនិច្ចានុបស្សនាផងអនិច្ចានុបស្សីផងគឺណាហើយអនិច្ចំហ្នឹងគឺសំដៅដល់នាមរូបដែលមិនទៀងហ្នឹងជាតួនាមរូបហ្នឹងហ្នឹងហើយហើយដល់តអនិច្ចានុបស្សនាគឺជាបញ្ញាដែលកំណត់ដឹងនៅសភាពមិនទៀងរបស់នាមរូបហើយដល់អនិច្ចានុបស្សីអាហ្នឹងគឺបុគ្គលដែលអប់រំចម្រើននៅញាណនឹងបានដឹងថានាមរូបនឹងមិនទៀងអញ្ចឹងវាលក្ខណៈ3ទៅតាមការបញ្យលរបស់គម្ពីរវិសុទ្ធិមគ្គប៉ុន្តែហើយហូហែអីទៅអត់បានប្រកេនទេទៀតណាអនុគ្រោះផងពួកបញ្ញាពួកយើងនិយាយដល់ទឹកមហាវិបស្សនា18ហ្នឹងពួកគ្រាន់បានតែរាប់ឈ្មោះនោះណែប៉ុណ្្នឹងឯងហើយសូមអធិស្ឋានវិគុណចាស់ខ្ញុំណាចូលរួមប៉ុណ្្នឹងខ្វះខាតអីយ៉ាងណាក៏មានអង្គធម្មសាកាឆាមេត្តាអធិប្បាយសួរតាមលំដាប់នេះអាចតាមលំដាប់ឬក៏មួយមួយណាបានដែរអត់ទេត្រូវតែតាមលំដាប់ហើយព្រោះតាំងពីអនិច្ចាអនិច្ចាឧបាសនារហូតដល់វិវត្តដល់ឧបាសនាហ្នឹងហើយវាគ្រាន់តែថានៅក្នុងន័យហ្នឹងតាមដែលធ្លាប់ចាំមកគឺញៀនខ្លះតែមួយអញ្ចឹងទៅហ្នឹងហើយដូចជាភង្គញាណភ័យញាណអាទីនវញ្ញាណឯហ្នឹងដែលយើងសិក្សានៅក្នុងវិបស្សនា16ណាអាហ្នឹងគឺរាប់ចូលទៅដូចជានៅក្នុងនៃបដិនិស្សគីអីចឹងទៅវិបស្សនាហ្នឹងឃើញលោករាប់ចូលទៅខ្លះតាមចាំហ្នឹងប៉ុន្តែភ្លេចច្រើនតាំងយកឯកបងចូលរួមខែមយ៉ាងណាក៏សូមព្រមជើងសូមអនុមោទនាចូលរួមមិនវែងឆ្ងាយទេក៏ថានៅក្នុងអនិច្ចានុបស្សនា
អប់រំចម្រើនទៅទៅលះបង់នៅនិច្ចសញ្ញាសញ្ញាអង្គទីណាហើយទុក្ខានុបស្សនាចម្រើនទៅក៏លះបង់នៅសុខសញ្ញាអនត្តានុបស្សនាចម្រើនទៅក៏លះបង់នៅអត្តសញ្ញាអត្តសញ្ញังបច្ចតិនឹងអញ្ចឹងក្នុងដំណើរដែលអប់រំចម្រើននៅវិបស្សនាមហាវិបស្សនាហ្នឹងអញ្ចឹងហើយមិនតែដូចថាឡើយចម្រើនអនិច្ចានុបស្សនាចម្រើនតែមួយហ្នឹងក៏វិបស្សនានេះអនៅក្នុងមហាវិបស្សនា18ហ្នឹងវាមិនមែនជាតាមលំដាប់នៃនាមរូបបរិឆេទញ្ញាណបច្ចយបរិខញ្ញាណហ្នឹងទេមិនអញ្ចឹងវាមិនមែនទៅតាមលំដាប់នៃវិបស្សនា9ឬក៏ថាយើងថាតាមលំដាប់16ហ្នឹងណាមិនមែនអញ្ចឹងទេនេះគឺថាមួយណាដូចជាថាឃើញមិនទៀងធ្ងន់នឹងមិនទៀងហ្មងវៃអត់ទៀងតតទេគឺថាវាអត់ប្រកបជាមានដូចជាមិនមានណាលោកប្រាប់ថាចម្រើនចំនួនអនិមិត្តតាដូចគ្នាអនិមិត្តតអនិមិត្តអនិមិត្តមួយដូចគ្នានឹងអនិមិត្តានុបស្សនាគឺអនិច្ចានុបស្សនាហ្នឹងអបនេតានុបស្សនាគឺទុក្ខានុបស្សនាហ្នឹងហើយសញ្ញតានុបស្សនាក៏គឺអនត្តានុបស្សនាហ្នឹងនេះវាតាមលំដាប់ហ្នឹងហើយដែលយើងសិក្សាមកច្រើនតែអនុបស្សនា7ណាអនិច្ចានុបស្សនាទុក្ខានុបស្សនាអនត្តានុបស្សនាបានវាចូលនិព្វិតិវិរិយគេនិរោធិបដិនិស្សគីហ្នឹងណាដោយលោកគ្រូថាគាត់បានរាប់ហ្នឹងឯងរាប់បាន8 10ហ្នឹងមិនអីទេណាប៉ុន្តែការអប់រំហ្នឹងគឺថាមិនចាំបាច់ទៅតាមលំដាប់ទេនេះលោកថាអាចកើតបញ្ញាក្នុងមហាវិបស្សនាតាមលំដាប់នេះដែរឬទេគឺមួយណាក៏បានដែរតែមួយណានៅក្នុងហ្នឹងទៅឲ្យឃើញថាវាហើយមួយហ្នឹងក៏សភាពថាអញ្ចឹងចាំបាច់មកមូលហ្នឹងទាំងរូបទាំងនាមធម៌ហ្នឹងតោះលោកគ្រប់គ្រាន់មួយណាក៏បានដែរបើថាលើដីដោយលោកគ្រូអេមរយាគាត់ថាបណ្ឌិតដីអាបណ្ឌិតដីហ្នឹងបណ្ឌិតហ្នឹងបានឲ្យឃើញដីច្បាស់តាមសេចក្តីពិតបណ្ឌិតទឹកបណ្ឌិតអីហ្នឹងបណ្ឌិតរូបអីមួយទៅឃើញច្បាស់ថាមិនទៀងអាហ្នឹងឃើញច្បាស់ដោយមួយហ្នឹងទៅណាមួយហ្នឹងគឺអាចសម្រេចហើយតែណាឲ្យតែតាមលំដាប់នៃការអប់រំនេះក៏ចូលរួមប៉ុណ្ណឹងខ្វះខាតយ៉ាងណាក៏មានលោកគ្រូជាទេពតីណាយើងសូមអរគុណសូមអរគុណណាស្វាគមន៍គុំពុទ្ធរតនត្រ័យហើយស្រីគ្រប់កោតក្រែវរមស្រីរកធាតពោធិព្រឹកសូមថ្វាយបង្គំចំពោះសង្ឃធិរៈគ្រប់ព្រះអង្គទាំងអស់ដែលបាននិមន្តមកក្នុងទីនេះក្តីដែលគង់នៅក្នុងទីឆ្ងាយចិត្តគ្រប់ព្រះអង្គមានម្ចាស់គ្រូឌីហមុតតោម្ចាស់គ្រូចលវរៈធម្មោសេចក្តីរាប់អានចំពោះគ្រូសន្តិចិត្តតោគ្រូចារិកាវត្តថ្នោតជុំគ្រូចារិកាវត្តមហាបកនកតជាដើមគ្រប់ព្រះអង្គហើយចម្រើនពរលោកគ្រូកិបណ្ឌិតគ្រូធម្មបណ្ឌិតលោកគ្រូធម្មវិជាជុំចំណិតគ្រូណាធម្មវិជាហើយចម្រើនអំប្រុសបាស័កសោមរតនៈពុទ្ធបរិស័ទញាតិញោមទាំងអស់ត្រេកអរអនុមោទនីបុណ្យកុសលរបស់ព្រះសង្ឃពុទ្ធបរិស័ទមានលោកគ្រូជាដើមក្នុងកិច្ចការងារធម្មទាននិងមិសទានដែលបានប្រព្រឹត្តមកជារឿយរឿយហើយនឹងសូមសេចក្តីអនុញ្ញាតដើម្បីបានសាកសួរនៅបញ្ហាខ្លះខ្លះដូចជាសេចក្តីដែលលោកគ្រូបាន
ផ្ដើមសម្ដែងមកហើយនឹងលោកគ្រូធម្មចារ្យជំនុំជម្រះដែលបានចូលរួមផងដែរនឹងអាត្មាក៏អានហើយក៏បានជួលទៅមិនជាច្បាស់តាកតងនឹងរឿងថាដែលព្រះអង្គទ្រង់សម្ដែងយ៉ាងណាព្រះអង្គទ្រង់ធ្វើយ៉ាងនឹងព្រះអង្គទ្រង់ធ្វើយ៉ាងណាព្រះអង្គទ្រង់សម្ដែងយ៉ាងនឹងដោយតាកតងនឹងក្នុងការបញ្ញត្តិសិក្ខាបទដូចតាកតងនឹងការបរិភោគនៅខាតនិយៈឬក៏ភោជនិយៈក្នុងវេលាវិកាលអីចឹងក៏ស្ដាប់បានហើយប៉ុន្តែដូចនៅក្នុងសិក្ខាបទផ្សេងទៀតតាកតងនឹងព្រះអង្គហាមិនអោយសាវកសម្ដែងនៅរិទ្ធបដិហាប្រពតាកតងនឹងរឿងព្រះបណ្ឌូលភិរទ្វាជាដែលសម្ដែងរិទ្ធយោបាទក្លឹមច័ន្ទអញ្ចឹងព្រះអង្គបញ្ញត្តិសិក្ខាបទហើយដល់ពេលពួកនិក្រន់ក៏ឮថាព្រះអង្គបញ្ញត្តិសិក្ខាបទព្រះអង្គក៏ធ្វើតាមអញ្ចឹងដែរហើយក៏បានប្រកាសថានឹងសម្ដែងបរិហារជាមួយនឹងព្រះសមណគោតមហើយរឿងរ៉ាវហ្នឹងក៏ព្រះជាបានចូលទៅក្រាបគុំទូលសួរព្រះរាមាភិភាកហើយក៏ព្រះអង្គទ្រង់ត្រាស់សម្ដែងព្រះអង្គបញ្ញត្តិហ្នឹងក៏បញ្ញត្តិចំពោះសាវកហើយព្រះអង្គលើកឧទាហរណ៍ដូចតាកតងនឹងរឿងចំការស្វាយអីដែលព្រះរាជាមានព្រះអង្គហាមតែចំពោះអ្នកដតីនៃព្រះរាជាព្រះអង្គទ្រង់អាចត្រូវការសោយត្រូវការឲ្យអាមាត្យអីអីបេះអីតាមបតីដែលព្រះអង្គត្រូវការព្រះអង្គមិនបានហាមចំពោះព្រះអង្គឯងទេគឺហាមតែចំពោះអ្នកដតីយ៉ាងណាក្នុងការបញ្ញត្តិសិក្ខាបទមិនឲ្យសម្ដែងរិទ្ធបរិហារហ្នឹងក៏ព្រះអង្គហាមតែចំពោះសាវកចំណែកឯព្រះអង្គព្រះអង្គមិនបានហាមចំពោះខ្លួនឯងទេចឹងក្នុងសេចក្តីហ្នឹងយ៉ាងណានេះព្រោះសំដាច់ចិត្តតាស្រ័យហើយសូមអសំកញ្ញាទីហើយព្រះធរៈគ្រប់ណាគ្រប់ព្រះអង្គគ្រប់កិច្ចទាំងពួងដើម្បីណាចូលរួមសន្ទនាព្រះណាធម៌ឬក៏ព្រះវិន័យណារតនតយសវណ្ណទីមីខ្ញុំព្រះអង្គសូមប្រាថ្នាបង្គំណាប្រជុំបីនៃព្រះត្រៃរតដែលជារតនដ៏ឧត្តមប្រសើរគពងពស់នៅលោកដោយសេចក្តីគ្រប់ជ្រះថ្លាសូមប្រាថ្នាបង្គំចំពោះព្រះធរៈណាគ្រប់ព្រះអង្គមានលំចាស់គ្រូចុលវរធម្មោចាស់គ្រូលិហមតោលំចាស់ណារតនសារោលំចាស់បញ្ញាបជោតោជាដើមព្រះសេចក្តីគ្រប់ប្របអានពុះកណាគុណចាស់គ្រប់ព្រះអង្គមានយុធម្មសារោគ្រូចៅអធិការវត្តព្រះមហាគុណកតគ្រូសុខឆ្វេងស្ដាំជាដើមដោយសេចក្តីគ្រប់ប្របអានណាចម្រើនពោដល់គ្រូអក្យបណ្ឌិតណាគ្រូធម្មចារ្យឲ្យចម្រើនគ្រូធម្មចារ្យជុំចំណិតណែចម្រើនពោញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ជួយមកច្រើនណែថ្ងៃនេះមកច្រើនញោមមកខាងណាណែរៀងច្រើនថ្ងៃសៅរ៍ហ្នឹងហើយជុំចម្រើនពោញាតិញោមទាំងអស់អ្នកពោស័ទអ្នកបាត់ដបងអ្នកភ្នំពេញជាដើមហើយក្នុងបញ្ហាលោកម្ចាស់រតនសារោបាន
សាកសួរតទៅជាមួយនឹងការដែលព្រះអង្គត្រាស់សម្ដែងហើយបើព្រះអង្គសម្ដែងយ៉ាងណាគឺព្រះអង្គធ្វើយ៉ាងនឹងណាហើយព្រះអង្គធ្វើយ៉ាងណាក៏ព្រះអង្គត្រាស់យ៉ាងនឹងហ្នឹងគឺពុទ្ធណាពុទ្ធគឺមានការច្បាស់លាស់ក្នុងការត្រាស់សម្ដែងយ៉ាងណាគឺធ្វើយ៉ាងនឹងវាខុសពីយើងណាហ្នឹងហើយអ្នកខ្លះហ្នឹងបានតែថាណាប៉ុន្តែមិនបានធ្វើទៅតាមខ្លួនឯងថាទេហ្នឹងហើយថាទៅរៀងស្រួលក្នុងការពោឬក៏ក្នុងការទូមានព្រៀនបដៅនិតីហ្នឹងគឺថាងាយក្នុងការថាក្នុងការពោហ្នឹងប៉ុន្តែក្នុងការដែលថាធ្វើតាមហ្នឹងគឺលំបាកនៅក្នុងណាព្រះអតកថាបកលបញ្ញត្តិអីហ្នឹងក៏មានសម្ដែងពីមេឃ4យ៉ាងអីនោះណាមេឃខ្លះហ្នឹងបានតែផ្គរឯងប៉ុន្តែអត់ភ្លៀងណាមេឃខ្លះហ្នឹងគឺថាណាភ្លៀងអត់ផ្គរណាអត់មានផ្គរទេដល់ពេលភ្លៀងរាវមកណាហ្នឹងមានចឹងដែរលោកគ្រូហ្នឹងហើយហើយមេឃខ្លះណាមិនមានទាំងភ្លៀងមិនមានទាំងផ្គរណាហើយមួយទៀតគឺថាល្អមែនទែនគឺថាភ្លៀងផងផ្គរផងហ្នឹងញាតិញោមថាចាស់ធរហ្នឹងឯងណាហ្នឹងគឺពីរោះត្រង់ថានៅខ្លះហ្នឹងមេខ្លះបានតែផ្គរប៉ុន្តែអត់ភ្លៀងផ្គរចោលញាតិញោមហ្នឹងខំត្រៀមណាលៀងពីងវិញអីចឹងចាំទទួលទឹកភ្លៀងពេលសរុបមកវាអត់ភ្លៀងចឹងខាតអស់អត់បានអីទេហ្នឹងមានន័យថាក្នុងកម្ពីលោកបញ្ចូលដែរយកតទៅជាមួយអ្នកខ្លះហ្នឹងបានតនិមន្តលោកអីឆាន់ណាថ្ងៃនេះថ្ងៃនោះឧទាហរណ៍ខាន់ស្អែកអីចឹងទៅប្រគេនចាហាន់លោកណាមន្តលោករួចស្រាច់អីចឹងណាព្រោះដល់ថ្ងៃខាន់ស្អែកហ្នឹងដល់ម៉ោងនឹងអត់និមន្តលោកអីទេណាលោកខំត្រៀម10អង្គ20អង្គទៅណាដើម្បីទៅតាមញោមនិមន្តហ្នឹងប៉ុន្តែដល់ថ្ងៃញោមហ្នឹងក៏បាត់ខ្លួនទៅអត់និមន្តលោកអីទេនឹងព្រះអង្គត្រាស់ក្នុងន័យថាបានតែផ្គរណាមានន័យថាផ្គរចោលនិយាយចោលណាបានថាបាននិមន្តលោកទៅឆានអីចឹងទៅពេលដល់ថ្ងៃអត់និមន្តលោកទៅទេណាហ្នឹងនឹកឃើញដល់ចំណុចហ្នឹងមានន័យថាអ្នកខ្លះហ្នឹងបានតែនិយាយថាប៉ុន្តែអត់គោរពក្នុងពាក្យសន្យាអត់គោរពពាក្យសម្ដីទេបានតែថាចោលណាដូចជាមេឃដែលផ្គរចោលអត់ភ្លៀងអញ្ចឹងណាអ្នកខ្លះហ្នឹងបានមេឃខ្លះវាភ្លៀងណាប៉ុន្តែអត់ផ្គរទេអាហ្នឹងគឺថាមានន័យថាដល់ថ្ងៃហ្នឹងនិមន្តលោកហ្មងអត់ប្រាប់លោកពីមុននេះទេណាដៃទៅម្ចាស់កណាមន់10អង្គវិឆ័នស្អែកអត់មានប្រាប់មុននេះទេដល់ថ្ងៃហ្នឹងម៉ោងហ្នឹងនិមន្តលោកទៅជាងលោកបញ្ញោថាអត់មានលោកឲ្យញាតិញោមញោមឯងនេះនិមន្តលោកពីមុនទុកមុនឯងនិមន្តដល់ថ្ងៃនិមន្តជាងលោកមានណាទៅបនគេអស់ហើយហ្នឹងចឹងក៏អត់ទៅហ្នឹងមានន័យថាហ្នឹងបានតែមានន័យថាបានតែភ្លៀងវាអត់ផ្គរណាណាដល់ថ្ងៃនិមន្តលោកទៅលោកគេនិមន្តទៅឆាន់ណៃណៃអស់ហើយចឹងអត់ឲ្យញាតិញោមឯងទេណាណាហ្នឹងមានន័យថាបានលោកនៅក្នុងកម្ពីលោកបញ្ចូលចឹងមានបញ្ចូលចឹងណាបញ្ចូលចង្ហាន់ហ្នឹងជាកណ្ដាលលើកតាមកំពីទេមានទៀតញោមមន់ចឹងលោកបញ្ចូលអញ្ចឹងនិមន្ត
ណាលោកឆាន់ហ្នឹងទៅដល់ថ្ងៃនិមន្តទៅចឹងទៅលោកចែកអង្គនេះទៅប៉ុននេះអង្គនេះទៅប៉ុននោះហើយចឹងអត់មានអីឲ្យញាតិញោមហ្នឹងទេហ្នឹងមានន័យថាបានអត់បាននិយាយមន្តលោកនិមន្តលោកទុកអីទេគឺដល់ថ្ងៃនិមន្តលោកទៅតែម្ដងហ្នឹងក្នុងន័យគម្ពីរហ្នឹងលោកបញ្យលប៉ុន្តែក្នុងន័យយើងនេះយើងអាចនិយាយបានទៀតថាអ្នកខ្លះធ្វើការអត់ចេះនិយាយទេធ្វើដល់ម៉ោងធ្វើម៉ោងអត់ចេះបបួចេះលោឡាយទេគឺថាធ្វើណាຫມត់ចត់ម៉ោងណាគឺមិនចេះនិយាយអី9អតីតទេធ្វើស្ងាត់ជ្រាបប៉ុន្តែការងារហ្នឹងមានប្រសិទ្ធភាពណាឬក៏ថាមនុស្សខ្លះហ្នឹងគឺថាមានការណាធ្វើអីច្បាស់លាស់ណាទៅតាមអ្វីដែលខ្លួនឯងក្រងទុកណាណាហ្នឹងគឺមានក្នុងចំណុចហ្នឹងហើយតាក់ទងទី3ហ្នឹងគឺថាមិនធ្វើមិននិយាយណាអាបបួរគេអានិយាយសន្យាមួយគេអត់ចេះនិយាយអត់ចេះបបួរឬក៏ថាអត់គ្រប់ពាក្យសន្យាហើយអត់ធ្វើទៀតពីទាំងពីរប៉ុន្តែទី4នេះគឺថាល្អត្រង់ថានិយាយហើយធ្វើនេះឯងណានិមន្តលោកថ្ងៃណាស្អែកគេចឹងទៅឆាន់ម៉ោង10ចឹងទៅដល់ម៉ោង10នេះនិមន្តលោកទៅឆាន់មិនចេះតែនិយាយថាយទេហ្នឹងដូចជាមេឃដែលភ្លៀងផងគោផងដូចគេថាយើងថាគោរពពាក្យសន្យាដល់ថ្ងៃហ្នឹងក៏ធ្វើទៅតាមពាក្យហ្នឹងមិនចេះតែសន្យាចោលទេចឹងគឺក្នុងន័យហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គណាសន្យាឬក៏ថាពោលហើយគឺព្រះអង្គធ្វើយ៉ាងហ្នឹងណាចឹងនៅក្នុងលោកម្ចាស់លើកឡើងក្នុងរឿងរ៉ាវសម្ដែងយមកបរិហារនៅក្រុងសាវត្ថីហ្នឹងគឺព្រះអង្គបញ្ញត្តិតែសិក្ខាបទសម្រាប់ភិក្ខុសង្ឃទេអញ្ចឹងភិក្ខុសង្ឃផ្សេងពីណាព្រះពុទ្ធរតនៈមាន3ណាគឺរតនៈត្រៃទាំង3ហ្នឹងគឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1អញ្ចឹងគឺព្រះអង្គបញ្ញត្តិសិក្ខាបទហ្នឹងកុំឲ្យភិក្ខុសង្ឃហ្នឹងសម្ដែងរឹតព្រោះនាំឲ្យគេចង់មើលជ្រួលជ្រើមិនបានប្រព្រឹត្តថយទេគិតថាចង់មើលរឹតអង្គហ្នឹងអត់មានគិតពីវិបស្សនាមគ្គផលនិព្វាននេះទេចង់បានតែរឹតហ្នឹងចង់មើលតែអ្នកសម្ដែងរឹតហ្នឹងចឹងដូចជាសាសនានឹងមានសារៈសំខាន់ដើម្បីបានត្រឹមតែរឹតហោះហើរតែប៉ុណ្្នឹងទេចឹងក៏ព្រះអង្គបញ្ញត្តិសិក្ខាបទមានអវិខុសង្ឃណាសម្ដែងរឹតចឹងគឺវិខុសង្ឃអត់ហ៊ានធ្វើទេក្រោយពីព្រះសម្មាសម្ពុទ្ធព្រះអង្គបញ្ញត្តិសិក្ខាបទហើយគឺតែមានការគោរពណាស្មើនឹងជីវិតអីចឹងទៅចឹងគឺបញ្ញត្តិចំពោះតែវិខុសង្ឃទេចឹងពពុទ្ធផ្សេងពីព្រះវិខុសង្ឃដែលលោកម្ចាស់លើកឡើងខាងដើមហើយគឺថាបរិជានឹងបញ្ញត្តិច្បាប់ឯងដើម្បីតែកូនចៅអ្នកធ្វើទេណាថាអ្នកឯងកុំអីកុំអោយបេះផ្លែស្វាយនៅក្នុងសួនហ្នឹងណាណាគេបេះគឺថាដាក់ទោសអញ្ចឹងបើណាគេហ៊ានបេះគឺត្រូវទោសហើយត្រូវដាក់ទណ្ឌកម្មយ៉ាងណាហ្នឹងតាមច្បាប់បរិជាហ្នឹងប៉ុន្តែសួរថាស្វាយហ្នឹងបរិជាខ្លួនឯងអាចបេះបានទេគឺថាអាចបេះបានយ៉ាងណាមិញគឺថាក្នុងការដែលព្រះអង្គបញ្ញត្តិសិក្ខាបទចំពោះវិខុសង្ឃគឺវិខុសង្ឃត្រូវគោរពប៉ុន្តែព្រះអង្គគឺថាមិនបញ្ញត្តិដើម្បីខ្លួនឯងទេគឺព្រះអង្គអាចសម្ដែងរៀបបានដើម្បីផ្ចាញ់ពួកនិក្រូនជាងគឺនៅតែព្រះអង្គគោរពចំពោះអ្វីដែលព្រះអង្គត្រាស់ថាតថាគតធ្វើយ៉ាងណាគឺធ្វើពោយ៉ាងណាគឺធ្វើយ៉ាងនឹងធ្វើយ៉ាងណាក៏ពោយ៉ាងនឹងមិនព្រះអង្គថាតថាគតនឹងមិនសម្ដែងយមកបារិហាទេទាំងតថាគតទាំងវិខុសង្ឃទាំងឡាយមិនគួរសម្ដែងយមកបារិហាឬក៏រត់ទេអត់មានពាក្យនឹងមានតែបញ្ញត្តិសិក្ខាបទដើម្បីភិក្ខុទាំងឡាយចឹងគឺព្រះអង្គអាចសម្ដែងយមកបរិហារបាននឹងចំណាយចូលរួមប៉ុណ្ណឹងសូមអនុញ្ញាតសួរគ្លីបន្តិចនៅក្នុងចំណាយនេះ
សូមអនុញ្ញាតពីប្រធានគ្រប់ការទំពួងបើយើងយោងទៅតាមពោលពីតកតងជាមួយនឹងសិក្ខាបទណាដែលព្រះសម្មាសម្ពុទ្ធបញ្ញត្តិចំពោះតេសាវៈហើយព្រះសម្មាសម្ពុទ្ធថាទ្រង់អត់មានគេថាបញ្ញត្តិមិនអោយវិខុសំដែងក្រឹតទៅតែព្រះសម្មាសម្ពុទ្ធអាចសំដែងបរិហាបានគេថាតកតងជាមួយនឹងព្រះពុទ្ធអង្គហើយដល់ពេលយើងយកមកប្រៀបធៀបក្នុងសម័យកាលនេះសម័យកាលនេះតែយើងអាចចូលមកនិយាយថាប្រៀបធៀបគ្នាណាគ្រាន់តែជាឧបមាទេដូចយ៉ាងនិយាយថាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកតែយើងអាចចូលមកយកគ្រានិយាយបានទេដូចថាខំទេស្ទេបឋានហ្នឹងយើងពីធ្មេចឲ្យទៅថាចិញ្ចឹមជីវិតរស់ឧទាហរណ៍អញ្ចឹងណាឧទាហរណ៍ទៅត្រឹមទៅចិញ្ចឹមជីវិតរស់ទៅបានហើយចាំបាច់ឆ្ងាញ់ឯពេកប៉ុន្តែដល់ពេលចូលហាងកាទីអត់ឆ្ងាញ់អូយឡើងឡានមកគឺលោកអ៊ូដាក់ទៅគ្នាចូលអីហាងកាទីអញ្ចឹងអញ្ចឹងវាតែដល់ពេលដល់ពេលមកទេសនាវិញគឺទេឲ្យសន្តោសទៅមិនចេះឲ្យតែបានទៅរស់រស់អញ្ចឹងណាដល់ព្រួយរួយទៅអីញាតិយកមកតវ៉ាឧទាហរណ៍អញ្ចឹងពុតគ្រូកុំត្រាប់ច្បាប់គ្រូយកទៅញញឹមថាកើតអត់អរគុណម្ចាស់បានជាសេចក្តីហ្នឹងនៅក្នុងធម្មបទតកថាក្នុងអត្តវៈក៏បងសំដែងឲ្យគឺក្នុងការទូមានអតីណាគឺវិជ្ជាលំបាក្នុងការដែលថាខ្លួនឯងមិនធ្វើផងឲ្យគេធ្វើណាណាទូមានប្រាប់គេឲ្យធ្វើយ៉ាងនេះយ៉ាងនោះព្រៀនបដៅគេអីសពគ្រប់បែបយ៉ាងប៉ុន្តែខ្លួនឯងអត់ធ្វើតាមទេហ្នឹងគឺវាបានបន់ហើយប៉ុន្តែវាលំបាកគេមើលដំណាំគេថាគ្រូនឹងចូលថាបាអីចឹងទៅឲ្យមកទូមានឯងណាណាគេស្ដាប់ណាយប់ឡើងចូលតែរោងណាចូលក្លឹបចូលបាអីចឹងណាឲ្យមកទូមានសិស្សអីចឹងទៅសិស្សវាមើលដំណាក់បំណាំហើយអញ្ចឹងគឺថាវាជាការលំបាកគេអត់ស្ដាប់គេអត់ទុកពាក្យគ្រូនឹងថាមានសារៈសំខាន់អីអីហ្នឹងគឺគ្រូលើកឡើងហើយក្នុងបុគ្គលបញ្ញត្តិអីតទៅជាមួយនឹងណាបុគ្គលដែលទុសិលអីហ្នឹងគឺថាគេនិយាយគេអទូមានគេអីហ្នឹងគេអត់ស្ដាប់ទេគេបោះបង់ចោលដូចជាសម្ពុតសម្បកឈើអញ្ចឹងពេលចាស់ទៅគេក្វែងចោលគេមិនយកទុកខ្ចប់រតនវត្ថុរបស់មានតម្លៃទេគេចោលណាព្រោះនៅហ្នឹងអត់ជាអ្នកមានសិលល្អណាណាអញ្ចឹងគឺថាក្នុងការដែលទូមានអ្នកដតីប៉ុន្តែខ្លួនឯងអត់ល្អអញ្ចឹងវាវាជាការលំបាកប៉ុន្តែគឺថាវាស្រួលទៅវិញត្រង់ថាទូមានខ្លួនឯងផងទូមានអ្នកដតីផងហ្នឹងគឺថាអត់មានការលំបាកអីទេព្រោះធ្វើខ្លួនឯងបានហើយទូមានអ្នកដតីអញ្ចឹងក្នុងចំណុចដំចាស់បញ្ញាចូលតោលើកឡើងខាងដើមហ្នឹងព្រះសម្មាសម្ពុទ្ធអត់មានអញ្ចឹងទេអត់មានអីតើតោងជាមួយនឹងយមកបដិហាចូលក្នុងចំណុចហ្នឹងទេណាក្នុងការដែលព្រះអង្គដាសាសិលអីហ្នឹងយើងដឹងហើយគឺថាអត់មានសិលណានាគេស្មើជាមួយនឹងព្រះសម្មាសម្ពុទ្ធទេណាអត់មានសម្លាប់សត្វព្រះអង្គអត់មានសម្លាប់សត្វអត់មានលួចទ្រព្យគេអត់មានទទួលទានសូរាណាអត់មានណាធ្វើអីអីអីគឺថាវិខុសង្ឃអត់អាចស្មើនឹងព្រះអង្គក្នុងជាតិខ្លះហ្នឹងព្រះបរមពុទ្ធិសត្វហ្នឹងក៏ជាសត្វសេកគេហ្នឹងគឺព្រះអង្គសន្តោសណាមិនទៅរោតដើមឈើណាដើម្បីណាចិញ្ចឹមជីវិតចឹកផ្លែឈើណាឬក៏ស្លឹកឈើនៅដើមឈើណាទេគឺថានៅដើមឈើមួយហ្នឹងវាអត់ឈើហ្នឹងគឺថាអត់ត្រូវអាហារហ្នឹងទេហ្នឹងគឺញាមពិសិលរបស់ព្រះអង្គហ្នឹងគឺថាសំដោះទៅមែនទេណាអត់មានភិក្ខុសង្ឃណាស្មើជាមួយនឹងព្រះអង្គឡើយហ្នឹងគឺថាជាគំរូល្អមិនថាឲ្យព្រះអង្គត្រូវធ្វើឲ្យល្អ
មិនឲ្យគេសម្ដែងបរិហាផងហើយខ្លួនឯងសម្ដែងអញ្ចឹងវាជាគំរូអក្រក់អីមិនទេកន្លែងហ្នឹងគឺថាបតីរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបថាពួកនិក្រុននឹងធ្វើយ៉ាងណាយ៉ាងណាពេលដែលដឹងរឿងរ៉ាវហ្នឹងហើយព្រះអង្គនឹងសម្ដែងយមកៈបតិហានដើម្បីផ្ចាញ់ពួកហ្នឹងហើយមានប្រយោជន៍ដល់សាវកមានប្រយោជន៍ដល់ពុទ្ធបរិស័ទស្ដាប់ទៅបានត្រាស់ដឹងធម៌ជាងព្រះអង្គជាពុទ្ធព្រះអង្គជ្រាបមិនកន្លែងហ្នឹងគឺថាព្រះអង្គហ្នឹងបានថាគេខ្លួនឯងអត់ធ្វើណាអត់មិនក្នុងន័យហ្នឹងទេខ្ញុំកណាចូលរួមប៉ុណ្ណឹងខ្វះខាតយ៉ាងណាលោកចាស់ពេញសេចក្តីនឹងបន្ថែមណាសូមអនុមោទនីសាធុសូមការអនុញ្ញាតពីសំណាក់ព្រះសង្ឃថេរៈគ្រប់ព្រះអង្គសូមមកស្ការចំពោះគុណប្រតិណត្រ័យដោយចិត្តជ្រះថ្លាមកស្ការចំពោះលោកចាស់គ្រូថេរៈគ្រប់ព្រះអង្គលោកចាស់គ្រូដេហមុតតោលោកចាស់គ្រូចលវរៈធម្មោលោកចាស់គ្រូសន្តចិត្តោលោកចាស់គ្រូរតនសារោជាដើមនិងលោកចាស់គ្រូបញ្ញាបិជោតោនិងសម្រាប់ពលលោកគ្រូគ្រប់រូបទាំងអស់មានលោកគ្រូកែមដិតលោកគ្រូធម្មចារ្យពុទ្ធបរិស័ទប្រសិទ្ធគ្រប់គ្នាហើយម្ដងសាកសួរបញ្ហាពធោទេតែសេចក្តីខាងដើមហ្នឹងក៏ចូលរួមនឹងបញ្ហាត្រង់ដែលថាព្រះអង្គទ្រង់ត្រាស់ព្រះវិជ្ជាយ៉ាងណាព្រះអង្គទ្រង់ធ្វើយ៉ាងនោះព្រះអង្គទ្រង់ធ្វើយ៉ាងណាក៏ព្រះអង្គទ្រង់ត្រាស់យ៉ាងនោះដែរនឹងក្នុងពនាមរបស់ព្រះតថាគតយថាវាទីតថាការីគឺព្រះអង្គទ្រង់ត្រាស់យ៉ាងណាធ្វើយ៉ាងនោះយថាការីតថាវាទីទ្រង់ធ្វើយ៉ាងណាក៏ព្រះអង្គទ្រង់ត្រាស់យ៉ាងនោះក្នុងសេចក្តីហ្នឹងគឺព្រះវាចាក៏អនុលោមទៅតាមកាយហើយកាយហ្នឹងក៏អនុលោមទៅតាមព្រះវាចាត្រង់សេចក្តីដែលថាព្រះអង្គទ្រង់បញ្ញត្តិសិក្ខាបទមិនឲ្យសាវកសម្ដែងនៅបាទេហាចំណែកឲ្យព្រះអង្គទ្រង់សម្ដែងអញ្ចឹងទៅក៏ជាបញ្ហាដែលថាហាក់ដូចជាមិនស្របនឹងបណ្ឌាមដែលព្រះអង្គទ្រង់ត្រាស់យ៉ាងណាធ្វើយ៉ាងនោះហ្នឹងជាចម្ងល់ដោយលំចាស់គ្រូសន្តចិត្តោរតនាមកអញ្ចឹងក៏ព្រះអង្គទ្រង់បានបញ្ញត្តិសិក្ខាបទនឹងសម្រាប់ពុទ្ធអង្គទេគឺព្រះអង្គទ្រង់បញ្ញត្តិចំពោះសាវកទាំងឡាយហើយសេចក្តីឧបមាយ៉ាងណាយ៉ាងណានឹងក៏យើងសិក្សាជ្រាបដឹងហើយដែលព្រះអង្គទ្រង់ឧបមាតកតងនឹងព្រះរាជាឧទ្ធានដែលជាព្រះរាជាឧទ្ធានរបស់ព្រះបាទពំពិសាឬក៏ព្រះបាទបសិន្ទិកោសលអីចឹងទៅដែលមានផ្លែស្វាយទុំល្អល្អព្រះរាជានឹងក៏ដាក់អាចញាដល់អ្នកណាដែលមកលួចស្វាយទុំរបស់ព្រះអង្គគឺមានទោសចំណែកឯបរិជាហ្នឹងទ្រង់សោយបានអត់មានជាចំណែកទោសអីទេມັນជាអតនីទានទៀតផងហើយព្រោះជារបស់ព្រះអង្គផ្ទាល់ហើយក៏អត់មានទោសដែរយ៉ាងណាពុទ្ធអង្គក៏ដូចគ្នាក្នុងសេចក្តីឧបមាហ្នឹងហើយក៏យើងសិក្សាក្នុងប្រវត្តិរឿងរ៉ាវយមកបាទេហាហ្នឹងក៏ព្រះអង្គទ្រង់បានត្រាស់ពវិជ្ជាថាតថាគតនឹងមិនសម្ដែងបដិហាដែរគឺព្រះអង្គអត់បានត្រាស់អញ្ចឹងអញ្ចឹងព្រះអង្គទ្រង់មិនបានត្រាស់អញ្ចឹងហើយក៏ការប្រព្រឹត្តរបស់ព្រះអង្គក៏អត់មានផ្ទុយឯដែរនឹងឯងអញ្ចឹងវានៅតែត្រឹមត្រូវដូចចាស់គ្រូបញ្ញាបិជោតោលើកឡើងឲ្យប្រៀបធៀបមកនៅបច្ចុប្បន្នថាអូដូចថាពុទ្ធគ្រូកុំត្រាប់អីអញ្ចឹងអាហ្នឹងនិយាយពីរឿងអត្តន័យទូទៅមនុស្សទូទៅដែលទូមានអ្នកដតីនៅមានកិលេសហ្នឹងវាតែងមានចំណុចខ្វះខាតបាទនិយាយពីព្រះពុទ្ធអង្គគឺទ្រង់អត់មានកិលេសទេហើយ
លោកគ្រូកែបណ្ឌិតធ្លាប់តាប់ស្ដាប់តាមខ្សែអត្ថរឿយរឿយមកលោកគ្រូថាក្នុងពុទ្ធគឺមានតែត្រូវអញ្ចឹងពុទ្ធបរិស័ទសិក្សាពធហ្នឹងក៏យើងព្រមអញ្ចឹងជឿជាក់ថាក្នុងព្រះអង្គគឺមានតែត្រូវអត់មានខុសទេអញ្ចឹងអត់ស៊ីសេចក្តីអញ្ចឹងដែរអញ្ចឹងបានខ្ញុំកណាចូលរួមហ្នឹងក៏នៅត្រង់អត្តន័យដែលថាព្រះអង្គទ្រង់នៅតែត្រឹមត្រូវអត់មានខុសកន្លែងណាទេដែលពុទ្ធដីកាក្នុងបេដលេខ42ដែលព្រះអង្គត្រាស់ថាយថាវាទីភិក្ខវេតថាកតោតថាការីយថាការីតថាវាទីតិយថាវាទីតថាការីយថាការីតថាវាទីតស្មាតថាកតោវចតិមនាលភិក្ខុទាំងឡាយតថាគតថាយ៉ាងណាធ្វើយ៉ាងនោះធ្វើយ៉ាងណាថាយ៉ាងនោះថាយ៉ាងណាធ្វើយ៉ាងនោះធ្វើយ៉ាងណាថាយ៉ាងនោះហេតុនោះទើបបានជាគេហៅថាតថាគតហ្នឹងគឺជាពនាមព្រះអង្គមួយផងដែរហើយក្នុងសេចក្តីអធិកថាហ្នឹងក៏លោកពន្យល់ថាព្រះវាចាក៏ស្របទៅតាមការប្រព្រឹត្តទាំងការប្រព្រឹត្តតាមផ្លូវកាយហ្នឹងក៏ត្រឹមត្រូវស្របមកតាមពុទ្ធវាចារបស់ព្រះអង្គដែរអញ្ចឹងខ្ញុំណាចូលរួមប៉ុណ្ណឹងសូមចូលបន្តិចទៀតណាអត់ក្រោះយើងប្រៀបធៀបនឹងបរិជ្ជាអានឹងគាត់តែប្រៀបធៀបទេបើបរិជ្ជាត្រូវការចោយត្រូវការអាត្រូវការអីម៉ាត់នៅវាំងនឹងកោក្រៀវអស់លីងនៅបរិជ្ជាអត់ក្រៀវទេណាអានឹងទៅតាមនឹងដោយការលមោបលោបលន់នៅរឿងផ្សេងតែពោះព្រះតមានប្រភិព្រះអង្គទ្រង់ជ្រាបនឹងថាព្រះអង្គសំដែងយមកៈបរិហារនឹងដែលព្រះអង្គមិនអនុញ្ញាតឲ្យសាវកសំដែងនឹងគឺដោយលោកម្ចាស់សន្តចិត្តោរតនាអញ្ចឹងគឺថានាំឲ្យវក់វីវីវក់ទៅណាបានរត់សំដែងណាបានរត់សំដែងទៅហូឥឡូវល្បីថាព្រះអរហន្តណានៅព្រៃទៅទៀតអងណានៅព្រៃណាស្អីនៅណែលៀកពាកស្បង់ជីវរនឹងដូចនៅឡាវដូចនៅភូមិអញ្ចឹងហើយថាព្រះអង្គគឺជាព្រះអរហន្តអញ្ចឹងទៅគឺផ្អើលនឹងទៅណាទៅណីខ្លះទេណាអញ្ចឹងអញ្ចឹងដែរដល់អញ្ចឹងទៅអានឹងប្រសិនបើចេះរិតមែនអានោះមិនធ្វើអីអត់មែនសោះហ្នឹងទៅពោលនេះពោលប្រាប់ទៅទៀតអញ្ចឹងទៅវាលំបាកមែនតើអញ្ចឹងដំណើរនៃព្រះអង្គហ្នឹងគឺថាព្រះអង្គមានតែទឹកបតីមេត្តាករុណាព្រះអង្គទ្រង់ជ្រាបអានោះមួយយ៉ាងទៅឲ្យព្រះអង្គទ្រង់ជ្រាបព្រះអង្គសម្ដែងយមកៈបរិហារហ្នឹងមហាជននឹងបានសម្រេចមគ្គផលប្រមាណថាដូចជា20កោដថ្ងៃសម្ដែងហ្នឹងសម្ដែងបរិហារដូច20 30ណា20ព្រោះព្រះអង្គសម្ដែងមក20ហើយព្រះអង្គហ្នឹងហ่ะ20កោដ50ហើយព្រះអង្គយាងទៅតាវតឹងសម្ដេច80កោដទៀតហើយបានចុះមកវិញព្រះអង្គសម្ដែងធัวទៀតថ្ងៃ15កើតខែអាសត់ហ្នឹង30កោដទៀតអញ្ចឹងគឺថាសត្វកោដកោដស្រាប់ធัวបានសម្រេចមគ្គផលអញ្ចឹងព្រះអង្គឃើញអានុភាពនៃការប្រកាសនៅធ្វើយមកៈបរិហារហ្នឹងគឺថាក្រៃលែងណាព្រោះអត់មានសាវកណាឲ្យធ្វើដោយព្រះអង្គទេតាំងពីចូលឈានយ៉ាងម៉េចអីទឹកគូទឹកគូទឹកគូយ៉ាងណានោះគឺថាលឿនរហ័សអញ្ចឹងទៅព្រះអង្គទ្រង់ជ្រាបដូចស្អីឃើញថាក្នុងការបញ្ញត្តិសិក្ខាបទក្តីណាព្រះអង្គបញ្ញត្តិទៅលើភិក្ខុសាមណេរភិក្ខុណីអីហ្នឹងទទួលគរុធម៌8យ៉ាងហើយបញ្ញត្តិបរាជិកដល់ទៅ8ទៀតនោះភិក្ខុណីនោះព្រះអង្គទ្រង់ឃើញប្រយោជន៍ទៀតប៉ុន្តែចំពោះព្រះអង្គផ្ទាល់ព្រះអង្គមានតែបតីករណាសូម្បីព្រះអង្គផ្ទុំនៅនឹងព្រះគុណកតមានក្លិនក្រអូបហើយព្រះអង្គបានទថាគតគឺថាទទួលចង្ហាន់បណ្ឌបាតពីបរិជ្ជាក្នុងវាំងអីចឹងទៅហើយព្រះមហាកស្សបៈនោះអត់ចូលទេគឺថាទៅតាមលំដាប់ផ្ទះអីចឹងទៅហើយអង្គខ្លះលោកសោយលោកឆាន់តិចទេបើថាគាត់ជិតកដាក់បាត់បាតក៏មានដែរហើយមិនថាគាត់គឺព្រះអង្គទ្រង់ជ្រាបអង្គទ្រង់គង់យ៉ាងណាគឺថា
ដោយលោកម្ចាស់លើកឡើងគឺថាមានតែការត្រឹមត្រូវម្យ៉ាងគាត់គឺថាព្រះអង្គទ្រង់ជ្រាបហើយក៏ជាទីជ្រះថ្លានៃមនុស្សនិងទេវតាទាំងឡាយទៀតនេះខ្ញុំបានមកចូលរួមមិនដឹងហើយគុណចាស់និមន្តចឹងណាអរគុណគ្រូសិក្ខាបទនឹងព្រះអង្គសម្ដែងចំពោះអនុបសម្បានឬទិគរាវិញគឺអនុបសម្បានឬអតតងសម្ដីផងនេះមិនបាននឹកមើលព្រះអង្គបញ្ញត្តិហើយក៏ឲ្យទម្លាយបាតក្លឹមច័ន្ទក្ហមនឹងយកធ្វើឆ្នាំបតកភ្នែកនឹងបកែមិនបើយកទៅដាក់លាយទឹកដុកលាយទឹកទៅបតកភ្នែកបតកឲ្យកុំឲ្យឈឺភ្នែកចឹងហ្នឹងមិនងាយមានក្លឹមច័ន្ទក្ហមអីចឹងមិនសូវមិនសូវឃើញហើយព្រះអង្គពលទុះការសម្ដែងមនុស្សដោយច្រើនចូលចិត្តរបៀបផ្លែកអីអីចឹងអត់មែនជារឿងថាត្រូវបានវាផលទៅជាភ្នាក់ផ្អើលជ្រួលជ្រើមណាអ្នកខ្លះបានឃើញចង់ឃើញទៀតអ្នកខ្លះមិនទាន់បានឃើញនាំគ្នាដើរតាមលោកស្រែកល្អាយល្អាប់ឲ្យលោកសម្ដែងទៀតមកខ្ញុំកណាត់ទាន់បានឃើញចឹងទៅវាទៅជារឿងភ្នាក់ផ្អើលប៉ុន្តែដល់ពេលតាក់ទងនឹងព្រះពុទ្ធអង្គពេលខ្លះដែលព្រះអង្គទ្រង់សម្ដែងដើម្បីបន្ទោបងនៅមាននេះរបស់បុគ្គលនឹងចឹងព្រោះតាក់ទងនឹងមាននេះអីដូចពុរុវេលកសបៈអីអីចឹងទៅថាព្រះសមណគោដំមានរិទ្ធច្រើនមានអានុភាពធំក៏ពិតមានដែរប៉ុន្តែមិនជាព្រះអរហន្តដូចអញទេនៅតែចឹងព្រះអង្គសម្ដែងបដិហាអីអីផ្សេងទៀតថាអស្ចារ្យថារិទ្ធធំមានអានុភាពធំចឹងហីប៉ុន្តែក៏នៅតែមានព្រះអរហន្តដោយអាត្មាអញព្រះអង្គសម្ដែងបដិហាហ្នឹងដើម្បីលះបង់ដើម្បីបន្ទោបង់នៅមាននេះអីអីនឹងហើយក៏ប្រយោជន៍ដើម្បីបានមកទទួលវធទេសនាពីព្រះអង្គដើម្បីបានសម្រេចវគ្គផលទៅនឹងឯងហើយឧត្តរិមនុស្សធម៌អីអីចឹងសម្ដែងដល់គិរីវាសទៅក៏មានការភ្ញាក់ផ្អើលភ្លុកភ្លឹកហើយព្រះអង្គសម្ដែងប្រៀបដូចជាស្ត្រីអញ្ចឹងដែលដូចថាអ្នកទទួលទានតាមរបៀបរូបណាវយវៈត្រូវបិទបាំងអីអីយ៉ាងណាក៏មិនគិតខ្មាស់អីចឹងទៅដើម្បីបានរូបយៈអីអីចឹងទៅយ៉ាងណាការសម្ដែងនៅរិទ្ធដែលជាឧត្តរិមនុស្សធម៌នឹងគឺព្រះអង្គប្រៀបទៅអញ្ចឹងនឹងគ្រាន់តែចូលរួមប៉ុណ្្នឹងថែមទៀតហើយមានសំណួរសំណួរនេះលោកសួរនៅក្នុងប្រថវិនិតសូត្របីដកលេខ21ប្រថវិនិតសូត្របីដកលេខ21នឹងហើយលោកសួរហ្នឹងគឺនៅក្នុងវិសុទ្ធិទាំង7នឹងគឺតើសីលវិសុទ្ធិនឹងយ៉ាងណាដើម្បីជាប្រយោជន៍ត្រឹមតែចិត្តវិសុទ្ធិសួរតើសីលវិសុទ្ធិនឹងតើយ៉ាងណាសីលវិសុទ្ធិនឹងគេថាដើម្បីជាប្រយោជន៍ត្រឹមតែចិត្តវិសុទ្ធិនឹងបន្តបន្តក្នុងវិសុទ្ធិទាំង7នឹងឯងលោកឲ្យជួយបញ្យលឲ្យពឹសស្ដារឲ្យលោកផងអត់ឃើញឈ្មោះហ្នឹងប្រហែលជាប្រសងអសរស្អាតដែរអញ្ចឹងលោកគ្រូពូចាំបានជ្រើអត្តកថាអីពយលព្រោះហើយប្រសូតហ្នឹងក៏មិនងាយស្ដាប់ទេស្ដាប់
ស្ដាប់ហើយស្ដាប់ទៀតព្រោះមានជំរឿគ្រូបានបញ្ជាក់តេតងនឹងឧទាហរណ៍អញ្ចឹងសូមរតនានមុនគ្រូកល្យាណវង្គមសូមញ៉ាំពីសង្ឃធេរៈគ្រប់អង្គសូមមកស្ការចំពោះជុំ៣នៃប្រតនៈដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាសូមមកស្ការចំពោះព្រះសង្ឃធេរៈគ្រប់អង្គដោយសេចក្តីគោរពរាប់អានដោយសេចក្តីជ្រះថ្លាហើយមានព្រះអង្គគ្រូឌីហមតោព្រះអង្គគ្រូជូលអរៈធម្មោព្រះអង្គគ្រូច្រើនព្រះអង្គដោយសេចក្តីគោរពជ្រះថ្លាអនពលលោកគ្រូកម្មដិតលោកគ្រូធម្មចារទាំងពីររូបមានគ្រូធម្មចារចំចំណិតគ្រូធម្មចារហើយចម្រើនបងញោមពុទ្ធបរិស័ទបងហើយតែងតែប្រឹងប្រែងក្នុងកិច្ចការងារធម្មទានបងគ្រូធម្មចារហើយចម្រើននឹងធ្វើសុភោផងហើយសន្តានាធរផងបងបានជាធម្មទានហើយលោកគ្រូកម្មដិតបងប្រឹងប្រែងសំដែងព្រះធម៌បងជាប្រយោជន៍ដល់ពុទ្ធបរិស័ទហើយតកតងនឹងតថាគតអីហ្នឹងគឺថាអ្នកដែលសំដែងយ៉ាងណាគឺធ្វើយ៉ាងនោះហ្នឹងក៏ដូចជាអ្នកសំដែងធម៌អញ្ចឹងថាទូមានតើខ្លួនឯងហ្នឹងគឺថាល្អអញ្ចឹងទៅមានកម្លាំងហើយដោយលោកគ្រូអគ្គអញ្ចឹងគាត់បរិសុទ្ធខ្ញុំនិយាយថាវាមើលទៅមិនមានមន្ទិលការសំដែងធម៌ទៅវាប្រៃការស្ដាប់ទៅនោះគឺថាមិនមានបំណាំអញ្ចឹងហើយអតតថាកតៈតថៈហើយនឹងអាកតៈមកយ៉ាងនោះឬក៏តថាកតៈទៅយ៉ាងនោះដែលមកទៅតាមពុទ្ធបារមីដែលព្រះអង្គបំពេញមកហ្នឹងគឺគ្រប់គ្រប់ព្រះអង្គហ្នឹងគឺត្រូវតែមកយ៉ាងនោះតថាឲ្យនឹងអាកតៈគឺថាព្រះសម្មាសម្ពុទ្ធទីបង្កក្តីព្រះសម្មាសម្ពុទ្ធច្រើនព្រះអង្គហ្នឹងគឺមកដោយបារមីនោះឯងបើមិនបានបំពេញបារមីទេគឺមិនអាចត្រាស់ជាពុទ្ធបានទេនៅក្នុងអធិកថាលោកពយលច្រើនតេតួងនឹងតថាគតនឹងអញ្ចឹងគឺចង់លើកថាអ្នកសំដែងធម៌នឹងគឺថាវាសំខាន់គឺការដែលខ្លួនឯងល្អអញ្ចឹងទៅគឺថាដឹកនាំអ្នកដទៃទៅក៏ល្អក៏ដល់អ្នកស្ដាប់នឹងក៏ឃើញថាបុគ្គលនឹងល្អដែរអញ្ចឹងទៅធ្ងន់ចិត្តក្នុងការស្ដាប់ធម៌ហ្នឹងហើយពីព្រោះចឹងទៅគឺថាដូចជាមានរឿងរ៉ាវឲ្យច្រើនក្នុងសង្គមខ្មែរយើងហ្នឹងតើតួងនឹងអ្នកសំដែងធัวហ្នឹងហើយជួននោះគឺថាចេតថាចឹងទៅអត់មានការបដិបត្តិប្រតិបត្តិអីចឹងមិនដូចលោកគ្រូអីគឺថាគាត់មិនមានបន្ទិលអីក្នុងការឲ្យ
យើងស្ដាប់ទៅថានេះគឺថាវាប្រៃព្រោះស្ដាប់ទៅធ្ងន់ក្នុងធម៌ហ្នឹងញាតិញោមក៏ដូចគ្នាដែរប្រសងហ្នឹងក៏អញ្ចឹងបាទនឹងគឺធ្លាប់ដែលឮមកអូបាទនឹងហើយតេតួងនឹងសំនួរដែលវិសុទ្ធិទាំង7បាទដែលមានសីលវិសុទ្ធិជាដើមដីបរិសុទ្ធនិសិលសុទ្ធិហ្នឹងគឺថាបរិសុទ្ធដល់ពេលដាក់វិថែមទៀតគឺថាវិសេសបរិសុទ្ធដល់វិសេសតើបរិសុទ្ធហ្នឹងយ៉ាងម៉េចសីលវិសុទ្ធិហ្នឹងក្នុងទីនេះគឺក្នុងគម្ពីរវិសុទ្ធិមគ្គហ្នឹងគឺលោកពយល់ច្រើនហើយសំខាន់ហ្នឹងគឺក្នុងបាទមកសង្ឃវរៈសិលហ្នឹងគឺការសម្រុំក្នុងព្រះបាទមករបស់ភិក្ខុឬក៏សិល4របស់ភិក្ខុហ្នឹងបើមិនមានសេចក្តីបរិសុទ្ធនៅក្នុងបាទមកសង្ឃវរៈសិលការសម្រុំនៅក្នុងសិក្ខាបទដែលបរិសុទ្ធដោយទេសនាសុទ្ធិឬក៏ថាបរិសុទ្ធដោយសទ្ធាហ្នឹងគឺការដែលជឿនៅក្នុងការបញ្ញត្តិសិក្ខាបទហ្នឹងឯងចឹងប្រព្រឹត្តទោះបីថាមានការត្រូវបាត់អីចឹងប៉ុន្តែទេសនាសុទ្ធិបរិសុទ្ធដោយការសំដែងហើយតាំងចិត្តសម្រួមតទៅទៀតហ្នឹងគឺបើសម្រាប់អ្នកបុស្សយើងគឺសំខាន់រឿងសីលវិសុទ្ធិហ្នឹងគឺសិលជំរះបញ្ញាគឺបើពីព្រោះអ្នកបុស្សត្រូវមានអន្តរាយកធัวបើសិលមិនបរិសុទ្ធទេគឺថាឬក៏ថាត្រូវអបាត់អីចឹងវាជាបញ្ហាគឺអន្តរាយកធัวវាធ្ងន់ធ្ងរជាងញាតិញោមពុទ្ធបរិស័ទបើសិនជាមានអបាត់ជាប់ខ្លួនហើយសុគតទៅនឹងអ្នកបួនហ្នឹងគឺបញ្ហាធំមែនទេនៅកន្លែងហ្នឹងគឺថាបើមានអបាត់ជាប់ខ្លួនហើយសុគតទៅហ្នឹងគឺអថកថាដីកាលោកពយល់ថាមានតែកតិពីរទេគឺឬដេរឆានឬក៏នរកហ្នឹងឯងហ្នឹងគឺសម្រាប់អ្នកបុស្សណាដែលមានអបាត់ជាប់ខ្លួនអញ្ចឹងគឺសំខាន់គឺថាដែលសីលវិសុទ្ធិហ្នឹងគឺការសម្រុំនៅក្នុងព្រះបាទមកដែលមានសិលទៅមិនក្តៅក្រហាយដល់ពេលដែលចិត្តស្ងប់ទៅឯងអញ្ចឹងគឺការណាបើចិត្តស្ងប់ហ្នឹងគឺថាវាថ្លាស្អាតទៅវាជាបច្ច័យដល់ចិត្តវិសុទ្ធិបើសិនតែក្តៅក្រហាយនៅក្នុងសិលហើយគឺថាมันអាចប្រព្រឹត្តទៅបានទេដូចជាពធរៈដែលលោកគ្រូតែងតែលើកឡើងនៅក្នុងពធទេសនាហ្នឹងគឺបុស60ភាសាប៉ុន្តែនៅពេលដែលលោកអាពាតទៅលោកស្រែកអាយ៉ាអាយោអញ្ចឹងទៅក៏ប្រិជាមិនជ្រះថ្លាអីទៅអីបុសយូរហើយมันមានកម្មដ្ឋានអញ្ចឹងប៉ុន្តែសិលលោកបរិសុទ្ធពេលហ្នឹងគឺថាលោកស្ដាប់ឬពាក្យហ្នឹងគឺថាលោកពិចារណាសិលដែលជាសីលវិសុទ្ធិហ្នឹងมันមានបន្ទិលសំបីតែខ្មៅបន្តិចបន្តួចនោះគឺអត់មានអញ្ចឹងទៅជាបច្ច័យដល់ចិត្តស្ងប់ជាបតតឋានដល់វិបស្សនាហ្នឹងគឺតាមលំដាប់អញ្ចឹងមានការសម្រុំនៅក្នុងបាទមកសង្វរៈសិលការសម្រុំនៅក្នុងឥន្ទ្រិយសង្វរៈសិលអីហ្នឹងឬក៏អាជីវៈប្រិសុទ្ធសិលសម្រាប់អ្នកបុស្សការចិញ្ចឹមជីវិតដោយកម្លាំងស្មងហើយនឹងបច្ចយៈសន្តិសិទ្ធិសិលការដែលចិញ្ចឹមជីវិតដោយសក្តិបរិសុទ្ធការពិចារណាបច្ច័យ4របស់ពុទ្ធបរិស័ទហ្នឹងនឹងសម្រាប់អ្នកបុស្សយើងគឺថាវាសំខាន់រឿង
ពួកអន្តរាយកៈធัวវាវន់ធ្ងោណាហើយបើសិនជាមិនបានល្អនោះគឺថាអ្នកបួសតន្តែច្បាស់លាស់អញ្ចឹងទៅហើយហើយដូចជាអឺញោមពុទ្ធបរិស័ទក៏ចេះតែចង់ឲ្យលោកបុះយូរអីចឹងណាហ្នឹងហើយប៉ុន្តែអន្តរាយកៈធនហ្នឹងគឺបើសិនមិននេះទេគឺថាច្បាស់ជាអន់ចឹងញាតិញោមហើយបាទពួកជាអាណាវិតកមន្តរាយបាទដូចជាមានធ្លាប់មានសប្រមចារីអីចឹងលោកធ្ងន់ទៅក្នុងព្រះវិន័យខ្លាំងលោកណោតបានលោកថាដូចជាងាកទៅនេះសិក្ខាបទច្រើនពេកអញ្ចឹងទៅវាពិបាកក្នុងការសម្រួមច្រើនទៅលោកក៏សឹកទៅធ្វើជាធម្មចារឲ្យដូចគ្រូង៉ែតសុផាន់អីចឹងណាគាត់ការដែលនៅបុះហ្នឹងគាត់ថាវាពិបាកក្នុងការបដិបត្តិណាត្រូវបាត់មួយគឺត្រូវកត់ទុកមួយអញ្ចឹងទៅអញ្ចឹងគឺថាបាត់ប្រមាណហ្នឹងគឺកត់ទុកទៅពេលដែលសំដែងគឺត្រូវនឹកមកវិញបានសំដែងដាច់បើយើងគាត់បាននឹកអាបាត់ហ្នឹងទៅគឺថាការដែលសំដែងហ្នឹងវានៅសល់អញ្ចឹងគឺត្រូវគាត់អាហ្នឹងឃើញគាត់ដែលគាត់នៅលោកណាឃើញគាត់អនុវត្តអញ្ចឹងហើយឥឡូវក៏គាត់សឹកទៅរៀននៅប្រទេសភូមាអីហ្នឹងអញ្ចឹងនិយាយថាធ្ងន់ទៅមែនទេណាសម្រាប់អ្នកបួនហ្នឹងគឺអន្តរាយកធัวគឺអាណាវិតកមន្តរាយអន្តរាយប្រុសកន្លងនៅអាជ្ញាហើយដូចជារឿងសីលវិសុទ្ធិដែលជាបច្ច័យដល់ទិដ្ឋិវិសុទ្ធិហ្នឹងគឺបើសិនតែសិលយើងអត់បរិសុទ្ធទេតើទៅជាបច្ច័យដល់ចិត្តយ៉ាងម៉េចហើយពាក្យថាចិត្តតែវិសុទ្ធិក្នុងទីនេះគឺបានដល់សមាបត្តិ8គឺថាគឺឧបចារសមាធិឬក៏អបនាសមាធិហ្នឹងឯងហើយដែលចិត្តវិសុទ្ធិដែលអាចមានចិត្តស្ងប់បានតន្តែសិលហ្នឹងឯងជាបតតឋានអាហ្នឹងសិលជំរះបញ្ញាហ្នឹងគឺថាអញ្ចឹងទៅតាមលំដាប់ក្នុងការធ្វើហៅថាអនុពពៈកិរិយាអនុពពៈបដិបទាហ្នឹងអញ្ចឹងសម្រាប់អ្នកបុះហ្នឹងវាពិបាកដូចជាតាក់ទួងរឿងសិក្ខាបទច្រើនហើយត្រូវប្រតិបត្តិយ៉ាងណាក្នុងជីវិតប្រចាំថ្ងៃហ្នឹងបាទតមកសង្វរៈសិលការសម្រុំក្នុងព្រះបាទតមកសិក្ខាបទ227សិក្ខាបទហ្នឹងហើយតើធ្វើបានប្រមាណហើយបើត្រូវអបាទហើយកុំសង្ឃឹមថាឋានសួគ៌អីមិនងាយទេគឺថាសម្រាប់អ្នកបួសហ្នឹងគឺដែលពីព្រោះតន្តែមកចត់ទៅតែម្ដងមិនអាចលេងលេងបានទេរឿងអ្នកបួសបើថាញាតិញោមក៏បរិភោគបាយខ្លួនឯងអត់មានអន្តរាយកៈធัวអីទេគ្រាន់តែថាមានសិល5អានេះមិនមែនសំដែងលម្អអីក៏ហើយទេបាទនេះគឺថាដោយលោកគ្រូអញ្ចឹងគាត់រសាសិល8ឬក៏សិល10អីចឹងហើយសំដែងធัวអត់មានអបັດអីទេចូលចន្លោះស្រុកអន្តរខរេអត់មានទេងាកឆ្វេងងាកស្ដាំបាទអញ្ចឹងវាងាយចម្រើនកុសលហើយដល់ពេលអ្នកបុទៅចូលចន្លោះស្រុកអត់បានសម្រួមអន្តរការេអាបាត់រាល់ថ្ងៃអន្តរការេគឺមានសាមីតិសិក្ខាករណីយាហ្នឹងគឺថាកប3ធ្វើសេចក្តីសិក្សាថាអាត្មានឹងសម្រួមមិនមើលថាមានភ្នែកសម្លឹងចោះដល់ទៅកាន់ទៅលោះស្រុកណាហ្នឹងសីលវិសុទ្ធិហ្នឹងគឺផ្ដើមតាំងពីសិក្ខាបទតូចតូចហ្នឹងឯងសម្រាប់អ្នកបុះហ្នឹងហើយបើសិនជាមានបញ្ហារឿងហ្នឹងហើយគឺថា
តើទៅរួចចិត្តវិសុទ្ធិមិនបានទៅរហូតដល់ឧបចារសមាធិហើយដែលលោកពោលហ្នឹងគឺពាក្យថាចិត្តវិសុទ្ធិក្នុងទីនេះគឺសមាបត្តិ8ហ្នឹងឯងគឺរូបសមាបត្តិហើយនិងអរូបសមាបត្តិហ្នឹងឯងនឹងក្នុងការអប់រំចម្រើនរហូតដល់ទិដ្ឋិវិសុទ្ធិអីតទៅទៀតចឹងទៅណាដែលជាឈ្មោះនៃវិបស្សនាមាននាមរូបបរិឆេទញ្ញការឃើញនៅរូបនិងនាមនៃចែកដាច់អំពីគ្នាណាដែលជាទិដ្ឋិសេចក្តីបរិសុទ្ធហ្នឹងគឺបានជាបច្ច័យអំពីសិលហ្នឹងឯងអញ្ចឹងសិលហ្នឹងត្រឹមតែប្រយោជន៍ដល់ចិត្តចិត្តហ្នឹងក៏ត្រឹមបរិសុទ្ធប្រយោជន៍ដល់ទិដ្ឋិអញ្ចឹងទៅរហូតដល់ញាណទេសនាវិសុទ្ធិគឺជាឈ្មោះនៃមគ្គទាំង4ហ្នឹងមានសោតាបត្តមិអីជាដើមហ្នឹងហ្នឹងក៏ចូលរួមសក្តីនឹងប៉ុណ្ណឹងហើយទីពីព្រោះពិសោធន៍ហ្នឹងគឺមានជំរៅទុកឲ្យលោកគ្រូចូលរួមបន្ថែមប៉ុន្តែក៏សូមផ្ញើសំណួរមួយតកតងរឿងសតបដ្ឋានបាទដែលសិក្សានៅក្នុងមហាភូតរូបទាំង4តកតងនឹងវិសេសលក្ខណៈបាទដូចជាក្នុងសតបដ្ឋានហ្នឹងគឺថាមានបរមត្តទធនឹងជាអារម្មណ៍តែម្យ៉ាងនៅក្នុងបតវ័យធាតគឺធាតដីលក្ខណៈរឹងដែលហើយក្នុងដីនេះវាមាន4វាមានលក្ខណៈបតវ័យហើយស័កសកស័កសំភារៈបតវ័យហើយនិងសមតិបតវ័យហើយនិងកសិណបតវ័យហ្នឹងអញ្ចឹងនៅក្នុងដូចជាស័កសំភារៈបតវ័យដែលនៅក្នុងខ្លួនយើងនោះគឺថាមានដូចជាសាច់ឆ្អឹងអីឬក៏ឡើងបំបត្តិអីហ្នឹងគឺថាវាសតតែជាសសំភារៈបតវ័យចឹងទៅដែលអាចជាអារម្មណ៍របស់សមថៈហើយតែនៅក្នុងអារម្មណ៍របស់សតបដ្ឋានហ្នឹងគឺចូលដល់លក្ខណៈបតវ័យឬក៏បរមត្តបតវ័យតើដែលសភាពចូលដល់ហ្នឹងគឺថាដូចជាយើងអង្គុយចឹងអង្គុយស្ដាប់ធម៌ហ្នឹងលក្ខណៈបតវ័យមានដែរពេលហ្នឹងគឺយើងអង្គុយដឹងថារឹងហ្នឹងព្រោះបាតុវ័យនោះគឺលក្ខណៈគឺរឹងឬក៏ទន់កកលៈលក្ខណាហ្នឹងឯងគឺមានសភាពរឹងឬក៏ទន់ហ្នឹងជាលក្ខណៈនៃបាតុវ័យហើយយទីទទួលរងនៃរូបទាំងឡាយដូចជាឧបាទេយរូបអីហ្នឹងបើមិនមានមហាពូតរូបគឺបាតុវ័យទេគឺឧបាទេយរូបមិនអាចដឹងទៅថិតនៅទីណាបានទេអញ្ចឹងគឺថាលក្ខណៈនៃបាតុវ័យហ្នឹងចង់ឲ្យអង្គធម្មសាកាឆាមេលោកគ្រូជាដើមនោះគឺថាជួយបញ្យល់សក្តីថាតើដែលយើងអង្គុយប្រកបថារឹងហ្នឹងតើឈ្មោះថាជាលក្ខណៈបតវ័យដែរទេពីព្រោះមហាពុទ្ធរូបហ្នឹងគឺថាបតវ័យហ្នឹងគឺដឹងបានទៅតាមកាយទ្វាហើយដូចនៅក្នុងអបោធាតវិញលោកប្រាប់ថាมันអាចដឹងបានទៅតាមកាយទ្វាទេហើយมันអាចមើលឃើញទៅតាមអចក្ខុវិញ្ញាណទេហើយចង់ឲ្យលោកគ្រូបញ្យល់ថាតើអបោធាតលក្ខណៈអបោដែលសើមហូរទៅហ្នឹងដែលយើងថាងួតទឹកហ្នឹងគឺងួតដីទេទៅតាមបរមត្តហ្នឹងមិនមែនងួតទឹកទេមិនចឹងយាយញោមងួតដីផឹកហូបដីពីព្រោះដីហ្នឹងមានន័យថាអបោគឺវាធ្វើឲ្យដោយអំណាចថាអបោច្រើនទៅធ្វើឲ្យវាហូរទៅពីព្រោះអពន្ធនៈអបោឬក៏បក្ខរណៈអបោសភាពនៃការហោហើយសភាពនៃការកកដុំកាលណាបើអបោច្រើនគឺអបោច្រើនគេថាធ្វើឲ្យ
បាទថ្វៃនោះវាហូរទៅហើយបើអាប៉ោវាតិចធ្វើឲ្យកក់ដុំអញ្ចឹងទៅអាហ្នឹងលក្ខណៈនៃទឹកណាអត់មានតិចទេទឹកមិនដែលតិចទេប៉ុន្តែអ្វីដែលតិចគឺភ្លើងអាហ្នឹងញោមនឹងចង់ឲ្យលោកគ្រូជួយបញ្យល់ថាតើលក្ខណៈនៃអាប៉ោហ្នឹងដែលយើងពិចារណាតាមមโนទ្វារវិថីនេះយ៉ាងណាឲ្យដឹងថាហ្នឹងវាជាទឹកណាបងហើយនៅលក្ខណៈជាសតបដ្ឋានវិបស្សនាបរមត្តហ្នឹងគឺថាជាលក្ខណៈបតវ័យដែលយើងអង្គុយរឹងតើជាចូលដល់ចំណុចហ្នឹងទេដែលឈ្មោះថាជាអារម្មណ៍របស់សតបដ្ឋាននេះក៏សូមអញ្ជើញលោកគ្រូចូលរួមសំណួរផងដើមតិចឲ្យຕົកសំណួរហ្នឹងហើយអង្គធម្មសាកាចារ្យជួយឆ្លើយសំណួរលំចាស់គ្រូកល្យាណហ្នឹងតើតើជាមួយនឹងវិសុទ្ធិហ្នឹងក៏ចូលរួមតិចទៀតព្រោះណាលោកចង់ឲ្យបញ្យលបានពិសាហ្នឹងមិនបានពិសាអីទេក៏បញ្យលណាទៅតាមពេលវេលាសំគួរណាលោកចាគ្រូក៏បានបញ្ចូលពីណាសិលវិសុទ្ធិណាមានប្រយោជន៍ត្រឹមតែចិត្តវិសុទ្ធិរួចហើយហើយក៏ខ្ញុំកណាក៏ចូលរួមក្នុងនៃបឋមទៀតនៅសល់5ទៀតណាចិត្តវិសុទ្ធិមានប្រយោជន៍ណាយាវទេវៈណាណាតតិវិសុទ្ធិតតិវិសុទ្ធិតដ្ឋាណាអញ្ចឹងអត្ថាយៈណាបើទៅដើម្បីជាប្រយោជន៍ដល់តតិវិសុទ្ធិអញ្ចឹងពេលដែលមានចិត្តបរិសុទ្ធហ្នឹងគឺមានប្រយោជន៍ដើម្បីបាននៅការយកឃើញត្រឹមត្រូវគឺបានដល់នាមរូបបរិឆេទបានដល់ហាហើយនាមរូបបរិឆេទញាណគឺបានដល់វិបស្សនាញាណទី1ដែលឃើញនៅនាមនិងរូបហ្នឹងណាផ្សេងគ្នានាមដោយអត្ថបង្អោនទៅរូបអារម្មណ៍ហ្នឹងទៅហើយរូបហ្នឹងគឺថាមានការបែកគ្នាជាលក្ខណៈរូបណៈលក្ខណាណាគឺមានការបែកគ្នាជាលក្ខណៈអញ្ចឹងពេលដែលឃើញនៅនាមនិងរូបផ្លែកគ្នាបានកំណត់ដឹងនៅនាមរូបហ្នឹងបានគេហៅថាតតិវិសុទ្ធិហើយក៏លះបង់នៅសកាយតតិណាព្រោះបានឃើញថាជានាមនិងរូបមិនមែនសត្វមិនមែនបុគ្គលអញ្ចឹងវាចូលក្នុងតតិវិសុទ្ធិហើយអានឹងញាណទី3ហើយវិបស្សនេះគឺថាវិសុទ្ធិទី3ណាហើយវិសុទ្ធិទី4គឺណាកង្ខាវិតរណវិសុទ្ធិគឺជាវិសុទ្ធិមួយដែលបរិសុទ្ធណាប្រះចាក់នៅសេចក្តីសង្ស័យកង្ខានឹងគឺថាសង្ស័យកង្ខាវិតរណវិសុទ្ធិនឹងគឺថាវិតរណៈឆ្លងជាងគឺថាឆ្លងនៅសេចក្តីសង្ស័យជាងបរិសុទ្ធក្នុងការឆ្លងនៅសេចក្តីសង្ស័យលោកបញ្ចូលក្នុងវិសុទ្ធិមគ្គនឹងគឺណាបានដល់និមរូបបរិឆេទបានដល់បច្ចយបរិគហញ្ញាណណាគឺជាញ្ញាណដែលកំណត់ដឹងនៅបច្ច័យរបស់និមរូបឃើញថានិមរូបនឹងកើតឡើងពីអីណារូបនឹងកើតឡើងពីអីណាវេទនាសញ្ញាសង្ខារវិញ្ញាណនឹងនាំមានអីជាហេតុនាំឲ្យកើតនៅវេទនាសញ្ញាសង្ខារវិញ្ញាណនឹងជាងក៏ឃើញដល់អវិជ្ជាបច្ចយាសង្ខារារហូតដល់ណាសិសោកសឹកសួរទុកទោមនុស្សនឹងជាងឃើញនៅបច្ច័យនៃនាមរូបពេលតែឃើញថាអូធអត្រៃបច្ច័យកើតឡើងក៏លះបង់នៅសេចក្តីសង្ស័យថាខ្លួនឯងមានឬណាខ្លួនឯងទៅកើតទៀតឯណាយណៃទៀតហ្នឹងគឺថាលះបង់នៅការប្រកាន់ហ្នឹងឯងអត់មានសេចក្តីសង្ស័យថាមានខ្លួនឯងរស់នៅក្នុងពេលនេះឬក៏ថានឹងអនាគតទៅកើតទៀតអត់អីហ្នឹងគឺថាត្រូវលះបង់
ដល់អំណាចនៃកង្ខាវិតរណវិសុទ្ធិឃើញថានាមរូបនឹងមានបច្ច័យកើតឡើងហើយងាប់ទៅមិនសូននេះវាមានបច្ច័យកើតឡើងតទៅទៀតអានឹងទី4គឺកង្ខាវិតរណវិសុទ្ធិហើយទី5គឺមគ្គាមគ្គញ្ញនទស្សនវិសុទ្ធិគឺវិសុទ្ធិដឹងថានេះជាមគ្គមគ្គានឹងមកវិមគ្គៈនិងអមគ្គៈណាមគ្គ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 ញ្ញនទស្សនវិសុទ្ធិមកវិមគ្គៈនិងអគ្គៈនឹងគឺថាដឹងនៅផ្លូវនឹងមិនមែនផ្លូវអញ្ចឹងគឺបានដល់វិបស្សនាញាណ2គឺសមស្សនាញាណនឹងឧទ្ទេចបញ្ញាឃើញថាសង្ខារទាំងឡាយនឹងមិនទៀងណាជាទុក្ខជាអនត្តាដល់អំណាចនៃសមស្សនាញាណហើយក៏ចូលទៅដល់ចូលទៅដល់ញាណមួយទៀតគឺឧទ្ទេចបញ្ញាគឺជាញាណដែលឃើញនៅឧទ្ទយៈនឹងគឺការកើតឡើងហើយនឹងវិយៈនឹងការសូន្យទៅជាងឃើញថាណាសង្ខារនឹងកើតឡើងហើយវាត្រូវរលត់ទៅវិញកើតឡើងហើយរលត់ទៅវិញណាព្រឹកមិញកើតឡើងហើយរលត់ទៅវិញហើយពេលនេះកើតឡើងហើយក៏រលត់ទៅវិញឃើញអញ្ចឹងទៅក៏ណាមានការនឿយណាយអីចឹងទៅទៅតាមការឃើញហ្នឹងអញ្ចឹងគឺបានដោយវិបស្សនាញាណ2ហ្នឹងគឺលះបង់នៅការច្រឡំថាអូនេះផ្លូវនេះមិនមែនផ្លូវដល់អំណាចនៃវិបស្សនូបកលេសហើយយើងបានសន្ទនាគ្នារួចហើយការដែលថាដល់នៅឧទ្ទេចបញ្ញាណាមួយហ្នឹងដែលថាមិនទាន់ឆ្លងនៅវិបស្សនូបកលេសហ្នឹងនៅមានការច្រឡំថាអូពលឺហ្នឹងជាផ្លូវហើយជានិព្វានហើយណាយើងបាននិព្វានហើយច្រឡំណាអញ្ចឹងគឺចូលក្នុងទីនេះគឺថាឆ្លងនៅការច្រឡំហ្នឹងអានឹងមិនមែនជាមគ្គទេគឺជាពលឺដែលកើតឡើងដល់អំណាចនៃវិបស្សនាអញ្ចឹងក៏មិនកាន់យកនៅពលឺហ្នឹងថាជាផ្លូវឲ្យដែរគឺឆ្លងផុតនៅវិបស្សនូបកលេសអញ្ចឹងក៏បានដឹងថានេះជាផ្លូវនេះមិនមែនជាផ្លូវអញ្ចឹងបានដល់មគ្គាមគ្គញ្ញនទស្សនវិសុទ្ធិហើយនៅក្នុងបដិបទាញ្ញនទស្សនវិសុទ្ធិណាទីម៉ានហ្នឹងណាទី5ហ្នឹងមិនហ្នឹងទី6គឺបដិបទាញ្ញនទស្សនវិសុទ្ធិគឺជាវិសុទ្ធិដឹងនៅបដិបទានឹងផ្លូវទៅកាន់ព្រះនិព្វានហ្នឹងយ៉ាងណាគឺថាដឹងហ្នឹងគឺបានវិបស្សនាញាណច្រើនដែររាប់តាំងពីភង្គញាណទៅឃើញតែសង្ខារទាំងឡាយទៅលុតលះបង់នៅការឃើញនៅការកើតជាងវាមានកម្រិតខ្លាំងជាងការឃើញនៅការកើតឃើញនៅសង្ខារលុតលុតទៅលះបង់នៅការមើលថាកើតជាងវាមានកម្លាំងជាងការដែលឃើញកើតផងលុតផងនេះឃើញថារលុតលុតទៅអត់មានសេះសល់ជាងទៅក៏មានកម្លាំងក្នុងការឃើញហ្នឹងហើយបានដល់ណាហើយភង្គញាណនឹង1និព្វាននិព្វានញាណនឹង2ណាអទិនវៈអទិនវញ្ញាណនឹង3ភយតោប្រធានញាណនឹង4មញ្ញតោកម្មមញ្ញមញ្ញចេតុកម្មយតាញាណនឹង4ព្រះសង្ខាញាណនឹង5សង្ខារូបេខាញាណនឹង6អនឡោមញ្ញាណ1ទៀត7ណាអញ្ចឹង7ហ្នឹងគឺណាជាបទាញ្ញនទស្សនវិសុទ្ធិណាគឺមិនទាន់បានមគ្គទេនៅតែជាលោកយៈហ្នឹងប៉ុន្តែជាវិបស្សនាមានកម្លាំងណាហ្នឹងវិសុទ្ធិទី6ហើយទី7ហ្នឹងគឺបានដល់ញាណទស្សនវិសុទ្ធិគឺវិសុទ្ធិនេះវិសុទ្ធិនឹងបរិសុទ្ធដោយការឃើញមានន័យថាបានដល់មគ្គហ្នឹងមគ្គទាំង4មគ្គញ្ញាណទាំង4ហ្នឹងឃើញ
ណាដល់អំណាចដោយការណាអប់រំវិបស្សនាអញ្ចឹងទៅផលសម្រេចគឺបានសម្រេចមគ្គជាងគឺញាណទស្សនវិសុទ្ធិនឹងមិនជាលោកយៈទេគឺជាលោកុត្តរៈបានដល់សោតាបត្តមគ្គកញ្ញានអីជាដើមនឹងគឺជាវិសុទ្ធិទាំង7មានសិលវិសុទ្ធិរហូតដល់ញាណទស្សនវិសុទ្ធិជាងខ្ញុំកណាចូលរួមសេចក្តីប៉ុណ្ណឹងហើយក្រខាទាំងណាអង្គធម្មសក្កាឆាជួយឆ្លើយបន្ថែមឬក៏ថាឆ្លើយសំណួរលោកម្ចាស់គ្រូកល្យាណធម្មោបន្តទៀតណាសូមអនុមោទនីណាស់ណោប្រគុណលោកម្ចាស់គ្រប់ព្រះអង្គដែលបាននិមន្តណាគង់បានជាទីរីករាយជ្រះថ្លានៃពុទ្ធបរិស័ទណាទោះជាក្រំដែលបាននិមន្តមកហើយជាទីនមស្ការណាដោយគុណចាស់អង្គគ្រូមិនបានចូលរួមនៅលើក្រេធម្មាសនៈអីហ្នឹងក៏មានប្រយោជន៍ដែរព្រោះណាទៅការដែលគង់នៅក្នុងពភ្នោះហ្នឹងពិតមែនដោយតែគុណចាស់ព្រះអង្គគ្រូកល្យាណធម្មោរៀបរាប់អំពីអន្តរាយិកធម៌អីអីហ្នឹងប៉ុន្តែបើពោលអំពីគុណប្រយោជន៍វិញក៏ធំធេងទៅតាមសីលគុណហ្នឹងគណៈអូយើងផ្សារភ្ជាប់ទៅនឹងតហប្រតិករណារបស់ពុទ្ធអង្គសិក្ខាបទដែលព្រះអង្គបញ្ញត្តិមកហ្នឹងគឺប្រកបដោយតហប្រតិករណាហ្នឹងឯងចឹងហ្នឹងឯងគឺមិនមែនជាការបៀតបៀនដល់សាវកទាំងឡាយដូចថានាំឲ្យសាវកទាំងឡាយហ្នឹងមានការប្រព្រឹត្តមិនបានអីអីចឹងទៅទៅជាមានកតិវិបត្តិអីចឹងទៅវិញនោះទេគណៈហ្នឹងគឺវាជារឿងរបស់បុគ្គលដែលប្រព្រឹត្តទៅដោយសេចក្តីប្រមាទឬក៏ដោយភាពទន់ខ្សោយទៅក្នុងការគោរពអញ្ចឹងទៅវាមានទៅតាមនឹងចឹងគណាតែបើចំពោះអង្គដែលប្រឹងប្រែងទៅដោយសេចក្តីគោរពហ្នឹងឯងទោះជាត្រូវអាបត្តិតែក៏របៀបដូចថាចាប់ភ្លើងក្តៅអញ្ចឹងហ្នឹងហើយរបៀបអញ្ចឹងហ្នឹងហើយឆាប់ដកដៃហ្នឹងហើយហើយក៏មិនបានតាំងចិត្តប្រព្រឹត្តកន្លងហ្នឹងហើយមិនបានដើម្បីនឹងបិទបាំងដើម្បីនឹងលាក់ទុកអីនៅអាបត្តិអីទៅទាំងអស់ហ្នឹងគឺប្រព្រឹត្តទៅដោយស្មោះចំពោះសិក្ខាបទចំពោះព្រះសាស្តាហ្នឹងដោយសេចក្តីគោរពសិក្ខាគិរវតាចឹងទៅគឺมันមានជាបញ្ហានៅក្នុងអាណាវិតិកមន្តរាយហ្នឹងទេគណាហើយមានប្រយោជន៍ដល់មនុស្សដល់ទេវតាក្រឹកក្រែងទៅ
ដោយសារនុកសាមណេរអីចឹងលោកនៅជាបថុជជួនផងទេមិនហ្នឹងឯងទេវតាឲ្យអាទិភាពដល់នាងយៈដែលមេត្តារបស់សានុសាមណេរពីជាតិមុនទេវតាមានស័ក្តិធំក៏គោរពនាងយៈនឹងដែរចឹងដោយសារគោរពសានុសាមណេរនឹងមកអំពីសីលរតនៈហ្នឹងវាមានតម្លៃពងខ្ពស់គឺទេវតាប្រអិនប្រព្រំហ្នឹងមិនបានថាមកលើកតម្កើងអីបង្អួតបង្អល់រឿងទិព្វវិមានរឿងស្អីស្អីហ្នឹងអីទៅឲ្យដូចជាណាសីលាតិគុណរបស់អ្នកបួសសំបីតែតបអីស្អីក៏សកទេវរាជពោលថាដូចជាអានេះគ្រាន់តែក្លិនកាយណាក្លិនកាយរបស់អ្នកមានសិលណាដោយកម្រងផ្កាទិព្វទៅហើយមានចាំបាច់និយាយដល់ទៅក្លិនសិលអីទៀតហ្នឹងហើយក្លិនកាយថាមហាបពិតកំនៅពីក្រោមខ្យល់ក្លិនរបស់មិនល្អទេមិនសូវបានងូតទឹកហ្នឹងហើយអិនក៏ពោលដោយសេចក្តីគោរពទៅដល់ក្លិនកាយអ្នកមានសិលហ្នឹងគឺមានគុណដូច្នេះជាឱកាសដែលគុណចាស់បានទទួលនៅក្នុងសីលគុណហ្នឹងសីលាតិគុណដែលជាបព្វជិតហ្នឹងដែលព្រះពុទ្ធអង្គមិនងាយបានត្រាស់ដឹងហើយបានទទួលយកនៅសិក្ខាបទតូចធំហ្នឹងមកដោយសេចក្តីគោរពទុកស្មើនឹងព្រះសាស្តាអញ្ចឹងទៅជារឿងអស្ចារ្យណាស់ដែលមកដល់សម័យយើងសប្តាហ៍ថ្ងៃហ្នឹងហើយពុទ្ធសករាជ2563ហើយហ្នឹងនៅគុណចាស់ប្រព្រឹត្តបរិបត្តិបានតាមថេរវាទនេះដោយទន់ខ្សោយទៅខាងភិក្ខុវជីបត់អីហ្នឹងដែលតាមព្រះទេវទត្តទៅ500អង្គហ្នឹងក៏ភិក្ខុវជីបត់ដែរតាមទៅតែបួសថ្មីថ្មីហ្នឹងទេវទត្តប្របួលបានទៅហ្នឹងក្រោយមកពុទ្ធសករាជ100ហ្នឹងក៏រឿងរ៉ាវដែលនាំឲ្យមានទុតិយសង្ឃេយនាហ្នឹងក៏រឿងរ៉ាវភិក្ខុវជីបត់ហ្នឹងហ្នឹងឯងហើយមើលព្រះរហន្តនៅគង់មានអភិញ្ញាមានគុណវិសេសអីសពគ្រប់នៅឡើយក៏លោកមិនព្រមតាមបតមសង្ឃេយនាដែលព្រះពុទ្ធអង្គទ្រង់លើកតម្កើងព្រះមហាកស្សបៈមនីកស្សបៈតថាគតសម្ដែងធួអ្នកចូលសម្ដែងធួតថាគតទូមានភិក្ខុសង្ឃអ្នកចូលទូមានភិក្ខុសង្ឃនៅក្នុងកស្សបៈសង្ឃយុត្តនិទានវៈហ្នឹងគឺព្រះថាបញ្យលថាព្រះអង្គតាំងព្រះមហាកស្សបៈឲ្យឋិតនៅក្នុងឋានៈស្មើនឹងព្រះអង្គដើម្បីភិក្ខុទាំងឡាយស្ដាប់ពាក្យរបស់ព្រះមហាកស្សបៈនឹងជាប្រយោជន៍ដល់បតមសិគីយនីហ្នឹងឯងចឹងនឹងឯងព្រោះព្រះកិសាវៈត្រូវបរិនិព្វានទៅមុនព្រះអង្គទៅទៀតនៅសាវៈធំទី3ហ្នឹងព្រះអង្គទ្រង់សំដែងហ្នឹងគឺព្រះអង្គទុបតីយ៉ាងម៉េចទៅមើលជាមួយព្រះមហាកស្សបៈព្រះអនន្តរូបលៃអីអីហ្នឹងព្រះអង្គលើកជាឯតតគៈហ្នឹងអញ្ចឹងបតមសង្ឃេយនាហ្នឹងគឺត្រូវទៅគោរពគោរពព្រះថេរៈទាំង3អង្គឬក៏500អង្គហ្នឹងដូចគោរពព្រះសាស្តាអញ្ចឹងពីព្រោះព្រះអង្គទ្រង់បានសរសើរអង្គដោយព្រះអនន្តអេឯតតគៈឡើង5មុខព្រះឧបលីអេតតគៈវិន័យធោហ្នឹងឯងហើយមើលកូនសិស្សព្រះអនន្តកូនសិស្សព្រះអនុរុទ្ធអេឯដែលតន់ព្រះដ៏មានពុភៈហ្នឹងមកនៅដល់ទុតិយសង្ឃេយនាហើយអ្នកសិក្សាព្រះវិន័យតពីព្រះឧបលីមកហ្នឹងកូនសិស្សបន្តបន្តមកហ្នឹង
ប៉ុន្តែរហូតមកដល់ព្រះសិកវៈអីអីហ្នឹងដែលជួយដើម្បីនាំព្រះមោគលីបតតទេសធិរៈហ្នឹងឲ្យបានបួសឲ្យសិក្សាព្រះវិន័យប្រសូតប្រាវិធម្មអីអីហ្នឹងគឺសិស្សព្រះឧបលីមកហ្នឹងចឹងគណាហ្នឹងគឺទាំងអស់ហ្នឹងខ្ញុំណាគ្រាន់តែរំលឹកឲ្យឃើញថាមានគុណពិសេសទៅហើយដោយគុណចាស់រំលឹកអំពីសីលគុណហ្នឹងដល់ទៅមានផលគឺណារំលឹកដល់សិលធ្វើឲ្យសម្រាប់ព្រះអរហន្តហ្នឹងឯងដល់មានបៃតៈបាមកជាកើតឡើងទៅមានសមាធិទៅបៃតៈហ្នឹងជាអង្គនៃសមាធិហ្នឹងស្រាប់ហើយចា៎រួចទៅក៏បានជាបាតនៃវិបស្សនាសម្រាប់ព្រះអរហន្តដូចជាព្រះមហាសេវៈឬក៏ដូចជាអង្គដែលនៅនឹងគូហេភ្នំក្នុងព្រះមណវៈតគាថាធម្មបទអីអីដែលទេវតារੂរឿងលោកអីអីហ្នឹងគេដល់នឹកឃើញសិលលោកស្អាតទៅសូម្បីតែទេវតាក៏រੂទុកកំហុសអត់ឃើញបានសិលហ្នឹងឯងចឹងជួយឲ្យមានបៃតិសមាធិសម្រាប់ព្រះអរហន្តនៅមុខគូហេភ្នំហ្នឹងជាដើមអញ្ចឹងនៅក្នុងដូចថាពេទ្យហ្នឹងថ្លៃមែនបបាក់រោប្រាក់ចូលពេទ្យហ្នឹងប៉ុន្តែបើបានជាចូលហើយពេទ្យហ្នឹងគឺពូកែហ្មងអញ្ចឹងរបៀបអញ្ចឹងក្នុងព្រះវិន័យរបស់បព្វជិតហ្នឹងគឺមិនងាយបានទេងាយទទួលបានទេហ្នឹងឯងតែដល់ទៅទទួលបានគឺថាពូកែហ្មងក្នុងការដែលជាបារោគហ្នឹងឯងគឺអានិសង្ឃនៅក្នុងព្រះវិន័យហ្នឹងគឺដែលប្រព្រឹត្តបរិបត្តិបានហ្នឹងគឺពូកែក្នុងការកម្ចាត់បងនៅអាសវៈកិលេសហ្នឹងចឹងទៅហើយរឿងធរេវាជារឿងដូចថាមិនមានអន្តរាយកៈធัวអីដោយសិក្ខាបទអីហ្នឹងមែនប៉ុន្តែរឿងការគ្រប់គ្រងទៅដោយកិលេសព្រោះមិនបានសង្រួមឥន្ទ្រីនេះហ្នឹងឯងចឹងបានតែអ្នកមានឧបនិស្ស័យគ្រប់គ្រាន់មកស្ដាប់ពធទៅសម្រាប់មគ្គផលសម័យពុទ្ធកាលមិនសម្បូរមែនតែដល់មកសម័យបរិបត្តិនេះគឺងាយទេចឹងវាអត់មានអីគ្រឿងរារាំងកិលេសហ្នឹងមើលទៅឃើញសំណំសំរុំអីមែនប៉ុន្តែកិលេសជ្រោកជ្រាអីទៅតាមហ្នឹងចឹងក៏ណាពីព្រោះអីពីព្រោះវិន័យមានប្រយោជន៍មានប្រយោជន៍ក្នុងការរារាំងនៅអាសវៈកិលេសហ្នឹងមិនមែនគ្រាន់តែថាសម្រាប់អ្នកបួសឆានបាយគេត្រូវមានវិន័យទាំងអស់ហ្នឹងមិនមែនគ្រាន់តែសម្រាប់ដោះស្រាយបច្ច័យ4នេះណាទេគឺហាមឃាត់អាសវៈកិលេសហ្នឹងហើយទាំងក្នុងបច្ចុប្បន្នរារាំងអាសវៈកិលេសដែលវាត្រូវហូរចម្រើនទៅក្នុងអនាគតនឹងទៅទៀតហ្នឹងគឺប្រយោជន៍របស់សិក្ខាបទ1មាន10យ៉ាងជាកំណត់អីអីទាំងអស់ហ្នឹងជាគុណនៅក្នុងសិក្ខាបទហ្នឹងមានប្រយោជន៍អញ្ចឹងជាដើមតិចតួចទៅខ្ញុំណាគ្រាន់តែថាបានទទួលសេចក្តីដែលគុណចាស់បានរៀបរាប់ពីអន្តរាយកៈធัวហ្នឹងគឺនៅត្រង់ដែលថាសម្រាប់ពង្រឹងវិស័យរបស់បព្វជិតហ្នឹងដែលខ្លាចបាបផ្លាស់បាបហ្នឹងអញ្ចឹងទៅគឺជាឧបការៈឲ្យមានការប្រព្រឹត្តបានមមតំទៅក៏បានជាប្រយោជន៍អញ្ចឹងទៅគណាហើយទៅអាយុនេះមិនបុគ្គលទៅមានអន្តរាយកៈធន
គុណណាអានឹងវាឃ្លាតចាទៅច្រើនហើយគុណចាស់ហ្នឹងហើយលាក់ចាទៅហើយព្រោះវាគណថាវានៅមានបញ្ហាច្រើនទៀតមិនដឹងជាថាឧបសម្បទានឹងឡើងឬអត់ទៅទៀតគុណណាហ្នឹងហើយគុណណាតែវាមានតោសទៅតាមនឹងទៅទៀតគុណណាគុណណាប៉ុន្តែវាមានតោសណាមានតោសត្រង់ដែលថាវាអត់ឡើងនឹងមានតោសហើយអត់ឡើងនឹងទៅទៀតគុណណាហ្នឹងឯងគុណចាស់សន្តានាតាមនឹងទៀតចាស់ហើយនៅក្នុងអាប៉ោនេះហ្នឹងឯងនៅម៉ោងពេលអីចឹងគុណចាស់លោកគ្រូធម្មាចារ្យអីក៏ជួយតាមដឹងទៅបែរជាទូទៅដល់ពុទ្ធបរិស័ទព្រោះសំណួរហ្នឹងសម្រាប់ពុទ្ធបរិស័ទបាសកបាសិកាអីទូទៅដោយតែគុណចាស់បញ្ជាក់មកដោយតែសឹងតែសពគ្រប់ហើយនៅក្នុងលក្ខណៈបតវ័យអាប៉ោទេជោវាយោហ្នឹងកណាមាន4ហ្នឹងគឺនឹងឯងមុនគុណចាស់បញ្ជាក់ឲ្យច្បាស់ពេលតម្ដែងធួពេលសន្តានាអីមានពេលទៅទៀតរឿយរឿយទូទៅព្រោះជួនកាលក៏អត់បានស្ដាប់ពីនេះតែស្ដាប់ពីនោះអញ្ចឹងទៅដាក់គុណចាស់អង្គនេះអង្គនោះអីតាមអធិស្ឋានរបស់គាត់នឹងដើម្បីឲ្យយល់ពីបតវ័យមាន4អបោទេជោវេយោអីហ្នឹងហើយក្នុងលក្ខណៈហ្នឹងគឺគុណចាស់បានបញ្ជាក់ឲ្យដោយអបោអីហ្នឹងវាអត់ប្រកាសតាមកាយធាទេប៉ុន្តែវាជាអារម្មណ៍របស់មโนវិញ្ញាណធាតុក្នុងមโนទ្វារសំបីតែប្រសាទរូបហ្នឹងក៏ដែរតែអត់មានប្រកាសទៅតាមបញ្ញាទ្វារទេហ្នឹងឯងដូចភ្នែកហ្នឹងឯងវាមិនមែនរូបអារម្មណ៍ណាមិនមែនយើងមើលទៅឃើញភ្នែកណាព្រោះមើលឃើញរូបអារម្មណ៍អញ្ចឹងភ្នែកវាអត់មែនជារូបអារម្មណ៍អញ្ចឹងយើងអត់មានមើលឃើញចក្ខុប្រសាទអីទេប៉ុន្តែយើងដឹងដោយសារថាវាមានរូបមកប៉ះខ្ទប់ហ្នឹងអញ្ចឹងទៅរូបវាអត់មានមកប៉ះនឹងតិចច្មោះអណ្ដាតប្រសាទកាយអីទេវាប៉ះនឹងអាសេចក្តីថ្លានៃមហាភូតរូបហ្នឹងអាហ្នឹងឯងដែលយើងដឹងថាហ្នឹងជាភ្នែកសម្រាប់ប៉ះនឹងរូបអារម្មណ៍ហ្នឹងគឺដឹងភ្នែកហ្នឹងដោយណូទ្វេរវិថីហើយដឹងថាវាអត់ទៀងចឹងចឹងទៅក៏ទៅតាមរយៈនៃរូបដែលមកប៉ះខ្ទប់ហ្នឹងតាមរយៈនៃចក្ខុវិញ្ញាណដែលកើតឡើងហ្នឹងដែលធ្វើឲ្យយើងដឹងថាភ្នែកមិនទៀងហ្នឹងនៃវិខោទាំងឡាយចក្ខុទៀងឬមិនទៀងហ្នឹងមិនទៀងទេព្រះអង្គហ្នឹងគឺដោយសារមโนទ្វេរវិថីចិត្តហ្នឹងឯងដែលបានដឹងចំពោះនៃតែប៉ះនឹងរូបហ្នឹងហើយគឺវាមានតែមួយពេលដែលប៉ះហ្នឹងឯងដោយតែរូបារម្មណ៍ចឹងដែរដោយតែចក្ខុវិញ្ញាណចឹងដែរគឺវាត្រូវកន្លងទៅអតីតាធម្មាហ្នឹងព្រោះជាអតីតៈហ្នឹងគឺថាបានប្រកបដល់ភិក្ខុទាំងឡាយហ្នឹងតែបានឆ្លើយថាមិនទៀងហ្នឹងហើយអង្គខ្លះក៏លោកឆ្លើយតាមបរិយត្តិធម៌ដែលបានស្ដាប់ចឹងមកទៅឬក៏ពិចារណាទៅតាមសភាពនៃភ្នែកហ្នឹងដែលវាសវាំងវាអីអីក្រំគ្រាអីចរាអីទៅតាមហ្នឹងតែត្រង់លក្ខណៈដែលវាមានហើយត្រឡប់ទៅជាមិនមានវិញដោយអនិច្ចលក្ខណៈហ្នឹងអាហ្នឹងវាតែវិបស្សនាតែហ្នឹងកណាអញ្ចឹងចំពោះរូបដែលប្រកាសឡើងជាសភាវៈរូបសម្រាប់ពុទ្ធបរិស័ទយើងដែលអប់រំរាល់ថ្ងៃហ្នឹងគ
វាមានតែកោចរៈរូប7ទេគឺរូបសំឡេងតាមផ្លូវតិជាហ្នឹងសំឡេងក្លិនតាមផ្លូវចំណោះរសតាមផ្លូវដាតហើយនឹងផតពៈបតវីតេជោវាយោណាប្រកបតាមផ្លូវកាយហ្នឹងមានតែ7ហ្នឹងទេហ្នឹងហើយហើយចំណែកប្រសាទទៅរូប5ហ្នឹងវាបានក្រោតគ្រៀតហ្នឹងឯងរូបហ្នឹងវានៅក្នុងអោឡារកៈរូបវានៅក្នុងសัพពតិខៈរូបហ្នឹងដែលគឺងាយដឹងជាងងាយដឹងជាងទៅណាហ្នឹងបានហៅថាអោឡារកៈរូបហ្នឹងវាក្រោតគ្រៀតហ្នឹងគឺវាងាយដឹងជាងណាក្រោតវាមាន12ហើយមាន12ប្រហែលមិញរាប់កោចរៈរូបហ្នឹងវាមាន7ហើយរូបសំឡេងក្លិនរសហើយផតពៈមហាភូតរូប3នេះវា7ហើយនៅប្រសាទទៅរូប5ហ្នឹងឯង12ហ្នឹងហៅថាអោឡារិកៈរូបហ្នឹងក្នុងព្រះអតិថាលោកបញ្យលថាងាយដឹងងាយដឹងសុខខមរូបហ្នឹងវាមិនងាយដឹងអញ្ចឹងវិបស្សនាអាចដឹងបានចំពោះភ្នែកជាចំណោតដាប្រសាទកាយហ្នឹងគឺតាមរយៈដែលមានកោចរៈរូបមកប៉ះខ្ទប់ហ្នឹងឯងដែលធ្វើឲ្យដឹងថាវាមានភ្នែកពិសាវាមានរូបមកប៉ះខ្ទប់ហើយជាទីកើតនៃចក្ខុវិញ្ញាណហ្នឹងវាត្រូវមានភ្នែកជាទីអាស្រ័យកើតហ្នឹងឯងហើយវាមានតិជាជាទីអាស្រ័យកើតនៃសោតវិញ្ញាណហ្នឹងអានឹងវាក្រោតក្រៀតកន្លែងហ្នឹងដែលអាចឲ្យបានដឹងថាមានតិជាណាវាពោវាជាសេចក្តីថ្លានៃមហាភូតរូបវាជាទីប៉ះនៃក្លិនបានវាជាទីប៉ះនៃរសហើយនឹងវាជាទីប៉ះនៃផតពៈហ្នឹងឯងប៉ុន្តែគឺដឹងបានដោយមโนវិញ្ញាណក្នុងមโนទ្វារគណៈចំពោះភាសាទៅរូបហ្នឹងយ៉ាងណាអាប៉ោហ្នឹងអាប៉ោហ្នឹងគឺចូលនៅក្នុងសខុមរូបទៅទៀតគណៈរូបល្អិតទៅទៀតមិននៅក្នុងអោឡារិករូបទេហ្នឹងឯងអញ្ចឹងគឺយើងបើចម្រើនទៅដូចជានៅក្នុងសសម្ភារៈអាប៉ោអីហ្នឹងបានទាំងពីព្រោះវាមានដូចទឹកប្រមាត់ទឹកស្លេះទឹកខ្ទុះទឹកឈាមរហូតទឹកម៉ូតអីអីទាំងអស់ហ្នឹងអាហ្នឹងវានៅក្នុងសសម្ភារៈអាប៉ោពិចារណាឲ្យឃើញបដិគោលអីអីអញ្ចឹងទៅបានប៉ុន្តែត្រង់លក្ខណៈអាប៉ោហ្នឹងគឺវាអត់មានប្រកបទៅតាមផ្លូវកាយទេណាហ្នឹងឯងអញ្ចឹងគឺมันអាចដឹងបានអាចដឹងបានថាលក្ខណៈរបស់អាប៉ោហ្នឹងមានការកើតហើយមានការរលត់អីទៅទេហ្នឹងឯងអញ្ចឹងគឺថាអ្វីដែលมันអាចដឹងបានដោយសតិពុទ្ធបរិស័ទយើងនេះណាมันមានការដែលអាចជ្រួតជ្រាបដឹងទៅដោយជាបញ្ញាព្រះសម្មាសម្ពុទ្ធឬបញ្ញាព្រះអគ្គសាវកអីអីហ្នឹងគឺថាយើងអាចដឹងបានប៉ុណ្ណានៅក្នុងរូបដែលយើងរៀនមកហ្នឹងវាមាន28រូបក៏ពិតប៉ុន្តែរូបដែលប្រកាសឲ្យដឹងហ្នឹងប៉ុណ្ណាវាជាលោកក្នុងអរិយវិន័យហ្នឹងល្មមសមរម្យដែលនឹងលះសកាយៈទិដ្ឋិបានពីព្រោះរូបសំឡេងក្លិនរសផតពៈធម្មរមគឺជាលោកក្នុងអរិយវិន័យនឹងឯងដោយសារថាទិដ្ឋិវាមានការប្រកាន់ទៅក្នុងលោកនៃអរិយវិន័យនឹងឯងជាអត្តាជាទូខ្លួនយើងអ្នករស់នៅនឹងឯងដល់ទៅពេលសតិប្រានវិបស្សនាហ្នឹងគឺដឹងលោកក្នុងអរិយវិន័យហ្នឹងរូបារម្មណ៍សត្វារម្មណ៍គុណធារម្មណ៍រសារម្មណ៍ផតភារម្មណ៍
ធម្មិរមហ្នឹងអញ្ចឹងសញ្ញតោលោកង្គហ្នឹងវាបានប្រកាសឡើងដល់វិបស្សនាគឺវាអត់មានអត្តាមនុស្សសត្វបុគ្គលអត្តាទាំងខ្លួនយើងអត្តាអ្នកដតីហ្នឹងក៏អត្តាដែរណាមិនមែនអត្តាហ្នឹងសំដៅតែខ្លួនយើងទេពេលអត្តាហ្នឹងគឺតួខ្លួនខ្លួនអ្នកដតីក៏ហៅថាអត្តាដែរវាអត់មាននៅក្នុងរូបារម្មណ៍ហ្នឹងវាជាឧបាទេយរូបតែមួយទេអាស្រ័យមហាភូតរូបហ្នឹងវាជានិមិត្តរបស់ដីទឹកភ្លើងខ្យល់មិនមែននិមិត្តរបស់លោកយាយលោកតាបរិសុទ្ធស្ត្រីកុហកបព្វជិតណាវណ្ណៈរូបហ្នឹងគឺនិមិត្តរបស់មហាភូតរូបដែលវាប៉ះនឹងចក្ខុហ្នឹងអញ្ចឹងទៅវាអត់មានមហាភូតរូបវាអត់មានបេះដូងវាអត់មានភេវរូបស្រីប្រុសវាអត់មានជីវិតិន្ទ្រីចាំបាច់និយាយដល់តែចិត្តចេរស័កអីដល់អញ្ចឹងតើរូបារម្មណ៍ហ្នឹងវាជាមនុស្សយ៉ាងម៉េចទៅកើតវាមានណាម្នាក់នៅក្នុងលោកក្នុងអរិយវិន័យហ្នឹងបើដូចជាយើងមើលទៅផែនដីឬក៏នៅក្នុងមហាប្រាសាទយើងហ្នឹងវាមានគុណចាស់មានពុទ្ធបរិស័ទច្រើនអង្គអាហ្នឹងគឺថាមិនស្ងាត់ទៅទេមានគ្នាអញ្ចឹងតែដល់តែរូបារម្មណ៍តែកាលណាសតិរលឹកបានគឺឃើញលោកហ្នឹងស្ងាត់អត់មានមនុស្សណាម្នាក់ហ្នឹងឯងក្នុងរូបារម្មណ៍ហ្នឹងសតិរម្មក៏ដូចគ្នាសតិរលឹកដឹងបានគឺមានតែសំឡេងតែមួយទេហ្នឹងឯងអត់មានមហាភូតរូបអត់មានរូប27ទៀតទេតើទៅជាមនុស្សប្រុសមនុស្សស្រីនៅនឹងតិចហ្នឹងយ៉ាងម៉េចទៅបានហ្នឹងឯងរលឹករឿយរឿយចឹងឯងដែលព្រះតុឆៈបោតលៈហ្នឹងលោកទៅរៀនពីព្រះអាចារ្យសាមណេរតែជួន7ឆ្នាំហ្នឹងឯងឲ្យបិទទ្វារ5ហ្នឹងឯងដំបូកហ្នឹងវាមានរន្ធ6តែសត្វទន្សោងហ្នឹងហើយបិទរន្ធ5ទៅជីកទម្លាយរន្ធ1ចាប់សត្វទន្សោងបានហើយគឺការដែលដឹងភ្នែកជាជាចមោះអណ្ដាតកាយនេះទៅតាមលោកក្នុងអរិយវិន័យហ្នឹងគឺវាមានការទទួលនៅកោយរៈរូប7ហ្នឹងតណបញ្ចកាមគុណាលោកេមโนឆត្ថាបវេតិតាដែលព្រះអង្គសំដែងហ្នឹងគឺបញ្ចកាមគុណាលោកេហ្នឹងគឺរូបសំលេងកណ្ដុផតពៈហ្នឹងហើយក៏ជាការប្រកាសអំពីប្រសាទទៅរូប5ហ្នឹងផងដែរហើយមโนឆត្ថាជាគម្រប6ហ្នឹងគឺមនយតនៈដែលទៅជាមโนវិញ្ញាណធាត7ហ្នឹងគឺព្រះអង្គប្រកាសសំដែងនៅក្នុងអារម្មណ៍នៃវិបស្សនាហ្នឹងសញ្ញតោលោកង្គអវេខសោមោគរាជៈសទាសតោនឹងឯងអញ្ចឹងដែលខ្ញុំណារៀបរាប់នេះគ្រាន់តែចង់បញ្ជាក់ថាទោះជាមិនដឹងលក្ខណៈរូបទាំងអស់ក៏ប៉ុន្តែសំខាន់ឲ្យតែឃើញលោកហ្នឹងថាសូនវាកិច្ចប្រតិបត្តិរបស់សតិប្បដ្ឋានហ្នឹងមិនមែនថាចាំបាច់ត្រូវដឹងរូបទាំងអស់ចិត្តចេតសិកទាំងអស់ឯណាសំខាន់គឺលះសកាយតិថិនេះទៅតើនឹងឯងដូច្នេះអតិថិយើងជាប្រកដីនឹងវាប្រព្រឹត្តទៅនៅក្នុងអារម្មណ៍ណានឹងឯងអតិថិវាអាចមានអារម្មណ៍ណាសតិប្បដ្ឋានអាចមានអារម្មណ៍នឹងបានវាលះតិថិបានហើយវាសំខាន់កិច្ចប្រតិបត្តិនឹងមិនត្រូវទៅដឹងអ្វីទាំងអស់បានជាការសម្រេចលេខ1ទេវាសំខាន់ត្រង់ដែលថាកិលេសតណ្ហានឹងវាប្រព្រឹត្តទៅក្នុងអារម្មណ៍ណាអញ្ចឹងគឺថាបញ្ញានឹងឃើញអារម្មណ៍នោះឯងថាសូន្យនោះមិនមែនរបស់យើងនោះមិនមែនយើងនោះមិនមែនអត្តាទូខ្លួនយើងអញ្ចឹងសំខាន់គឺលះតិថិនឹងតណ្ហានេះឯងក៏ណានឹងគឺខ្ញុំណារំលឹកសេចក្តីនឹងហើយរំលឹកពីរឿងដូចចិត្តានុបស្សនាទេពធានអីនឹងសំខាន់ណាទានវេទនាក៏បានក៏និយាយពីចិត្តទៅវា
ដោយថាក្រោតក្រៀតជាងចេតសិទ្ធជាងវេទនានឹងបន្តិចទៅនឹងយើងនិយាយទៅចិត្តចិត្តអញ្ចឹងយើងអាចស្ដាប់បានដោយថាស្ទាត់ដោយថាពាក្យថាចិត្តនឹងចេតសិទ្ធយើងមិនសូវដែរយកមកនិយាយអញ្ចឹងចិត្តវាជាបឋមប្រធានដូចជាចិត្តពេលនេះអញ្ចឹងណាកាលណាបើកំណត់បានថារូបជាធាតុមិនដឹងអញ្ចឹងទៅវាដូចសាកសពដូចតុបតូក្រេតាំងអញ្ចឹងមនុស្សយើងដែលនៅរស់ហ្នឹងវាខុសពីសាកសពហ្នឹងខុសដោយសារមានវិញ្ញាណហ្នឹងកណ្ណាហ្នឹងឯងឲ្យដឹងថាមនុស្សយើងដែលនៅរស់ខុសពីអ្នកស្លាប់ដោយសារវាមានវិញ្ញាណដឹងអារម្មណ៍ហ្នឹងហើយរលឹករឿយរឿយទៅរលឹកឲ្យបានថាចិត្តដែលកំពុងមាននេះជាចិត្តហើយរលឹកដល់ដែលបានយល់ថាអត់ចាំបាច់ត្រូវការចិត្តដតីអាហ្នឹងគឺចិត្តតានុបស្សនាតេបឋានស្ងប់តែហ្មងស្ងប់ដោយសារតេបឋានហ្នឹងសូម្បីចិត្តដែលជាទីតាំងនៃសតិហ្នឹងចិត្តមិនស្ងប់ក៏ដោយចិត្តខ្វល់ក៏ដោយប៉ុន្តែវាត្រូវស្ងប់ស្ងប់ស្ងប់សិនសិនទៅតាមការដែលមានសតិរលឹកហ្នឹងស្ងប់ត្រង់ដែលថាវាអត់ចាំបាច់ត្រូវការចិត្តដតីផ្សេងទៀតឲ្យតែចិត្តដែលកំពុងមាននេះមិនមែនយើងបានហើយវាលះបង់អាចិត្តដែលកំពុងមាននេះមិនមែនលះបង់ចិត្តដែលកំពុងមាននឹងដើម្បីទៅបានចិត្តដតីមែនទេអានឹងត្រូវការចិត្តដតីអានឹងតណ្ហាគឺអត់ស្ងប់ហើយចឹងដូចថាឥឡូវអត់ស្ងប់ត្រូវការចិត្តស្ងប់អានឹងវាជាតណ្ហាដែលត្រូវការចិត្តស្ងប់តែដល់ទៅសតិប្បដ្ឋាកគ្រាន់តែមិនប្រកាន់ចិត្តដែលមិនស្ងប់នេះអាព្រោះអានេះចិត្តហើយតើឲ្យតែចិត្តនឹងមិនមែនយើងវាអត់ចាំបាច់ទៅរួចចិត្តស្ងប់ឲ្យយើងទេនឹងឯងជាការលះបង់ចិត្តដែលមិនស្ងប់នឹងនេះសតិប្បដ្ឋានផ្លូវទៅព្រះនិព្វានហ្នឹងមកអំពីលះបង់នៅតណ្ហានឹងឯងព្រោះការអស់តណ្ហាហ្នឹងហើយគឺជាព្រះនិព្វាននោះនឹងគឺចិត្តតានុបស្សនាតិប្បដ្ឋានរលឹកបានណាចឹងដែលអត់ចាំបាច់ត្រូវការចិត្តដតីទេព្រោះឥឡូវហ្នឹងចិត្តហើយតើមានចាំបាច់ចិត្តអីផ្សេងទៀតឲ្យតែចិត្តនេះវាមិនមែនយើងគឺមើលមនុស្សស្លាប់មានវិញ្ញាណនេះណានឹងឯងហើយឥឡូវយើងខុសពីមនុស្សស្លាប់ត្រង់ថាមនុស្សស្លាប់ថាវាទៅកើតទៀតហើយណាយើងនិយាយតាមកើតហ្នឹងហើយវាអាចអ្នកកើតហ្នឹងវាជាប់ទៅដោយទឹកភ័យអីអីខ្លួនអ្នកកើតអីអីអញ្ចឹងទៅទៀតទៅវាទៅបរលោកហើយអត់នៅក្នុងលោកនេះមែនប៉ុន្តែវាទៅបរលោកហើយប៉ុន្តែយើងអត់តន់ស្លាប់មានទៅបរលោកឯណាដែលយើងអត់តន់ស្លាប់នេះនៅអត់មានទៅនរកទៅប្រែទៅទេវតាទេគឺនៅក្នុងលោកនេះប៉ុន្តែអាដែលនៅក្នុងលោកនេះគឺនៅឯនៅវិញ្ញាណអត់មាននៅយើងឯណាដល់ទៅអញ្ចឹងយើងអត់នៅក្នុងលោកនេះយើងក៏អត់មានទៅក្នុងលោកដតីអាហ្នឹងដែរដែលព្រះអង្គបង្រៀនព្រះពាយៈហ្នឹងឯងត្រង់ដែលអត់មាននៅក្នុងចន្លោះនៃលោកទាំងពីរប៉ុន្តែមានវិញ្ញាណអាហ្នឹងបានថាមិនទៅកាន់លោកដតីហើយមិននៅក្នុងលោកនេះទៀតអាហ្នឹងគឺដោយសារការលះបង់នៅទឹកថៃហ្នឹងឯងចឹងសូមអមោទនាសាធុសាធុត្រេកអរជ្រះថ្លាសេចក្តីដែលលោកគ្រូបានសម្ដែងឆ្លើយតកតងនឹងការអប់រំចម្រើននៅសតិប្បដ្ឋានវិបស្សនានឹងអញ្ចឹងខ្ញុំគណៈធម្មភាពមានសំណួរសាកសួរបន្ថែមសំណួរពីរសំណួរតែសំណួរទី1ហ្នឹងក៏អាចឆ្លើយខ្លីបានហើយសំណួរទី2ហ្នឹងក៏ល្មមតាមសេចក្តីដែលអង្គធម្មសាកឆាចូលរួមឆ្លើយ9ដុល្លារតកតងនឹងមច្ឆរិយៈមច្ឆរិយៈសេចក្តីកំណាញ់ក្នុងព្រះវិធម្មលោកសម្ដែងថាជាសភាពពិការរបស់ចិត្តមច្ឆរិយៈ5យ៉ាងមានអាវាសៈមច្ឆរិយៈមច្ឆរិយៈកំណាញ់អាវាអលិភៈ
មច្ឆរិយៈកំណាញ់លៀបកុលៈមច្ឆរិយៈកំណាញ់តកូលធម្មៈមច្ឆរិយៈកំណាញ់ធោហើយនឹងវណ្ណៈមច្ឆរិយៈកំណាញ់វណ្ណៈចំណុចដែលឆ្ងល់ហ្នឹងគឺត្រង់វណ្ណៈមច្ឆរិយៈហ្នឹងតើកំណាញ់វណ្ណៈយ៉ាងដូចម្ដេចហើយចំណុចទី2គឺតកតងនឹងវិបលាសវិបលាសការដែលយល់វិបរិទ្ធខុសចាកសេចក្តីពិតនៃសភាវៈធោវិបលាសហ្នឹងក្នុងពុទ្ធដីកាសតន្តបីដកអង្គតរនិកាយចតុកនិបាតហ្នឹងព្រះអង្គសម្ដែងវិបលាសចំនួន3មានចិត្តវិបលាសមានសញ្ញាវិបលាសនិងទិដ្ឋិវិបលាសហើយតាមសេចក្តីដែលធ្លាប់សិក្សាមកហ្នឹងក៏យល់បានខ្លះប៉ុន្តែដល់គិតថែមទៅនៅឆ្ងល់ត្រង់អង្គនៃបរមត្ថធម៌ពីព្រោះបើនិយាយពីចិត្តនិយាយពីចិត្តអត់មែនជាសភាវៈដែលយល់ខុសដូចជាទិដ្ឋិទេដល់សញ្ញាសញ្ញាក៏ជាការចំណាំអញ្ចឹងទៅបើនិយាយពីទិដ្ឋិវិបលាសហ្នឹងអាចយល់បានច្រើនដល់ចិត្តវិបលាសហើយនឹងសញ្ញាវិបលាសហ្នឹងគិតទៅតាមសភាវៈនៃបរមត្ថឃើញថាចិត្តអរមណង្គចិនតេតៃតិចិត្តាំងដែលឈ្មោះថាចិត្តអត្ថគិតគឺដឹងអារម្មណ៍ដល់សញ្ញាគឺចាំអារម្មណ៍មកដល់ទៅវាជាការវិបលាសហ្នឹងក៏នឹកឆ្ងល់ទៅវិញថាវាវិបលាសមិនទៅដូចតិដ្ឋិដែរតិដ្ឋិវិបលាសអញ្ចឹងក៏កេនអង្គសម្មិទ្ធអង្គធម្មសាកឆាជួយឆ្លើយត្រង់ចំណុចហ្នឹងហើយវិបលាសទាំង3ហ្នឹងទៅកាប់បីលះដល់បានដោយមគ្គណាដោយដូចម្ដេចខ្លះសូមអនុមោទនីសាធុទាំងអរគុណគុណចាស់សូមអនុញ្ញាតអង្គធម្មសន្តានានៅខ្វះ10នាទីទៀតណាជូនលោកគ្រូធម្មចារ្យឲ្យចម្រើន5នាទីខ្ញុំ5នាទីឆ្លើយសំណួរមួយម្នាក់ចំពោះបញ្ហាវិបលាសវិបលាសហ្នឹងយើងធ្លាប់សិក្សាមកមាន12ប៉ុន្តែតកតងអារម្មណ៍ណាវាដែរអំណាចនៃទិដ្ឋិវិបលាសយល់ខុសយល់ឃើញខុសថាអូស្អាតណាបាទមែនទេណាស្អាតណាប៉ុន្តែសភាវៈពិតអត់ស្អាតទេយល់ថាអូទៀងតាត់ថិតថេរណាតាមពិតសភាវៈហ្នឹងវាមិនទៀងទេហើយយល់ថាអូសុខណាតាមពិតវាទៅទុកទេយល់ថាជាខ្លួនតាមពិតវាជាមិនមែនខ្លួនអញ្ចឹងគឺថាយល់នៅក្នុងមិនស្អាតមិនទៀងយល់ថាស្អាតទៀងសុខហើយនឹងខ្លួនហ្នឹងយល់វាយល់ខុសអញ្ចឹងវាពីបលាវាខុសពីសភាវៈពិតដែលម្ល៉េះនេះការយល់ខុសហ្នឹងទិដ្ឋិទៅដល់សញ្ញាវាចាំខុសចាំតែស្អាតអញ្ចឹងមកចាំស្អាតទេស្អាតមកតែចាំវាតួវាសញ្ញាសញ្ជាអ្នកលក្ខណាវាមានការចាំនៅអារម្មណ៍ហ្នឹងតែវាចាំច្បាស់យ៉ាងណាចាំតែស្អាតហ្នឹងមុខហ្នឹងស្អាតណារឿងហ្នឹងគឺថាស្អាតចុះស្អាតឡើងមិនស្អាតជាប្រព័ន្ធខ្លួនឯងទេព្រោះប្រព័ន្ធស្រឡាញ់ហើយមិនស្អាតមិនស្អាតហ្នឹងចំមកកពិតមិនក៏ស្អាតដែរព្រោះប្រព័ន្ធប្តីប្រព័ន្ធអីណាធម្មតាហ្នឹងអញ្ចឹងទៅវាចំណាំស្អាតអញ្ចឹងទៅចំណាំថាទៀងចំណាំថាជាសុខចំណាំថាជាខ្លួនអញ្ចឹងទៅសម្កល់អាសញ្ញាសម្កល់ហ្នឹងសម្កល់ហ្នឹងតែណាសម្កល់តែវាមិនតែសញ្ញាកើតតែឯងទៅហើយសញ្ញាកើតគ្រប់តែចិត្តហ្នឹងណាហើយចិត្តហ្នឹងវាគ្រប់តែចិត្តហ្នឹងឯចិត្តហ្នឹងស្រាប់ហើយចិត្តហ្នឹងគឺគិតហ្នឹងគិតថាស្អាតអញ្ចឹងមកគិតស្អាតគិតថាស្អាតប៉ុន្តែក្នុងស្អាតនេះបើថាគិតថាស្អាតអាហ្នឹងវាមិនចិត្តទាំងអស់ទេអញ្ចឹង
ព្រោះចិត្តទាំងអស់វាទោះជាមហាកិរិយាហ្នឹងងាប់ហើយចិត្តហ្នឹងវាចិត្តនៅលើលោភៈហ្នឹងឯងលោភៈអីហ្នឹងលោភៈចិត្តហ្នឹងលោភៈចិត្តហ្នឹងសង្កល់ថាស្អាតទៅសង្កល់ថាទៀងតត់ថិតថេរទៅសង្កល់ថាជាសុខទៅណែគិតថាជាសុខទៅគិតថាជាខ្លួនអញ្ចឹងទៅដោយតោសៈអីកើតឡើងអញ្ចឹងអាហ្នឹងវានៅក្នុងគិតទៅអសញ្ញាវានៅក្នុងអកុសលដែរណាវិបលាសអកុសលសុទ្ធតែណាវិបលាសហ្នឹងវានៅក្នុងអកុសលធម្មាហ្នឹងឯងសំបីសញ្ញាវាកើតគ្រប់តែចិត្តមិនតែវាជាអកុសលធម្មាវាកើតនៅក្នុងអកុសលហ្នឹងឯងចិត្តក៏អកុសលហើយអតិថិហ្នឹងក៏តិថិវិបតិថិកតសម្ពយុត4ដួងហ្នឹងឯងចឹងអញ្ចឹងវានៅក្នុងចង្កោរបស់គ្នាគេហ្នឹងអញ្ចឹងទៅមួយគិតទៅមួយក៏សង្កល់ទៅមួយក៏យល់ខុសទៅអញ្ចឹងវាទៅវិបលាស4វិបលាស12ហ្នឹងប៉ុន្តែលះដាច់ជាសមុច្ឆេទដោយអំណាចនេះសោតាបតិមៈអស់8លះ8ដាច់បាទលទ្ធិ4ដាច់ជាសមុច្ឆេទហើយចំពោះសញ្ញាសម្គាល់ឃើញថាជាខ្លួននឹងអាមន្ទៀងនេះមន្ទៀងសញ្ញាលះ2ហើយនឹងចិត្តហ្នឹងក៏លះ2ដែរមន្ទៀងហើយនឹងអត្តអនត្តានេះណាអត្តាយល់ថាជាអត្តាគិតទៅហ្នឹងគឺថាអស់ហើយអស់8ហើយចឹងដល់សល់4ទៀតលះដោយអនាគាមិមៈ2ទៅលះដោយប្រហັດតមៈនឹង1 2ទៀតដោយអំណាចនៃស្អាតនេះស្អាតនឹងលះដោយអំណាចនៃអនាគាមិមៈទេហើយទាំងសញ្ញាទាំងចិត្តនឹងហើយដល់ព្រះអរហន្តលះសុខមួយទៀតសុខលះសុខសង្កល់ថាជាសុខនឹងគឺព្រះអរហន្តលះដាច់ជាសមុច្ឆេទព្រោះព្រះអនាគាលោកសង្កល់សុខនៅក្នុងភពអញ្ចឹងទៅក៏លះដាច់ជាសមុច្ឆេទទាំង10ចឹង12នៅអំណាចនៃអរហត្តមគ្គហ្នឹងតែម្នាក់22ចឹងតែប៉ុណ្ណឹងចាស់សូមគោរពជឿលោកគ្រូណាចូលរួមយ៉ាងណាចុះអូខេសូមដូចជាការសម្គាល់នៅក្នុងពុទ្ធរូបអីថាស្អាតអីដូចជាឡើងលើឃើញពុទ្ធបដិមាស្អាតឃើញស្អាតចឹងវាប្រឡាក់អត់ចិត្តដូចថាស្រឡាញ់ព្រះអង្គចង់គោរពបូជាដែលឃើញពុទ្ធរូបល្អឬក៏ថាដូចយើងនិយាយទៅនៅក្នុងធម៌ថារូបដែលជារូបរបស់ព្រះមានរូបភាគហ្នឹងគឺថាបុគ្គលប្រមាណ2ភាគ3អត្រេកអររីករាយក្នុងព្រះរូបកាយរបស់ព្រះអង្គឃើញអញ្ចឹងវាប្រឡាស់នេះអត់ទេនេះយើងនិយាយថាហ្នឹងក៏បានប្ររូបវាមានអត្ថារម្មណ៍មានអនិច្ឆាអារម្មណ៍មានអនិច្ឆារម្មណ៍ក៏មានអត្ថារម្មណ៍ក៏មានអតិអត្ថារម្មណ៍ក៏មានដែរស្អាតមានតែស្អាតប៉ុន្តែអាការដែលឃើញថាស្អាតហ្នឹងវាស្អាតឃើញស្អាតស្អាតមិនស្អាតមិនស្អាតប៉ុន្តែអាសម្កល់ដោយទិដ្ឋិថាហ្នឹងវាមិនស្អាតហ្នឹងវាមានពិតវាថាវាស្អាតហ្នឹងពិតប្រាកដមែនវាអត់ឃើញដូចវគ្គលិសម្លឹងព្រះអង្គអញ្ចឹងព្រះអង្គថាសម្លឹងអីហ្នឹងវាប្រឡាស់ហ្នឹងអាហ្នឹងក៏ដែលសម្លឹងដោយនៃមហាកសលមិនវាប្រឡាស់ទេតែដល់ទិដ្ឋិយល់ខុសសញ្ញាយល់ខុសអាហ្នឹងបានចូលវាប្រឡាស់ព្រោះវាប្រឡាស់ហ្នឹងវាកើតក្នុងអកសលវាមិនកើតក្នុងកសលណាមហាកសលឃើញស្អាតដែរតើឃើញស្អាតឃើញអីទៅអញ្ចឹងទៅក៏ស្អាតបន្តិចដោយសេចក្តីជ្រះជ្រះថ្លាហ្នឹងប៉ុណ្ណឹងណាចឹងហ្នឹងហើយមច្ឆរិយៈវណ្ណៈមច្ឆរិយៈហ្នឹងកំណាញ់វណ្ណៈហ្នឹងកំណាញ់នៅក្នុងសាធារណតកូលដែរតែគាត់ថាវណ្ណៈខ្ពស់ទាបអីអញ្ចឹងទៅណាវណ្ណៈចូលវណ្ណៈវណ្ណៈខ្សាច់វណ្ណៈព្រាមវណ្ណៈសូត្រៈអីចឹងទៅចាំងឌៀលអីចឹងណាប្រៀបធៀបនៅក្នុងភាពវណ្ណៈខ្ពស់ទាបគឺណាអានឹងប៉ុណ្ណឹងទេហើយគុណណាគុណគុណវណ្ណៈហ្នឹងវណ្ណៈចឹងបែប
វាមាន2វណ្ណៈពោសម្បល់ហើយនឹងកេឈ្មោះនឹងពោសម្បល់កេឈ្មោះហ្នឹងហើយពោសម្បល់ក៏អាចជាអារម្មណ៍នៃចក្តីកំណាញ់បានហ្នឹងហើយបានដូចថាមិនឲ្យមិនឲ្យអ្វីអ្វីដែលសម្រាប់តុបតែងអីអីចឹងទៅប៉ុន្តែយើងយកសេចក្តីសំខាន់នេះគឺយើងកំណាញ់សេចក្តីល្អកំណាញ់ការសរសើរហ្នឹងហើយអាហ្នឹងគឺវណ្ណៈមច្ឆរិយៈណាហ្នឹងឯងគិនណាសាធុអរគុណលោកគ្រូនេះអីរឿងតបឋានចាស់គ្រូកល្យាណធម្មោនឹងលោកគ្រូជាម្ចាស់បារតនីហើយម៉ោងក៏សល់តិចតួចគ្រាន់តែកេនតែតកតងជាមួយនឹងការដែលយើងត្រូវសិក្សាកំណត់ចំពោះលក្ខណៈនៃធាតទាំង4ហ្នឹងនៃដូចជាបតវៃធាតលើក1អញ្ចឹងមកដែលមានលក្ខណៈរឹងទុនដែលជាបរមត្ថបតវៃគឺណាព្រោះក្នុងធាត4ហ្នឹងតាមន័យព្រះអតិថាលោកចៃជា4ដែរហ្នឹងហើយវាមានសសម្ភារៈវាមានសមតិគឺមានអារម្មណៈហើយនឹងបរមត្ថហ្នឹងហើយស្ថិបឋានត្រូវសិក្សាក្នុងបរមត្ថបតវៃដូចជាលក្ខណៈរឹងហើយលក្ខណៈរឹងនេះវាមានគ្រប់ពេលវេលាដែលមិនមែនរឹងនឹងវាคลายទៅជាវត្ថុជារបស់ដតីទេណាទីហោថាដូចគុណចាស់គង់លើណាធម្មាសនាញាតិញោមគុយលើក្រែឬក៏ចាប់កាន់នៅរបស់ណាណាអញ្ចឹងអាសភាពរឹងដែលជាផោតថាពីអារម្មណ៍ណាប្រកបតាមកាយវសាទឲ្យដឹងថារឹងនឹងរឹងនឹងឯងទៅជាដីដីបរមត្ថនោះដែលជាអារម្មណ៍នៃសតិប្បដ្ឋានវិបស្សនានឹងឯងតែពេលណាសតិរលឹកដល់លក្ខណៈរឹងរបស់បតវៃធាតនឹងគឺថានឹងបានជ្រាបថាវាត្រូវសូន្យចាណាវត្ថុចាសច្ចៈបុគ្គលដែលយើងកាន់បិចយកសរសេរអញ្ចឹងចាប់បិចឡើងប៉ះបិចឬក៏ប៉ះរឹងអញ្ចឹងណាវាមិនមែនចាប់បិចប៉ះបិចទេចាប់បិចនឹងប៉ះរឹងប៉ុន្តែយើងដឹកស្មារតីនៅទុនខ្សោយណាអញ្ចឹងទៅក៏គិតថាចាប់បិចសរសេរអញ្ចឹងទៅតែពេលដែលប៉ះហ្នឹងមិនមែនប៉ះបិចទេប៉ះរឹងអញ្ចឹងមួយលក្ខណៈនៃរឹងដែលជាលក្ខណៈរបស់បតវៃធាតវាប្រកាសឡើងធ្វើឲ្យមានការយល់ថាវាអត់មានវត្ថុដតីនៅក្នុងរឹងហ្នឹងទេអាហ្នឹងគឺសម្រាប់បានទៅជាសតិប្បដ្ឋានបដិបត្តិណាត្រូវកំចាត់នៅអាការយល់ខុសណានៅក្នុងសភាពជាទិដ្ឋិវិបលាស់អីដូចលោកគ្រូបងមានប្រសាសន៍មិនអញ្ចឹងគណាហើយដូចជាអបោលោកគ្រូក៏បានរតនីហើយជាសុខុមរូបណាត្រូវដឹងដោយការគិតនេះនោះហ្នឹងហើយមិនអាចប៉ះពាល់តាមកាយបានគឺមានតែមហាភូតរូប3ឯងដែលប៉ះពាល់តាមកាយបានដែលជាផតថាពីរមោះដីភ្លើងខ្យល់ហើយដូចចាក់គ្រូរតនីវារឿងដូចជាយើងក្តៅអីយើងទៅងូតទឹកអីហ្នឹងក្តៅហ្នឹងវាជាលក្ខណៈរបស់តេជោធាតហើយដល់ទៅងូតទឹកវាប៉ះតេជៈតេជៈហ្នឹងវានៅតែតេជោធាតដែរគឺគ្រាន់តែថាក្តៅហ្នឹងវាថយទៅវាធ្វើឲ្យមានសភាពតេជៈកើតឡើងទៅហ្នឹងហើយ
យដែលយើងនិយាយថាទាំងូតភ្លើងហ្នឹងវាលុយស្ដាប់គ្នាវាមិនបានបើនៅសភាពត្រជាក់ដែលប្រកបតាមផ្លូវកាយឬក៏ថាចាក់ទឹកមកប៉ះខ្លួនហ្នឹងវាមានសភាពទន់ទន់ណាហ្នឹងអាហ្នឹងគឺជាលក្ខណៈរបស់បថវីធានហ្នឹងហើយអត់ទឹកហ្នឹងវាមិនអាចប្រកបតាមផ្លូវកាយបានទេហ្នឹងអញ្ចឹងគឺថាជាប្រកដីនឹងទៀតគ្រប់អាយៈបត់ទាំង4អញ្ចឹងបាននៅក្នុងស្ទឹកបឋានព្រះអង្គត្រាស់សម្ដែងអំពីគ្រប់អាយៈបត់ទាំង4ទៅណាគឺស្មារតីនឹងគឺតាមរលឹកណាលោកប្រើពាក្យថាតាមរលឹកចំពោះរូបធម៌នាមធម៌ដែលកំពុងមានកំពុងប្រកាសហ្នឹងហើយហើយអ្វីដែលកំពុងប្រកាសហ្នឹងគឺរូបធម៌នាមធម៌អត់មានសត្វបុគ្គលណាទេនឹងបើពោលទៅតាមធម៌ហ្នឹងគឺថាបើអត់មានជាសត្វជាបុគ្គលយើងអីកំពុងស្ដាប់កំពុងមើលកំពុងឮអីទាំងអស់ហ្នឹងគឺជាប្រកដីរបស់រូបធម៌នាមធម៌អញ្ចឹងហើយបានដល់ដែលយើងបានស្ដាប់បានសិក្សាទៅនៅក្នុងសតិប្បដ្ឋានទៅធ្វើឲ្យមានសតិហ្នឹងឯងផ្ដើមរលឹកណាផ្ដើមសិក្សានៅក្នុងលក្ខណៈនៃសភាវៈទាំងអស់ហ្នឹងនឹងហើយហើយដល់ទៅតាមរលឹករឿយរឿយទៅគឺថាសតិនឹងមានកម្លាំងទៅនឹងអាចបានឃើញព្រោះរបស់ទាំងអស់នឹងវាអត់คลายទៅជាដតីណាណាពាក្យថាបរមត្តនឹងគឺថាវាប្រព្រឹត្តទៅមិនប្រែទៅជារបស់ដតីឯងណានឹងហើយរឹងគឺនៅតែរឹងយ៉ាងហើយអត់មានរឹងនឹងទៅជាស្អីឯងទៅជាបិចសុភៅតុកកៅអីណានឹងក្តៅភ្លើងហ្នឹងគឺភ្លើងនៃអត់មានប្រែទៅជារបស់ដតីទេអញ្ចឹងគេថាលក្ខណៈនៃបរមត្តធម៌ហ្នឹងឯងដែលប្រព្រឹត្តទៅដើម្បីកម្ចាត់នៅការយល់ខុសគឺមជ្ឈាទុតិហ្នឹងឯងអញ្ចឹងខ្ញុំណាចូលរួមប៉ុណ្ណឹងទេលឹះបងផងទៅណាសូមអនុមោទនីសាធុទាំងសូមគ្រប់អរប្រគុណគុណចាស់គ្រប់អង្គមានគុណចាស់ព្រះរតនសារាលជាថាណាព្រះកល្យាណធម្មោសូមចាក់គ្រូចារិកាវត្តថ្នោតជុំទាំងកល្យាណីអរគុណលោកគ្រូអរគុណញាតិញោមពុទ្ធបរិស័ទគ្រូធម្មចារ្យហើយចំណានហើយឧបាសិកាឡាវចិនអេងទាំងហៅលោកយាយរឿយរឿយនិងកូនស្រីតបស្រីពៅនៅសហរដ្ឋអាមេរិកគ្រប់ជូនបច្ច័យ4លោកគ្រូអក្យមនិតក្នុងរយៈពេល6ខែមួយខែ50សរុប300ដុល្លារគ្រប់ជូនលោកគ្រូធម្មមនិតរដ្ឋសភា50ដុល្លារលោកគ្រូជិមជំនិត50ដុល្លារហើយចំណែកខ្ញុំកណាសូមអនុគ្រោះទៀមម្ចាស់ប៉ុនគឺទុកដាក់នឹងវាឡាយចុះព្រោះត្រូវភេសជ្ជៈភេសជ្ជៈចាត់ចែងនៅក្នុងវសានដៅនឹងភេសជ្ជៈនោះទាំងអស់ហ្នឹងគឺថាសូមចូលរួមជាមួយនឹងបាសិកានេតឡាយទៀតទុកដាក់អីយ៉ាងណាក៏ភេសជ្ជៈនឹងចុះហើយអំប្រុស50ដុល្លារហើយវរណាបច្ច័យ4លោកម្ចាស់ព្រះបញ្ញាបច្ច័យតា50ដុល្លារជាសូមអនុមោទនាតោងឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះពុនព្រះធัวព្រះសង្ឃសូមព្រះពុនព្រះធัวព្រះសង្ឃជាម្ចាស់អត់នៅតោងនោះដល់ខ្ញុំព្រះករុណាអីទាំងវោញាតតៃនាងហោតសខេតាហោនតញាតយោតងខំបន្តាចនិនភយំបន្តាចនិនភយាសាវកំបន្តាចនិសាវកាហោនតសាពេបេបាណេណោចាំកម្មវិធីថ្ងៃច័ន្ទចាំលោកគ្រូជំរាបមកចាំជំរាបជូនញាតិញោមថែមអត់ដឹងថ្ងៃច័ន្ទដឹងថ្ងៃអង្គារ
្រីថាលឹកលឹកយកមិនអាចជិះកាន់កៅអីទៅបួនទៅកៅអីដែរណាមួយទៅនេះអេមេហេតិបទុបាទិសការេហេពុទ្ធំធម្មំសង្ឃំអភិពោជយិវិវេតាបេតាគរណវន្តានញ្ចាអៃហញ្ចតិខរត្តានអន្តាយហេតាយសុខាយៈនិមោតសសកិវតោអរហតោសម្ពន្ធាសនិមោតសសភគិវតោអរហតោសម្មាសម្ពន្ធាសនិមោតោអរហតោសម្មាសម្ពន្ធាសាពុទ្ធាងសរណាងកេចហាមេធម្មាងសរណាងថាមេសង្ឃាងសរណាងកេចថាមេតុតយំពេពុន្ធាងសរណាងកេចថាមេតុតយំពេធម្មាងតោតយំពេសង្ឃាងសរណាងកេឆាមេតតេយំពេពុន្ធាងសរណាងកេឆាមេតតេយំពេធម្មំសរណាងថាមេតតេយំពេសង្ឃាងសរណាងកេឆាមេយេចពុទ្ធិអតីតាចយេចពុន្ធាបញ្ចំបណ្ណាចយេពុន្ធាអហង្វន្តិមិសាពតិយេចតហមិអតីតាចយេចតហមមិចំបណ្ណាចយេធម្មាអហង្វន្តិមិសាពតិយេចសង្គហេអតីតាចយេចសង្គហេអនាគតាបណ្ណាចយេសង្ឃាអហង្វន្តិមិសាពតិវន្តិមិចេតយំសពំសម្បថានេសុបតន្ថតំរកធិតមហាពោធិងពន្ធរំបញ្សកលំសតិឯជេវមជ្ឈន្តនមសនិយំនមសមានរតនន្តយំយំភិសន្តាងវេបលាងអលានថងតាសៈវេណហតន្តរាយោខ្ញុំសូមអ្នកមស្ការលើខដ្ឋាអំសេរសីបង្គំបៃគុលលំត្រៃលោកាសូមបត់កងកោសលឲ្យបានដល់
បស្មាធិរិយដោយចលសាធំទូលាយសូមឲ្យកំចាន់បងអបមង្គលទាំងឡាយឲ្យជាងចេញចាឆ្ងាយកំបីមានដោយកំឡាំងអនុភាពបញ្ញាលៀមជាប្រធានកងបុណ្យរាសីមានសម្បង្សានដោយគុណនមស្ការសូមអានិសង្ឃនោដាក់ដល់ឋាននៅពីនងសូមអនុញ្ញាតលោកគ្រូជួយបញ្យលពីពីថាសាលាគ្រូមិនទេថាធ្លាប់សួរលោកគ្រូតែញឹកតែដល់ពេលស្ដាប់សាររឿងឡើងវិញទៅអាចឆ្ងល់វិញរឿងឡើងវិញតាមស្ដាប់មកដែរដូចនិយាយនិយាយអំពីថាលោកគ្រូប្រៀបធៀបថានៅក្នុងប្រាសាទជើងហ្នឹងអត់មានញាតិញោមទេនឹងនិយាយតើដោយលោកជាបរមត្ថថាអត់មានញាតិញោមទេហើយទោះបីជាថាមានក៏អាស្រ័យចិត្តគិតថាមានដែរហើយថ្មិចភ្នែកទៅញាតិញោមអត់បាតនាទេថ្មិចភ្នែកញាតិញោមអត់បាតនាព្រោះដឹងថាញាតិញោមនៅក្នុងហ្នឹងតែដល់ពេលបើកភ្នែកមកទៅក៏អត់ឃើញញាតិញោមដែរដល់គ្រូជួយបញ្ជាក់ពីហ្នឹងណាបើភ្នែកញាតិញោមអត់ទៅណាទេដល់ពេលបើកភ្នែកមកក៏អត់ឃើញញាតិញោមដែរតែជាថាអានឹងគឺចង់និយាយថាញាតិញោមហ្នឹងវាអត់មាននៅនឹងភ្នែកទេពីព្រោះយើងបាត់ភ្នែកទៅក៏យើងដឹងថាញាតិញោមនៅនឹងបានដីថាញាតិញោមពុទ្ធបរិស័ទហ្នឹងមិនមែនជារូបារម្មណ៍ទេគឺជាអារម្មណ៍ដែលយើងគិតក្នុងចិត្តទេនឹងក្នុងសេចក្តីហ្នឹងណាពីព្រោះដល់ពេលយើងបិទភ្នែកទៅក៏គាត់នៅនឹងគុណចាស់គង់ហ្នឹងឯងហ្នឹងហ្នឹងឯងដល់តែបើកភ្នែកទៅគឺបានដីតែដីឃើញហ្នឹងគឺឃើញរូបារម្មណ៍ទេប៉ុណ្ណាហ្នឹងហើយពីព្រោះនៅពេលដែលយើងសម្គាល់ថាមានបុគ្គលហ្នឹងសម្បីយើងបើកភ្នែកសម្បីយើងបិទភ្នែកអញ្ចឹងទៅវានៅក្នុងសេចក្តីសម្គាល់ណាហ្នឹងហើយវាជាសញ្ញាដែលចាំដែលស្គាល់ទៅតាមរឿងហ្នឹងឬក៏វាជាអត្តសញ្ញាអញ្ចឹងទៅទៀតទៅដែលវាកើតជាមួយនឹងសកាយតិដ្ឋិហ្នឹងអញ្ចឹងគឺនៅក្នុងរូបារម្មណ៍ជាដើមនេះគឺវាតាល់តែយើងដូចថាឧស្សាហ៍និយាយគ្នាជួបគ្នាអីអីចឹងទៅនិយាយពីរូបារម្មណ៍ហ្នឹងចឹងទៅពុទ្ធបរិស័ទយើងហ្នឹងងាយទេងាយណាគឺគ្រាន់តែឈប់ស្ដាប់ពធចឹងទៅក៏ត្រូវនិយាយរឿងស្អីស្អីចឹងទៅតាមជំនាញរៀងខ្លួនទៅរឿងហ្នឹងហ្នឹងហើយចង់ភៅក៏ជំនាញតាមចង់ភៅទៅអ្នកថតក៏ជំនាញតាមអ្នកថតទៅគឺថានិយាយរឿងតាមជំនាញហ្នឹងសត្វប្រកែទៀតគណៈហើយអត់បាននិយាយពីរូបារម្មណ៍ហ្នឹងទេហ្នឹងហើយតាមពិតគឺបើយើងបានជ្រួតជ្រាបតិចម្ដងអញ្ចឹងទៅហ្នឹងហើយធ្វើឲ្យយើងចង់រំលឹកឲ្យបានជាប្រយោជន៍ព្រោះយើងចង់បានប្រយោជន៍ឲ្យដល់អ្នករតីផងដែរបើយើងបានឃើញថាអូយើងបានពធស្ដាប់ទៅគឺថាក្នុងលោកនៃរូបារម្មណ៍ហ្នឹងគឺអត់មាន
អត់មានអវ័យជាវត្ថុក៏អត់មែនអត់តែមនុស្សសត្វទេអត់ទាំងវត្ថុនឹងទៅទៀតរបស់អីគឺអត់ទាំងអស់រូបារម្មណ៍នឹងយើងមើលឃើញផ្កាធម្មតាយើងឃើញផ្កានឹងមែនថាយើងឃើញរូបហើយមិនឲ្យយើងឃើញផ្កាអញ្ចឹងខ្ញុំនៅតែមើលឃើញផ្កាឃើញអីវាក្រាន់តែថាអាការដែលយើងដឹងតែផ្កាពុទ្ធបរិមាពោធិព្រឹកហ្នឹងអានឹងគឺវាមិនមែនជាការឃើញរូបារម្មណ៍ទេអានឹងគឺវាមកដល់មโนទ្វារវិថីហើយយើងឃើញអ្វីៗតាមរឿងដែលយើងនិយាយគ្នានឹងអញ្ចឹងទៅតែត្រង់ដែលថាអារម្មណ៍ជាបរមត្ថនេះដែលត្រូវប្រកាសឡើងដល់សតិដល់បញ្ញាដល់ធัวបរិបត្តិនេះគឺរូបដែលជាអារម្មណ៍របស់ចក្ខុវិញ្ញាណហ្នឹងគឺជាវណ្ណៈរូបវណ្ណៈរូបហ្នឹងគឺជានិមិត្តរបស់មហាភូតរូបគឺអត់មានមហាភូតរូបទេអត់មានរូប27ទៀតណារូបដោយថាសំឡេងក៏អត់ក្លិនក៏អត់រសក៏អត់ហ្នឹងថតថាពៈមហាភូតរូបហ្នឹងក៏អត់ភេវរូបស្រីភេវរូបប្រុសជីវិតរូបហ្នឹងក៏អត់មានប៉ុន្តែនៅក្នុងរូបបារម្ភហ្នឹងវាមានតែរូបមួយអញ្ចឹងណារូបមួយដោយរូបកំនូគូនៅនឹងអញ្ចឹងពហិយអញ្ចឹងគូរូបព្រះវេស្សដរគូរូបដើមឈើដើមអីអញ្ចឹងទៅប៉ុន្តែមិនមែនដើមឈើណាគូសេះសេះកន្តកៈឬក៏គូប៉អិនទៅមិនមែនសេះមិនមែនប៉អិនអីណាគឺរូបហ្នឹងតើប៉ុន្តែយើងដឹងថាជាមនុស្សស្រីមនុស្សប្រុសអីហ្នឹងគឺមโนទ្វារវិថីប៉ុន្តែរូបារម្មណ៍គឺបានន័យថាពណ៌ហ្នឹងណាពណ៌ដែលមកប៉ះនៅភ្នែកហ្នឹងវាមានពណ៌ហ្នឹងពណ៌ខៀវលឿងសក្រហមហ្នឹងតែមកប៉ះហ្នឹងវាមានតែប៉ុណ្្នឹងម្ល៉េះហើយរូបដែលយើងមើលធម្មតាហ្នឹងក៏តែរូបហ្នឹងតែប៉ុណ្្នឹងរូបគឺពណ៌ហ្នឹងណានិមិត្តរបស់មហាពុទ្ធរូបហ្នឹងហើយចំពោះពោះរូបារម្មណ៍ហ្នឹងឯងដែលហៅថាលោកក្នុងអរិយវិន័យហ្នឹងលោកហ្នឹងវាអត់មានមនុស្សអត់មានសត្វអត់មានទេវតាអត់មានសម្ោចសាអត់មានសត្វព្រៃអត់មានខ្មោចព្រៃបិសាចអត់មានណាទាំងអស់គឺថាសូន្យតែទេចាក់សត្វចាក់បុគ្គលចាក់វត្ថុអាហ្នឹងឯងដែលបញ្ញាត្រូវដឹងរូបារម្មណ៍ហ្នឹងព្រោះវាមានតែរូបមួយចឹងដែរណាសំឡេងក៏ដូចគ្នាក្រានរោផតពៈអីហ្នឹងក៏ដូចគ្នាហើយអ្វីដែលរស់នៅក្នុងលោកហ្នឹងគឺវិញ្ញាណនៅពេលកំពុងលឺហ្នឹងស្អីដែលកំពុងរស់នៅក្នុងលោកគឺសត្វតិរមហ្នឹងគឺការលឺហ្នឹងឯងមានតួខ្លួនយើងអ្នករស់នៅក្នុងលោកនៃសត្វតិរមឯណាហើយដឹងក្លិនដឹងក្លិនស្អីដែលរស់នៅក្នុងលោកដែលជាគុណធិរមហ្នឹងគឺអាការដឹងក្លិននិងធានវិញ្ញាណហ្នឹងវាអត់មានអត្តាទេអញ្ចឹងអ្វីដែលរស់នៅក្នុងលោកទាំង6ហ្នឹងលោកក្នុងអរិយវិន័យហ្នឹងគឺវិញ្ញាណដឹងអារម្មណ៍ហ្នឹងឯងអញ្ចឹងចិត្តានុបស្សនាតេបឋានហ្នឹងគឺកំណត់បានថាវិញ្ញាណដែលដឹងនៅអារម្មណ៍ហ្នឹងឯងគឺជាការដែលសន្មតថាយើងរស់នៅហ្នឹងដែលសន្មតយើងរស់នៅសប្ដថ្ងៃហ្នឹងដល់ទៅបញ្ញាបានដឹងទៅវាអត់មានអ្វីជាអត្តាទូខ្លួនយើងក្រៅពីចក្ខុវិញ្ញាណសោតវិញ្ញាណខានវិញ្ញាណជីវាវិញ្ញាណហោហែមកដល់មโนវិញ្ញាណតគ្នាហ្នឹងបើក្រាន់នៅវិញ្ញាណដឹងអារម្មណ៍អញ្ចឹងទេអញ្ចឹងវាអត់មានចាំបាច់ទៅទៀមទីអារម្មណ៍តតីអីដើម្បីថាឲ្យយើងបានដឹងអារម្មណ៍នេះវិញឲ្យដឹងអារម្មណ៍នោះវិញទេពីព្រោះអ្វីដែលដឹងអារម្មណ៍គ្រប់ពេលវេលាទាំងអស់អារម្មណ៍អីក៏ដោយគឺឲ្យតែថាយើងបានដឹងណាគ្រប់អង្គគ្រប់គ្នាដែលដឹងអ្វីក៏ដោយដឹងអ្វីក៏ដោយអ្វីនោះបានត្រឹមតែអារម្មណ៍របស់វិញ្ញាណតែប៉ុណ្្នឹងទេហើយអ្វីដែលគេភ្លុកភ្លឹកក្នុងពិភពលោកនឹងបញ្ចេញគ្នាក្កឹកក្កែងហ្នឹងណាដល់អញ្ចឹងទៅគឺយើងមើលនៅពេលដែលតើនឡើងទេភ្ញាក់ឡើងទេដែលបានដឹងអ្វីទាំងអស់ហ្នឹង
អានឹងធម្មតាទេប៉ុណ្ណឹងតែដល់ទៅមានតែប្រឋានមករលឹកដឹងថាវិថីចិត្តដែលដឹងអារម្មណ៍ហ្នឹងឯងអញ្ចឹងបានថាអារម្មណ៍ដែលគេភ្លុកភ្លឹកក្រឹកក្រែងញំភើបញាប់ញួរភ្ញាក់ផ្អើលតាមពិតគ្រាន់តែជាអារម្មណ៍របស់វិញ្ញាណតែប៉ុណ្ណឹងទេកាលណាបើយើងមិនបានប្រកាន់វិញ្ញាណជាអត្តាតួខ្លួនយើងហើយអារម្មណ៍ទាំងអស់វាស្មើគ្នាគ្រាន់តែជាអារម្មណ៍របស់វិញ្ញាណតែប៉ុណ្ណឹងឯងវាអត់មានដែលថាឲ្យយើងតោះជាមួយអារម្មណ៍នេះហើយទៅពេញចិត្តជាមួយនឹងអារម្មណ៍នោះគឺវាត្រូវលះបង់នៅអវិជ្ជានិងតោមនោះនឹងឯងដោយអំណាចនៃសតិប្បដ្ឋានហ្នឹងដែលថាមជ្ឈមបដិបទានឹងកដាលអវិជ្ជានិងតោមនោះហ្នឹងក្នុងគណៈដែលមានសតិប្បដ្ឋានហ្នឹងគឺប្រព្រឹត្តទៅអញ្ចឹងចឹងនៅក្នុងតេប្រឋាននេះយើងស្ដាប់រឿយរឿយព្រោះតេតួងទៅនឹងការសំអប់រំបញ្ញាហ្នឹងឯងគឺដូចជាអតិហោថាខ្លួនយើងអត់មាននៅក្នុងប្រចាំចឹងហ្នឹងឯងប៉ុន្តែយើងមានដែរកើតទុកមានដែរកើតទុកថាខ្ញុំកើតទុកសប្ញៃហ្នឹងកើតទុករឿងអីថាខ្ញុំអត់បានទៅនៅក្នុងលោកខែអីចឹងយើងវាអត់កើតទុកមិនមែនពិតមែនតែអត់មានយើងនៅក្នុងលោកខែក៏ពិតប៉ុន្តែដល់តែយើងវាអត់ត្រូវការនេះវាសំខាន់ណាអត់ត្រូវការនេះទៅតើសំខាន់ទាំងហ្នឹងឯងរបស់ហ្នឹងគេបដូរស្លាប់ដូររស់ដើម្បីឲ្យបានណាហើយបើអត់បានគេកើតទុកណាហ្នឹងឯងដូចជាអ្វីដែលគេចង់បានដូចថាសង្គ្រាមដណ្ដើមផែនដីឬក៏រវាងពូជពងវងស្ដេចអីដែលត្រូវដណ្ដើមរាជគ្នាអីអីហ្នឹងធ្វើឃាតប្របីតាអញ្ចឹងទៅគឺថាក្តីត្រូវការនឹងខ្លាំងណាស់ហ្នឹងឯងដល់ទៅអត់បានត្រូវកើតទុកហ៎អញ្ចឹងត្រូវរហូតដល់ប្រព្រឹត្តអនន្តរយកម្មទៅធ្វើឃាតបាទពិនពិសាទៅធ្វើឃាតបាទអាជាតិសតតតមកទៀតមកដោយពរាជបុត្រហ្នឹងពីព្រោះសេចក្តីទុករបស់មនុស្សយើងនោះគឺមកពីត្រូវការហ្នឹងឯងប៉ុន្តែយើងគ្រាន់តែយករឿងរ៉ាវហ្នឹងមកពិនិត្យមើលអ្វីដូចគេកើតទុកណាយកស្លាប់យករស់ហ្នឹងប៉ុន្តែដល់ជាមួយយើងអត់កើតទុកសោះមកពីអីមកពីយើងអត់ចង់បានហ្នឹងឯងក្រោកព្រឹកឡើងមើលមានញាតិញោមណាគិតថាកើតទុកអត់បានធ្វើស្ដាច់ឧទាហរណ៍អញ្ចឹងណាអត់បានសោយរាជអីអញ្ចឹងណាហ្នឹងហើយមានដែរកើតទុករឿងហ្នឹងដែរអត់ហ្នឹងហើយមកពីអីបានអត់កើតទុកចាំមកយើងអត់ចង់អញ្ចឹងប៉ុន្តែសម្រាប់អ្នកចង់ហ្នឹងអត់បានត្រូវកើតទុកហើយហ្នឹងហើយអញ្ចឹងដំណោះដោះស្រាយរឿងនៅក្នុងជីវិតរបស់យើងគឺมันអាចយើងដោះស្រាយទៅតាមតណ្ហាទេព្រោះតណ្ហាវាមិនអាចឲ្យយើងបញ្ចប់ណែចំណងនៅក្នុងអវ័យមួយឲ្យយើងគ្រប់គ្រាន់ហើយបានសុខគឺអត់ទេដែលយើងអត់តន់បានទេដែលយើងថាបានប៉ុណ្ណឹងមកគ្រប់ប៉ុន្តែកុំជឿអានឹងបោកទេហ្នឹងឯងឲ្យតែបានតាមបំណងប្រាថ្នាមកមិនសទុះគឺត្រូវការផ្សេងទៀតហ្នឹងឯងអញ្ចឹងណាដំណោះដោះស្រាយមានតែម្យ៉ាងទេដែលដល់ទីបញ្ចប់គឺមិនចង់ណាមិនចង់បាននៅអវ័យទាំងអស់ហ្នឹងដូចជាយើង
មិនដែលទៅកើតទុកអីថាព្រះអាទិត្យកុំឲ្យលិចអីចឹងទៅដើម្បីយើងនៅក្នុងពន្លឺថ្ងៃរហូតអីចឹងយើងដឹងថាព្រះអាទិត្យរះហើយដល់ពេលវេលាលិចទៅយើងក៏ធ្វើកិច្ចការងារពេលយប់ដោយពន្លឺដោយអីអីចឹងទៅយើងបានទៅកើតទុកស្ដាយព្រះអាទិត្យអីលិចអីចឹងទៅទេហ្នឹងយើងអត់កើតទុកទេណាហ្នឹងហើយតែបើនិយាយពីក្មេងនឹងងងវិញវាត្រូវការដូចថាវាចង់បានព្រះអាទិត្យនឹងយកមកដាក់ផ្ទះឲ្យភ្លឺពេលយប់នឹងកុំឲ្យបាក់អស់ថ្លៃភ្លើងអីចឹងណាឧបមាទៅវាត្រូវការអញ្ចឹងវាត្រូវកើតទុកហ្នឹងហើយដោយសារតែសេចក្តីត្រូវការហ្នឹងអញ្ចឹងមើលរឿងដែលយើងកើតទុកហ្នឹងមកអំពីសេចក្តីត្រូវការដំណោះដល់ស្រ័យគឺត្រូវឲ្យយល់ថារបស់ដែលយើងមិនបានហើយហ្នឹងក៏មិនចាំបាច់ត្រូវការទេអ្វីដែលយើងមានហ្នឹងក៏យើងអាចថាសន្តោសសន្តោសហ្នឹងយើងអាចប្រែថាត្រេកអរប៉ុន្តែត្រេកអរហ្នឹងមិនមែនទួលោភៈទេគឺបានន័យថាពាក្យថាសន្តោសនេះគឺកំណត់ដឹងអ្វីដែលយើងមានហ្នឹងហើយប្រើក្រំតែដើម្បីជាឧបករណ៍តែប៉ុណ្្នឹងទេយើងអត់មានបណ្ណងបជែងប្រកួតគ្នាយួរជាសំខាន់ថាយើងក្រយើងខ្មាស់គេអីយើងអត់យួរកន្លែងហ្នឹងទេគឺពាក្យថាសន្តោសហ្នឹងគឺបានន័យថាបរិភោគប្រើប្រាស់ហ្នឹងក្រំតែដើម្បីមានជីវិតរស់នៅសំខាន់ណាស់ដោយថាបាយមួយចានយើងបាន24ម៉ោងឯងសំខាន់ណាស់ត្រង់24ម៉ោងឯងមហាសិទ្ធិគាត់មានប៉ុណ្ណាគាត់ចាយមួយថ្ងៃ $10,000តែគាត់នៅតែបាន24ម៉ោងដដែលហ្នឹងនឹងឯងហើយយក24ម៉ោងនឹងធ្វើអីទៀតវានៅអានឹងទៀតអញ្ចឹងគឺថាយើងអត់ចាំបាច់$10,000អីទេគឺថាបាយមួយចានស្រាប់តែបាន24ម៉ោងដែរណាអានឹងឯងដែលយើងត្រូវយកមកប្រើប្រាស់ឲ្យចម្រើនទៅដោយសតិចម្រើនទៅដោយបញ្ញាចម្រើនទៅដោយការចេះដឹងនឹងឯងនៅក្នុងដំណោះដោះស្រាយដែលពុទ្ធបរិស័ទយើងអាចដោះស្រាយមានប្រសិទ្ធភាពគឺថាកុំចេះតែទៀមទាត្រូវការប្រាថ្នាអ្វីដែលអត់នឹងឯងដំណំឲ្យយើងបាត់បង់សេចក្តីសុខក្នុងបច្ចុប្បន្ននឹងឯងតាមពិតសេចក្តីសុខគឺមាននៅក្នុងជីវិតរបស់យើងនៅនឹងផ្ទះនឹងក៏មាននៅគ្រប់ដែលយើងទៅណាមកណានឹងប៉ុន្តែយើងវាអត់ចេះនៅជាមួយសេចក្តីសុខនឹងដូចអញ្ចឹងទៅដោយសារអីដោយសារចិត្តនឹងវាត្រូវការរបស់ដតីរបស់ដែលអត់អញ្ចឹងទៅធ្វើឲ្យផ្លាតផ្លត់អត់បានរស់នៅជាមួយនឹងសេចក្តីសុខក្នុងបច្ចុប្បន្ននឹងឯងអញ្ចឹងកុំឲ្យផ្លាតផ្លត់ក្នុងបច្ចុប្បន្ននឹងមិនបានរស់នៅជាមួយសេចក្តីសុខគឺយើងរៀនរស់នៅសบายសบายដោយធម្មសบายអញ្ចឹងទៅបុគ្គលជាទីសบายអញ្ចឹងទៅអាហារជាទីសบายអញ្ចឹងទៅអូតូជាទីសบายអញ្ចឹងទៅយើងរៀនរស់នៅសบายសบายជាមួយគ្នានឹងសេចក្តីល្អដែលប្រព្រឹត្តទៅហើយកាលណាបើចិត្តនឹងសบายហើយវាមានត្រូវកើតទុកត្រូវការអីទៀតវាអស់យ៉ាងត្រឹមចិត្តនឹងឯងទោះជាអ្នកដែលត្រូវការស្អីស្អីសម្បត្តិក្នុងលោកក៏មកពីចិត្តនឹងតែបើអត់ចិត្តមានត្រូវការអីនឹងឯងគឺត្រូវការមាសប្រាក់លុយកាក់សម្បត្តិដាច់ចាស់ក៏ដោយសារតែចិត្តនឹងហើយចុះបើឥឡូវយើងថែរក្សាចិត្តនឹងឲ្យបានសេចក្តីសុខហើយនេះនឹងឯងវាមានត្រូវការទុកស្អីទៀតអញ្ចឹងសេចក្តីសុខវាស្ថិតនៅក្នុងសតិសម្បជញ្ញៈស្ថិតនៅក្នុងកណ្ដាប់ដៃរបស់យើងអញ្ចឹងបានខ្ញុំចេះតែនឹកឃើញថាយើងគួរតែសំទោសខ្លួនឯងអាហ្នឹងគឺនិយាយជាការរំលឹកទេត្រង់ដែលថាយើងអត់បាននៅមើលថែខ្លួនឯងធ្វើឲ្យខ្លួនយើងនឹងមានសេចក្តីទុកទៅដោយរឿងផ្សេងផ្សេងដែលជាការខ្វាយខ្វល់លំបាកទុកទោសមនុស្សអីអីហ្នឹងគឺមកពីយើងអត់បាននៅមើលថែខ្លួនឯងយើងមានសេចក្តីប្រមាថធំណាស់
ត្រង់ដែលថាអត់បាននៅមើលថែខ្លួនឯងហ្នឹងពោលគឺការអប់រំចិត្តហ្នឹងទេនិយាយជាទូទៅមនុស្សយើងប្រមាថប្រមាថត្រង់ដែលថាអត់បានមានការអប់រំទូលមានចិត្តនេះឯងត្រូវការសេចក្តីសុខប៉ុន្តែក្តីសុខជាប់តាក់ទងទៅនឹងរបស់បណ្ណាំងប្រជែងប្រកួតប្រជែងបង្អួតបង្អោគ្នាក៏ក្រឹកក៏ក្រែងទៅនឹងឯងឯត្រង់សេចក្តីសុខត្រង់ការថែរក្សាចិត្តរបស់ខ្លួននេះតាមពិតចិត្តនេះណាអត់មានចាំបាច់ត្រូវការអីច្រើនទេតាមដែលធម្មតាធម្មតាគឺយើងអាចរស់បានប៉ុណ្ណឹងបានហើយចិត្តនឹងវាអត់ចាំបាច់ត្រូវការអីទៀតទេហើយដល់ទៅយើងបានអារម្មណ៍នៃប្រកម្មដ្ឋានមើលតាក់ទងនឹងរឿងរស់ហើយអ្វីដែលចិត្តមានសេចក្តីសុខមែនទែនទៅគឺមិនមែនអារម្មណ៍នាំឲ្យកើតលោភៈអារម្មណ៍ដែលនាំឲ្យជាទីត្រេកអររីករាយហ្នឹងឯណាអារម្មណ៍នៃប្រកម្មដ្ឋាននេះទេតើដែលនាំឲ្យចិត្តនឹងឯងមានសេចក្តីសុខស្ងប់វាដូចជាអាហារអញ្ចឹងណាអាហារហ្នឹងដែលយើងមិនធ្លាប់បរិភោគអីអីចឹងទៅកូនចៅអីអីចឹងទៅនឹងឯងគឺថាវាអត់ដឹងថាវាមានអាហារដែលជំនួយសុខភាពអាហារដែលនាំឲ្យរស់ទៅបានយូរអីចឹងទៅជួយកុំឲ្យមានរោគអីអីនឹងចឹងអត់ដឹងទេកូនក្មេងចូលចិត្តតែស្អីផ្អែមផ្អែមឆ្ងាញ់ឆ្ងាញ់អីតាមដែលធ្លាប់នឹងចឹងទៅរហើយបើបដោយទៅវិញគឺថាស្ករគ្រាប់ក៏តលក្តៅខ្លួនក្រុនចឹងទៅហើយពុកថ្មិញខូចថ្មិញអីអីចឹងទៅអាហារស្អីស្អីតាមតែចង់តាមតែឆ្ងាញ់ចិត្តតែឃើញចិត្តតែបៀមចិត្តតែលេបអីចឹងទៅដល់ថ្នាក់ស្លាប់ទៅទៀតផងនឹងឯងរឿងនោះយើងដែលមនុស្សធំមកវាអត់ដូចកូនក្មេងទេណែដឹងថាអាហារនេះគឺថាអមមានគេដាក់គីមីច្រើនណាស់ណាមើលដូចអីទុយកពើអីហ្នឹងដែលដាក់ទៅប្រមាណខែប្រមាណឆ្នាំណោះអត់ខូចអីហ្នឹងតែគេដាក់ដបអីអីហ្នឹងតែយើងឆុងហ្នឹងមួយថ្ងៃអីហ្នឹងផ្អូមហ៎តែហ្នឹងគេដាក់ប្រមាណថ្ងៃក៏អត់ខូចដែរមិនដឹងគេដាក់ឆ្នាំអីឆ្នាំអីឆ្នាំអីចឹងទៅម្ល៉េះចេះតែខ្លាចចេះតែញញើតចឹងណាអាហ្នឹងឯងចានគឺរឿងចំណីអាហារអីអីហ្នឹងយើងចេះដឹងតាមហ្នឹងដាំដោះអីខ្លួនឯងអីអីចឹងទៅប៉ុន្តែនេះនិយាយពីអាហាររបស់ចិត្តនេះគឺតាក់ទងទៅនឹងអាហារដែលវាជាគ្រឿងពុលវាជាគ្រឿងញៀនវាជាគ្រឿងសវឹងអីអីហ្នឹងសម្បើមណារឿងលោកធัวទៀតហើយត្រេកអររីករាយនឹងបរិភោគគណាគឺបានដូចថាត្រេកអររីករាយនឹងទទួលសบายរីករាយពេញចិត្តទេទៀតនឹងឯងព្រោះវាជាអត្ថារម្មជាអតិអត្ថារម្មប៉ុន្តែវាជាអារម្មណ៍របស់លោភៈត្រេកអរសบายរីករាយក្នុងលោកនឹងគេសរសើរគេលើកតម្កើងអីស្អីទាំងអស់ហ្នឹងគឺថាពេញចិត្តណាសบายចាំទៅទៀតហើយជាពិសេសគឺថាធ្លាក់ចូលមកនៅក្នុងបព្វជិតអ្នកបួសអីណាកូនចាស់នឹងឯងគឺថាទិសដៅរបស់អ្នកបួសហ្នឹងគឺសេចក្តីស្ងប់ស្ងាត់ប្រសិជ្ជានៅការកងវជាមួយនឹងរឿងក្នុងលោកនឹងឯងប៉ុន្តែវាអាចធ្វើឲ្យត្រេកអមដងតិចដងតិចដងតិចចឹងទៅនៅក្នុងអវ័យវ័យក្នុងលោកនឹងឯងចឹងបានថាបើជាមួយគ្នានឹងចំណីអាហារពូកែថានឹងវាជារបស់ស្មោកក្រោកអីអីចឹងទៅមិន
ឆាន់មិនបរិភោគអីទេដល់ទៅពាកសម្ដីអ្នកដតីតកោះបោះបោកអីនោះស្រាប់តែទទួលមកពូមខ្មួមខ្មួមរួចទៅតាំងស្រែកថាក្តៅអាក្តៅណាស់អីចឹងទៅមើលមើលអត់ប្រកែបដាយហ្នឹងឯងបើចំណីអាហារអូអានឹងខ្លាចវាក្តៅខ្លួនវាអែមណាស់អីអីចឹងទៅហើយចុះពាកសម្ដីអ្នកដតីមិនក៏ទទួលយកមកបរិភោគមើលមើលហ្នឹងឯងមិនក៏ថាអីអានឹងអត់ទទួលយកមកទេហើយយើងមិនទៅហាមខត់គេទេព្រោះចិត្តយើងយល់ដឹងចិត្តជាសមុដ្ឋាននៃពាក្យសម្ដីដែលគេនិយាយហ្នឹងយើងអត់មានចាំបាច់ទៅហាមហើយក៏អត់ចាំបាច់កើតទុកអីដែរហ្នឹងហើយពីព្រោះរឿងអំពើកម្មវារៀងខ្លួនវាមិនអាចថាអ្នកដទៃធ្វើកម្មហើយយើងមិនទទួលវិបាកកម្មនៃអ្នកដទៃទេហើយយើងក៏គ្មានសិទ្ធអីដើម្បីនឹងទៅគ្រប់គ្រងចិត្តអ្នកដតីកុំឲ្យគិតចេះកុំឲ្យគិតចោះហើយកុំឲ្យវាផុសផលមកដោយកាយដោយវាចានិយាយចេះធ្វើចោះអីទៅបានទេអាហ្នឹងគឺយើងត្រូវរៀនឲ្យសិតដល់បរមត្តនោះពិតមែនថាកាយកម្មវិជ័យកម្មហ្នឹងមិនល្អវាប៉ះពាល់ដល់យើងរឿងអីមែនប៉ុន្តែវាមានចិត្តជាសមុដ្ឋានយើងត្រូវរៀនឲ្យសិតចំពោះអ្វីដែលកើតឡើងត្រឹមត្រូវតាមបច្ច័យទៀតដូចយើងនិយាយជាបុគ្គលថាក្នុងពុទ្ធអង្គមានតែត្រូវអញ្ចឹងហ្នឹងហើយយ៉ាងណាមិញនៅក្នុងបរមត្តធម៌មានតែត្រូវគឺត្រូវតាមបច្ច័យមិនចង់និយាយថាត្រូវនឹងជាកុសលឯអកុសលក៏ដោយប៉ុន្តែវាត្រូវតាមបច្ច័យហើយយើងរៀនឲ្យសុខចិត្តជាមួយនឹងអ្វីៗដែលកើតឡើងហ្នឹងរៀនឲ្យសិតចំពោះអ្វីដែលកើតឡើងហើយរៀនអប់រំកុំឲ្យតោះជាមួយនឹងអ្វីៗរៀនណាមិនយើងបានព្រឹបឯងរៀនកុំឲ្យតោះជាមួយនឹងអ្វីៗហ្នឹងគឺមិនបានគេដីថាមិនឲ្យយើងទូមានព្រៀនប្រដៅប្រាប់គ្នាអីអីមិនទេមិនហាមឃាត់ឡើយហ្នឹងទេរឿងផ្លូវចិត្តដីឡែកអាដែលយើងតោះហ្នឹងគឺកាលណាបើយើងយល់ដឹងដល់បរមត្តធម៌វាត្រឹមត្រូវតាមបច្ច័យអញ្ចឹងទៅយើងស្រួលហើយតែមិនតោះទេហើយដល់តែមិនតោះថែមទាំងបានបញ្ញាមកជំនួសអាតោះនេះអាតោះគឺតោសៈអាការមូម៉ៅដៅកាហើយឬការភ័យខ្លាចអីហ្នឹងជំនួសអកុសលទាំងអស់ហ្នឹងជំនួសអាសេចក្តីល្ងងហ្នឹងវាទៅជាបានបញ្ញាចេះដឹងពីការពិតទៅទៀតអ្វីៗដែលកើតឡើងហ្នឹងគឺថាវាតថានិយទៀតបានដីថាគឺវាយ៉ាងនោះឯងឃើញណាគឺបានដីថាវាយ៉ាងណាវាយ៉ាងហ្នឹងហ្នឹងឯងវាមិនវាអញ្ចឹងបានដីថាវាមានបច្ច័យឲ្យកើតឡើងប៉ុន្តែអាហ្នឹងបរមត្តទេណាហ្នឹងឯងទោះជានៅក្នុងអ្នកដតីក៏ដោយយើងដឹងក្នុងអ្នកដតីហ្នឹងវាមានចិត្តចេតសករូបតែប៉ុណ្ណឹងទេអញ្ចឹងគឺការវកាត់អប់រំឲ្យបានដឹងនៅក្នុងបរមត្តធម៌ក្នុងខ្លួនយើងក៏ដោយក្នុងធម្មជាតិមេឃដីក៏ដោយក្នុងអ្នកដតីក៏ដោយនេះគឺការវកាត់រៀនដើម្បីឲ្យស្គាល់លោកនេះកាលណាបើយើងរត់ទៅស្គាល់លោកនេះយើងរស់នៅក្នុងលោកនេះយ៉ាងមានតិក្ដីសុខទៅបានទាំងសូមអនុមោទនាទុតាទុតាធោចង់សូមលោកគ្រូបន្តិចខ្លីទេគឺថាដែលបានស្ដាប់អំពីលោកគ្រូធ្វើថាវត្ថុអ្វីអ្វីដែលល្អមានតម្លៃក្នុងលោកនេះបើយើងចង់បានហើយបើកាលណាមិនបានទេកើតទុក្ខហើយចុះបើសច្ចធម៌ដែលចង់បានដែរចង់បានដល់ព្រះនិព្វានដែរហើយវាមិនបានហ្នឹងតើមិនដែរគ្រូ
ហើយយើងចង់ដោយសម្គាល់ថាមានខ្លួនយើងអ្នកបានណាហ្នឹងហើយមានខ្លួនយើងបានមគ្គផលគឺអាសេចក្តីសម្គាល់ខ្លួនយើងនឹងឯងបានដល់ព្រះនិព្វានហើយដល់ក្របានអត់បានអាហ្នឹងនៅតែកើតទុកអញ្ចឹងព្រោះចំណងហ្នឹងវាជាបច្ច័យនៃសេចក្តីទុកហ្នឹងមកពីមិនមែនគ្រាន់តែយើងយកពាក្យចំណងហ្នឹងមកថាឲ្យតែចង់នឹងទៅកើតទុកមែនទេវាតល់តែលក្ខណៈនៃអាចំណងហ្នឹងវាសម្រាប់ឲ្យកើតទុកនៅពេលដែលអត់បានមកពីអីមកពីអាចំណងហ្នឹងវាតេតួងនឹងអត្តាទូខ្លួនយើងនេះប៉ុន្តែក្នុងការដែលយើងបានយល់ដឹងពធយើងគ្រាន់តែប្រើពាក្យថាចង់ប៉ុន្តែចង់ឲ្យអស់តណ្ហាហ្នឹងឯងគឺចង់បានព្រះនិព្វានហ្នឹងគឺចង់ឲ្យអស់តណ្ហាហ្នឹងអញ្ចឹងគឺថាក្នុងចំណងរបស់យើងដែលចង់ឲ្យអស់តណ្ហាហ្នឹងគឺការអប់រំសតិប្បដ្ឋានហ្នឹងឯងហើយដើម្បីអប់រំសតិប្បដ្ឋានបានគឺយើងសន្តានាស្ដាប់ពធអប់រំហេតុនៅសតិប្បដ្ឋានហ្នឹងមានបច្ច័យឲ្យកើតឡើងដោយសិលដោយសមថៈហើយនៃដោយការស្ដាប់ពធហ្នឹងដូចចឹងទៅអាការដែលយើងចង់ហើយយើងអប់រំហេតុនេះហ្នឹងឯងដែលនាំឲ្យបានសម្រេចទៅតាមបំណងប្រាថ្នាទីបំផុតគឺថាសំបីអាចំណងដែលជាប់តាក់ទួងទៅនឹងតណ្ហាដែលនៅមិនតាន់បានលះក៏ត្រូវលះអស់ទៅបានអញ្ចឹងគឺក្នុងការដែលយើងចង់នេះយើងមើលទៅតាមដែលយើងចង់ហ្នឹងវានៅក្នុងរឿងសម្គាល់ថាមានទូខ្លួនយើងអញ្ចឹងអាហ្នឹងគឺថាទោះជាចង់បានមគ្គផលក៏ដោយចង់បានមើលដូចជាព្រះមហាសីវៈអញ្ចឹងលោកយមអាហ្នឹងតោមនោះហ្នឹងឯងតោមនោះគ្រាន់តែថាតោមនោះរបៀបហ្នឹងគឺអាចគាត់ថាគួរសែបហ្នឹងអប់រំដើម្បីការប្រឹងប្រែងជាយាមតទៅទៀតហ្នឹងឯងវាមិនមែនរបៀបដូចជាគេហសិតតោមនោះតោមនោះត្រង់ដែលថាត្រូវការវត្ថុកាមគុណអត់បានកើតទុកឬបានមកហើយវិនិច្ឆ័យបាត់បង់ទៅកើតទុកអាហ្នឹងវាគេហសិតតោមនោះហ្នឹងឯងដូច្នេះអារឿងសេចក្តីទុកហ្នឹងសម្បីតែចង់បានព្រះនិព្វានហ្នឹងដោយមានតិក្តីសម្គាល់ថាមានខ្លួនយើងអ្នកបានអញ្ចឹងបានថាយើងជាមួយគ្នានឹងការដែលយើងចង់បានហ្នឹងបើតែយើងត្រូវអប់រំហេតុដែលនាំឲ្យមានសតិប្បដ្ឋានហ្នឹងរហូតដល់ទៅបានមកដឹងថាអត្តាទូខ្លួនយើងអ្នកបានអីក្នុងលោកហ្នឹងអត់មានទេមានតែវិញ្ញាណដឹងអារម្មណ៍តែប៉ុណ្ណោះអញ្ចឹងសម្បីអារម្មណ៍ហ្នឹងនៅក្នុងលោកហ្នឹងក៏ដែរនឹងឯងប៉ុន្តែអ្វីដែលដឹងអារម្មណ៍ហ្នឹងគឺវិញ្ញាណធាតុអញ្ចឹងគឺថាមិនប្រកាន់វិញ្ញាណដែលដឹងអារម្មណ៍នឹងថាជាយើងទៅហើយអញ្ចឹងអានេះឯងដែលវាសមនឹងការដែលយើងត្រូវការដើម្បីឲ្យយើងអស់តណ្ហាគឺប្រាថ្នាព្រះនិព្វានហ្នឹងគឺវាកាន់តែលះបង់នៅហេតុនៃសេចក្តីទុកនឹងទៅទៀតពីព្រោះកាលណាបើលះទិដ្ឋិទៅអាតណ្ហាជាមួយនឹងទិដ្ឋិហ្នឹងក៏ត្រូវលះបង់ទៅបានអញ្ចឹងទៅចេះតែអប់រំចម្រើននៅក្នុងឧបេក្ខាញាណហ្នឹងទៅពីព្រោះសតិដែលរលឹកដឹងបានវាអត់មានខ្លួនយើងសម្រាប់ថាឲ្យបានអីអញ្ចឹងទៅវាត្រូវបន្ថយនៅអាចំណងដែលប្រកបដោយសកាយតិដ្ឋិហើយអាតណ្ហានិស័យដែលប្រកបជាមួយនឹងតិដ្ឋិនិស័យហ្នឹងវាអត់មានខ្លួនយើងចាំបាច់ត្រូវបានអីព្រោះមានតែវិញ្ញាណដឹងអារម្មណ៍អញ្ចឹងត្រឹមតែវិញ្ញាណដឹងអារម្មណ៍បច្ចុប្បន្នហ្នឹងបានហើយតើដឹងអារម្មណ៍ធម្មតាវិញ្ញាណដែលដឹងអារម្មណ៍ទូទៅគ្រប់គ្រាគ្រប់ពេលវេលាហ្នឹងគឺកិច្ចប្រតិបត្តិសតិរលឹកបាននៅវិញ្ញាណនឹងឯងអញ្ចឹងគឺថាវិញ្ញាណដែលដឹងអារម្មណ៍នឹងឯងឲ្យតែមិនមែនយើងហើយមានយើងដើម្បីត្រូវបានស្អីទៀតដើម្បីថាមានខ្លួនយើងក្រៅពីវិញ្ញាណនឹងដើម្បីឲ្យបានមគ្គផលឲ្យបានព្រះនិព្វានអីណាទៀតអានឹងឯងគឺការដែលប្រតិបត្តិដើម្បីព្រះនិព្វាននឹងមិនមែននៅក្នុងគំនិតមានខ្លួនយើងដើម្បីឲ្យបានអញ្ចឹងរហូតទៅទេអញ្ចឹងវាអត់អាចចម្រាច់បានទេកាលណាបើអត់មាន
ធួបរិបត្តិវាដូចថាយើងចង់ដើរទៅកម្មវិមានប្រាសាទប៉ុន្តែយើងដើរទៅក្នុងផ្លូវមាផ្លូវវិសាចអញ្ចឹងណាវាដើរទៅវានៅតែក្នុងការរសាទិដ្ឋិតណ្ហាអញ្ចឹងទៅវាអត់អាចសម្រេចនៅទិសដៅគឺព្រះនិព្វានព្រោះព្រះនិព្វានមិនមែនភពភូមិឋានកន្លែងណាទេគឺការរំលត់តណ្ហានិងទិដ្ឋិនឹងឯងអញ្ចឹងអាពេលហ្នឹងកំពុងតែត្រូវការប្រាថ្នាចង់បានដោយតណ្ហាដោយទិដ្ឋិហ្នឹងដល់តែពេលយើងបានស្ដាប់ពធយល់ទៅគឺមករំលត់អតិថិតណ្ហានឹងដោយរលឹកដឹងថាស្អីដែលកំពុងតែដឹងអារម្មណ៍ជាប្រកដីនេះបើវាត្រឹមតែវិញ្ញាណឃើញរូបវិញ្ញាណឬសំឡេងវិញ្ញាណដឹងរឿងវិញ្ញាណដឹងអារម្មណ៍ហើយដឹងអារម្មណ៍អីក៏ដឹងទៅអត់ចាំបាច់អារម្មណ៍អីដតីទេដឹងអារម្មណ៍អីក៏ដឹងទៅប៉ុន្តែវិញ្ញាណដែលដឹងនោះវាមិនមែនអត្តាទូខ្លួនយើងដូច្នេះអញ្ចឹងទៅវាត្រូវថយទិដ្ឋិតណ្ហាវាអត់យើងចាំបាច់ត្រូវការអីយកមកកប់គុណវិញ្ញាណដែលគ្រាន់តែដឹងអារម្មណ៍ហើយរលត់ទៅនឹងទេហើយវាអត់មានខ្លួនយើងចាំបាច់ត្រូវការអីក្នុងលោកមែនមែនអញ្ចឹងណាសច្ចៈគួរការពិតមាននៅក្នុងជីវិតយើងប្រចាំថ្ងៃហ្នឹងអរគុណាស់ចាស់នេះខ្ញុំផងចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះត្រៃរតនំព្រះព្រមសរីរកធាតព្រះព្រមពុទ្ធិព្រឹកព្រះចៃដីនាទីនេះជាទីសក្ការៈដ៏ខ្ពង់ខ្ពស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះម្ចាស់គ្រូគ្រប់គ្រប់ព្រះអង្គដែលមុនគង់ជាអធិបតីក្នុងការសិក្សានៅព្រះធម៌សូមក្រាបថ្វាយបង្គំគ្រប់ចំពោះលោកគ្រូកម្ពុជាជាម្ចាស់របស់ខ្ញុំដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមគោរពជម្រាបសួរញាតិញោមពុទ្ធបរិស័ទទាំងអស់ដោយសេចក្តីជ្រះថ្លាតើតោងនៅក្នុងសតបដ្ឋាននេះមនាសម្បត្តិខ្ញុំបាទសូមការអនុញ្ញាតបានសាកសួរថាសតិធនៈសតបដ្ឋានគឺយើងសិក្សាហើយមានបរមត្ថមកជាអារម្មណ៍សុទ្ធតើតោងរូបធម៌និងនាមធម៌ហើយសតិធនៈទានធនៈសិលក៏យើងសិក្សាហើយថាមានបញ្ញត្តិសត្វបុគ្គលមកជាអារម្មណ៍តើតោងនឹងការអណិតឬក៏ការសន្តោសអីយ៉ាងណាក៏មានការធ្វើទានរសាសិលឬការជឿបុណ្យបាបជាដើមអញ្ចឹងគឺមានបញ្ញត្តិសត្វបុគ្គលមកជាអារម្មណ៍ខ្ញុំគណនាខ្ញុំបាទចង់សាកសួរថាតើសតិទាំងពីរនេះជាសតិចេតសិកតែមួយទេឬនឹងទី1ហើយទី2ទៀតតើសតិថ្នាក់ទាននិងថ្នាក់សិលនេះអាចកើតសតិថ្នាក់សតិប្រធាននៅក្នុងការធ្វើទានក្នុងការរក្សាសិលចម្រើនភាវនាជាដើមដែលទីទាំងសូមការអនុញ្ញាតអនុគ្រោះពីលោកគ្រូចឹងព្រោះណាចំពោះសតិចេតសិកតែម្យ៉ាងទេគ្រាន់តែថាលំដាប់នៃមហាកុសលដែលកើតតើនឹងគឺជាកុសលថ្នាក់ទានកុសលថ្នាក់សិលកុសលថ្នាក់សមថៈកុសលថ្នាក់វិបស្សនាក៏ប៉ុន្តែចំពោះចេតសិកកធរហ្នឹងគឺអង្គធរគឺសតិហ្នឹងក៏ណាសតិចេតសិកហ្នឹងរាប់ថាសតិដោយការរលឹកចាំទៅបានសម្រេចទៅជាទានទៅជាសិលទៅដោយសារគុណរបស់សតិដែលរលឹកនឹងគឺបានន័យថាមិនវង្វេងក្នុងអារម្មណ៍ក៏ណាពីព្រោះអារម្មណ៍ទាំងអស់ហ្នឹងកាលណាបើវាជាអារម្មណ៍នៃលោភៈទោសៈអារម្មណ៍នៃការកំណាញ់ចំណែនអីហ្នឹងគឺបានន័យថាអារម្មណ៍ហ្នឹងវាប្រកបមកដល់ការវង្វេងការវង្វេងគឺថាសេចក្តីពិតនៃអារម្មណ៍នឹងវាអត់ប្រកាសមកទេទោះជាអារម្មណ៍បញ្ញត្តិនឹងក៏ដោយគឺថាវាវង្វេងទៅក្នុងបញ្ញត្តិនឹងអញ្ចឹងទៅបានត្រូវខឹងត្រូវស្អប់ត្រូវកំណាញ់ត្រូវចណែនអីអីហ្នឹងក៏ប៉ុន្តែកាលណាបើមានសតិរលឹកដឹងណាគឺថាសំបីតែសមតិបញ្ញត្តិនឹងដែលជាអារម្មណ៍នឹងណាគឺសតិមិនដែលនាំលោភៈទោសៈមោហៈទិដ្ឋិមានះកំណាញ់ចណែនអីមកកើតជាមួយទេគឺថាសេចក្តីពិតនៃអារម្មណ៍នឹងគឺត្រូវតែឲ្យទានត្រូវតែមេត្តាករុណាត្រូវតែសន្តោសប្រពន្ធ័យត្រូវតែប្រព្រឹត្តទៅដោយកុសលយ៉ាងណាមួយអញ្ចឹងសំបីតែ
កុសលនិងថ្នាក់ទានណាក់សិលអីក៏ដោយអញ្ចឹងវាមានចំណុចមួយត្រង់ដែលថាអ្វីអ្វីដែលជាសេចក្តីពិតក្នុងលោកនេះឲ្យតែមានសតិរលឹកដឹងបានគឺតែងតែចម្រើនទៅដោយកុសលធម៌នឹងឯងឯរឿងការដែលដូចយើងតែនិយាយថាខ្ញុំវាត្រូវតែខឹងវាត្រូវតែស្អប់អីអីហ្នឹងគឺមិនមែនទេយើងវង្វេងក្នុងអារម្មណ៍ហើយហ្នឹងគឺមោហៈវាវង្វេងសេចក្តីពិតនៃអារម្មណ៍អត់មានអារម្មណ៍ណាមួយដែលថាសេចក្តីពិតហ្នឹងគឺអារម្មណ៍ហ្នឹងត្រូវតែឲ្យខឹងគឺអត់មានទេអត់មានក្នុងលោកចឹងហ្មងប៉ុន្តែដែលខឹងមកពីវាមានមោហៈទេហើយមោហៈវាវង្វេងបាត់ហើយអត់ដឹងសេចក្តីពិតនៃអារម្មណ៍ទេវាពិសេសអញ្ចឹងទេគឺថាសេចក្តីពិតនៃអារម្មណ៍ហ្នឹងទោះជាសម្មតិសច្ចៈក៏ដោយនឹងឯងមិនចាំបាច់ដល់ទៅបរមត្ថសច្ចៈទេគឺថាកាលណាឲ្យតែមានសតិរលឹកដឹងសម្បីបញ្ញាមិនកើតជាមួយក៏ដោយគឺថាសតិតែងតែនាំយកមកកុសលធនៈទៀនណៈសិលណៈសមថៈអីនឹងឯងឲ្យប្រព្រឹត្តទៅជាមួយគ្នានឹងអារម្មណ៍នោះនឹងហើយមានបញ្ញាទៅទៀតវារត់ទៅពិសេសសហការទៅដោយបញ្ញាហ្នឹងគឺដឹងច្បាស់ចំពោះសេចក្តីពិតនៃអារម្មណ៍ហ្នឹងគឺថាមេត្តាករុណាទានសិលអីត្រូវតែកើតឡើងអញ្ចឹងហ្នឹងគឺសូមឲ្យពុទ្ធបរិស័ទយើងបានជ្រាបថាអស់ចាអញ្ចឹងអារម្មណ៍ទាំងអស់ក្នុងលោកហ្នឹងអត់មានអារម្មណ៍ណាទៅតាមសេចក្តីពិតនៃអារម្មណ៍ហ្នឹងសម្រាប់ឲ្យលោភៈទុស្សៈមោហៈទេយើងក៏ឲ្យវង្វេងហើយពងវែងថែមពីលើទៅទៀតថាអារម្មណ៍នឹងវាត្រូវតែយើងលោភៈចង់បានអារម្មណ៍នឹងវាត្រូវតែឲ្យយើងខឹងស្អប់កំណាញ់ចំណែនត្រូវតែដូចថាប្រព្រឹត្តទៅដោយការបៀតបៀនអីយ៉ាងណាគឺអត់មានទេសេចក្តីពិតអត់មានទេក្នុងអារម្មណ៍នឹងពីព្រោះអីពីព្រោះតែកាលណាមានសតិដឹងទៅតាមសេចក្តីពិតគឺថាអាសេចក្តីពិតនឹងវាត្រូវនាំឲ្យមានទៀនមានសិលទៅជាមួយនឹងតែម្ដងចឹងសេចក្តីពិតនៃអារម្មណ៍ហ្នឹងគឺសេចក្តីពិតហ្នឹងវាត្រូវតែមេត្តាករុណាទៅតែម្ដងអាហ្នឹងដែលមានសត្វបញ្ញត្តិមកជាអារម្មណ៍ហ្នឹងអាហ្នឹងគឺអត់វង្វេងទេត្រឹមត្រូវទៅតាមសេចក្តីពិតហ្នឹងអាហ្នឹងឲ្យយើងយល់ថាសេចក្តីពិតនៃអារម្មណ៍ហ្នឹងតែកាលណាប្រកាសមកជាអារម្មណ៍អនបច្ច័យគឺមានតែកុសលធម៌ទេដែលគួរប្រព្រឹត្តទៅក្នុងអារម្មណ៍ហ្នឹងនឹងឯងហើយបញ្ហាមួយមកទៀតត្រង់ដែលថាចុះនៅពេលដែលមានសតិធ្វើទានសាសិលចម្រើនសមថៈអីហ្នឹងតើអាចមានសតិណៈសតិប្រធានបានដែរឬទេហ្នឹងគឺយើងក៏បានសិក្សាមកហើយពីព្រោះពេលណាដែលមានអារម្មណ៍របស់ទិដ្ឋិណាទិដ្ឋិអាចកើតឡើងបានសតិក៏អាចកើតឡើងបានដែរព្រោះការវឹកហាត់អប់រំនេះគឺដណ្ដើមកលែងរបស់ទិដ្ឋិហ្នឹងដណ្ដើមកលែងរបស់តណ្ហាហ្នឹងគឺអ្នកណាមកដណ្ដើមគឺការដែលយើងបានស្ដាប់ប្រធัวទៅវាសាងសតិសាងសម្បជញ្ញៈហ្នឹងជំនួសហាកលែងហ្នឹងទិដ្ឋិវាកើតអត់បានដោយសារអីដោយសារសតិចាប់យកអារម្មណ៍ហ្នឹងមករលឹកបានទិដ្ឋិអត់កើតទេណាបញ្ញាហ្នឹងកំណត់ទៅលើអារម្មណ៍ហ្នឹងអញ្ចឹងនៅពេលដែលយើងកំពុងស្ដាប់ពធនៅពេលដែលកំពុងបូជាប្រតិបទាំងហែផ្កាអីអីទាំងអស់ហ្នឹងតើជាអារម្មណ៍នៃទិដ្ឋិបានដែរឬទេថាបានបើជាអារម្មណ៍នៃទិដ្ឋិបានក៏ជាអារម្មណ៍នៃសតិបានដែរនិយាយឲ្យងាយស្ដាប់មកថាលោភៈអាចកើតឡើងបានពេលណាសតិក៏អាចកើតឡើងបានដែរនឹងហ្នឹងឯងគឺក្រំតែទៅដំដើមអារម្មណ៍ហ្នឹងដោយសារការវឹកហាត់វាមានបច្ច័យឲ្យសតិកើតព្រោះបើយើងអត់បានស្ដាប់ធម៌របស់ព្រះរាមានប្រភេវាអត់មានអីជាបច្ច័យឲ្យសតិណៈសតិប្រធានហ្នឹងមកជំនួសលោភៈទុស្សៈមោហៈទេអញ្ចឹង
គឺធ្វើទានសាសិលចម្រើនសមថៈអីបានមែនតែស្ថិតឋានវិបស្សនាអត់អាចកើតឡើងបានទេតែសម្រាប់ពុទ្ធបរិស័ទយើងដែលបានស្ដាប់យល់អំពីអារម្មណ៍របស់ស្ថិតឋានវិបស្សនាគឺយើងមិនអាចថាទៅចម្រើនស្ថិតឋានវិបស្សនាដោយរូបភាពយ៉ាងម៉េចថានេះពេលនេះគឺខ្ញុំកំពុងចម្រើនតែប្រឋានដោយខ្ញុំអង្គុយឲ្យមើលគឺអត់ទេអត់មានអង្គុយឲ្យនរណាឃើញថាចម្រើនតែប្រឋានទេគឺអត់ទេបើដូចថាយើងធ្វើទៀនអានោះវាមានរូបភាពប៉ុន្តែវានៅលើចិត្តទៀតតើជាទៀននឹងកុសលមែនឬមិនមែនអញ្ចឹងទៅហើយសិលអីអីទាំងអស់ហ្នឹងវាតលយើងសែបគប់ជាមួយគ្នាយូរនៅជាមួយគ្នាយ៉ាងទៅបានយើងដឹងមែនដឹងដោយឆាប់ឆាប់ទេហើយដឹងដោយការពិចារណាទៀតនឹងឯងនេះគាត់ចង់លើកឲ្យឃើញថាយើងមិនអាចថាមកប្រាប់អ្នកដទៃថាពេលនេះខ្ញុំកំពុងចម្រើនវិបស្សនាបានទេហើយពេលនេះគឺយើងដឹងអ្នកទាំងអស់គ្នាហ្នឹងអត់មានចម្រើនវិបស្សនាអីទេមកពីអីមកពីពេលហ្នឹងកំពុងធ្វើទៀនកំពុងតែបតិសិនបពោធិព្រឹកគឺអត់មានចម្រើនវិបស្សនាយើងមិនអាចថាបានទេមកពីអីមកអំពីចិត្តប្រឋានអាចកើតឡើងបានគ្រប់ពេលវេលាទាំងអស់ដោយសារវាមានបច្ច័យនៃចិត្តប្រឋានហ្នឹងព្រោះបានវឹកខាត់អប់រំហេតុនៃចិត្តប្រឋាននឹងឯងទាំងអញ្ចឹងគឺពុទ្ធបរិស័ទយើងត្រូវឲ្យយល់ពីកុសលក្នុងចិត្តប្រឋានហ្នឹងបានដូចថាទីណាគឺថាពេលណាអារម្មណ៍ណាដែលនាំឲ្យទិដ្ឋិកើតឡើងអញ្ចឹងគឺថាចំនួនទិដ្ឋិណាគឺសតិអាចរលឹកដឹងបានចំពោះអារម្មណ៍នោះនឹងឯងដែលជាកិច្ចប្រតិបត្តិលះតណ្ហាលះទិដ្ឋិនឹងគឺស្ថិតឋានបរិបត្តិដែលមានបច្ច័យឲ្យកើតឡើងបានគ្រប់គ្រាគ្រប់ពេលវេលាដូច្នេះឯងចឹងសូមអនុមោទនីកណ្ដាលសូមឱកាសបន្តិចទៅចិត្តឆ្ងល់ដូច្នេះចង់ជម្រាបគ្រប់ជម្រាបសួរលោកគ្រូជាម្ចាស់ត្រង់ថាវិស័យសក្តិលក្ខណៈរបស់លោភៈគឺមានការប្រាថ្នាចង់បានសម្រាប់ទោសៈគឺមានការខឹងក្រោធបន្ទុះហើយសម្រាប់មោហៈគឺវង្វេងហើយវិស័យសលក្ខណៈរបស់ទិដ្ឋិគឺមានការប្រកាន់សង្កល់ខុសតួខ្លួនជាដើមលក្ខណៈវិស័យសរបស់វិស័យសលក្ខណៈវិស័យរបស់សតិគឺការរលឹកឡើងដូច្នេះតកតងនឹងវិស័យសលក្ខណៈនេះតើមានការយល់យ៉ាងណាដែរសម្រាប់សាមញ្ញលក្ខណៈដែលថាធម៌ទាំងអស់នេះមានលក្ខណៈស្មើគ្នាទៀតអញ្ចឹងនៅពេលដែលកើតគឺកើតអាស្រ័យបច្ច័យតើមានកម្លាំងណាមួយដែលត្រូវជំរុញឲ្យសតិហ្នឹងដែលមានលក្ខណៈដែលជាសាមញ្ញលក្ខណៈជាមួយនឹងធម៌ដែលជាអកុសលធម៌ទាំងអស់ហ្នឹងយើងអាចកម្ចាត់បានទៀតយើងអាចនឹងធ្វើឲ្យអស់ទៅបានដោយសារការបដិបត្តិយ៉ាងណាមួយទៀតព្រោះថាដោយសារតែសាមញ្ញលក្ខណៈគឺធម៌ទាំងអស់នេះមានលក្ខណៈស្មើគ្នាហើយកើតឡើងអំពីបច្ច័យសង្កានិយាទៀតណាគឺយើងនិយាយដូចជាមនុស្សយើងអញ្ចឹងផ្សេងផ្សេងគ្នាចឹងណាណាផ្សេងផ្សេងគ្នាហ្នឹងឯងដែលដូចគ្នាហ្នឹងដូចត្រង់ដែលផ្សេងគ្នាហ្នឹងឯងចឹងក៏ណាគឺកាលណាបើយើងអប់រំសតិបញ្ញាអញ្ចឹងទៅយើងអត់ប្រកាន់ជាមួយនឹងមនុស្សដែលផ្សេងផ្សេងគ្នាទេពីព្រោះមនុស្សដែលផ្សេងផ្សេងហ្នឹងវាដូចគ្នាត្រង់ដែលផ្សេងផ្សេងគ្នាហ្នឹងគឺអ្នកដទៃមិនអាចគិតអីឲ្យដូចយើងធម្មតាក៏មិនអាចគិតអីឲ្យតាមអ្នករតីដូចអ្នករតីធ្វើអីនិយាយអីហ្នឹងក៏ដូចគ្នាវាជាការសន្សំសម្ដានមកអ្នកម្នាក់មានអធិស្ស្រ័យប្រព្រឹត្តទៅយ៉ាងម៉េចរឹងរូសឬក៏ថាទន់ភ្លន់ឬក៏យ៉ាងម៉េចទៅតាមនឹងទៀតហើយរឹងរូសមិនប៉ុន្តែ
ជាបុគ្គលឆ្លាតទៅតាមនឹងក៏តែមានដែរនឹងឯងចាហើយបុគ្គលខ្លះទន់ខ្លួនអីមែនប៉ុន្តែល្ងងទៅតាមនឹងអញ្ចឹងទៅទៀតក៏មានដែរនឹងឯងទៅតាមការសន្សំនៅក្នុងសន្តាននឹងអញ្ចឹងមកដូច្នេះដល់ទៅយើងដឹងថាមនុស្សយើងដែលផ្សេងគ្នាហ្នឹងណាហើយវាអត់មានសេចក្តីប្រកាន់ទៅក្នុងការដែលផ្សេងគ្នាហ្នឹងទេពីព្រោះវាត្រូវតែផ្សេងគ្នាអញ្ចឹងវាទៅជាដូចគ្នាត្រង់ដែលផ្សេងគ្នាហ្នឹងដូចគ្នាគឺមកពីយើងក៏ផ្សេងគេក៏ផ្សេងដូច្នេះវាត្រូវដូចគ្នាត្រង់អាផ្សេងគ្នាហ្នឹងហ្នឹងឯងវាដូចគ្នាត្រង់ដែលមនុស្សត្រូវតែផ្សេងគ្នាអញ្ចឹងអាហ្នឹងខ្ញុំណាគ្រាន់តែយកមកជាឧទាហរណ៍ទេនៅក្នុងបញ្ហាអំពីរឿងសាមញ្ញលក្ខណៈហ្នឹងវានៅក្នុងបរមត្ថធម៌ទាំងអស់ហ្នឹងឯងដោយសេចក្តីថាទោះជាកុសលធម៌ដែលចម្រើនឡើងហ្នឹងគឺវាអត់មានខ្លួនឯងអីដើម្បីនឹងទៅក្រាន់បើអីជាងអកុសលអីហ្នឹងដោយអំណាចការដែលថាអាការដែលយើងប្រកាន់ដោយមាននេះព្រៀបផ្ទឹមទៅជាមួយអ្នករតីអាហ្នឹងយើងសម្គាល់ខ្លួនយើងណាស្គាល់ខ្លួនយើងហ្នឹងវាជាមនុស្សសំខាន់អីហ្នឹងអញ្ចឹងទៅដែលនាំឲ្យមានការកើតទុក្ខរឿយរឿយមានការបកកាយបកកាន់រឿយរឿយហ្នឹងវាតេតួងហ្នឹងអាសេចក្តីសម្គាល់តែខ្លួនឯងហ្នឹងជាមនុស្សសំខាន់ណាហ្នឹងឯងដល់អញ្ចឹងទៅជីវិតហ្នឹងវាត្រូវដោផ្លាស់ទៅតាមវិបាកាធម្មាម្ដងកុសលវិបាកខ្លាំងទៅម្ដងកុសលវិបាកតិចទៅម្ដងអកុសលវិបាកទៅយើងមិនចេះតែសម្គាល់ថាយើងនឹងគឺជាមនុស្សពិសេសអីគេត្រូវតែស្រឡាញ់គេត្រូវតែគោរពគេត្រូវតែបូជាគេត្រូវតែហៅរកអីអញ្ចឹងបើយើងប្រកាន់អញ្ចឹងយើងមុខតែជួបប្រទេសនៅរឿងជឿចាប់ឬក៏កើតទុកឬក៏ខឹងឬក៏កនុំគុំស្អប់អ្នករតីអីទៅតាមនឹងឯងគ្រប់ពេលវេលាត្រូវរលឹកដឹងវិបាកាធម្មានឹងឲ្យតន់ពេលវេលាពីព្រោះវាជាការពិតមួយតន់ពេលវេលាដែលព្រឹត្តិការនៅក្នុងជីវិតនឹងវាតេតួងនឹងការឃើញឲ្យបានដឹងរឿងឮឲ្យបានដឹងរឿងធំក្លិនឲ្យបានដឹងរឿងដឹងរស់ឲ្យបានដឹងរឿងដឹងផុតថាពាក្យឲ្យបានដឹងរឿងហ្នឹងឯងអញ្ចឹងគឺវាតេតួងនឹងវិបាកយើងមិនគិតឲ្យកើតទុកប្រទេសហោថាយប់ឡើងឆ្កែព្រុសតែលូឆ្មាខំគ្នាអីចឹងទៅហ្នឹងឯងយើងអត់ទៅប្រកាន់ជាមួយឆ្កែឆ្មាទាំងអស់ហ្នឹងយើងត្រឹមតែកំណត់ដឹងថាសោតវិញ្ញាណធ្វើកិច្ចលឺហើយបានដឹងរឿងតែប៉ុណ្្នឹងទៅបើមិនឲ្យឃើញបើមិនឲ្យលឺបើមិនឲ្យដឹងរឿងទេជីវិតរស់នៅយ៉ាងម៉េចទៅជីវិតធម្មតាត្រូវតែឃើញហើយត្រូវតែដឹងរឿងលឺហើយដឹងរឿងអញ្ចឹងយើងមានបានតែគិតថាឆ្កែឆ្មាមើងងាយអញវិញអត់ដឹងថាអញដេកពួនអីទេព្រុសលូអីចឹងយើងមិនបានទៅគិតរបៀបដូចវិកលចរិតអីទៅខឹងកាយឆ្មាអីចឹងណាយ៉ាងណាមិញគឺថាអ្វីៗដូចគ្នាអញ្ចឹងចឹងគឺអាការដែលយើងគិតឲ្យកើតទុកហ្នឹងគឺសត្វទៅចូលក្នុងវិបលាស់ហើយគំនិតដែលយើងគិតហ្នឹងវាអត់ត្រឹមត្រូវទៅជាមួយនឹងសច្ចធម៌ទេដែលយើងគិតទៅកើតទុកហ្នឹងមកពីសេចក្តីប្រកាន់ហ្នឹងអញ្ចឹងទេអញ្ចឹងតាកតងទៅនឹងសម្ញ្ញលក្ខណៈដែលប្រកាសឡើងដល់សមសញ្ញាណនឹងជាវិបស្សនាដែលត្រូវដោផ្លាស់អំពីបរុណវិបស្សនាទៅពលៈ
ពលវៈណាពលវៈប្រែតែមានកម្លាំងទាំងពលៈឲ្យកម្លាំងវៈហ្នឹងគឺមានពលវៈវិបស្សនាវិបស្សនាមានកម្លាំងវាត្រូវដោដោវាត្រូវចម្រើនកន្លែងហ្នឹងឯងដោយឆ្លងថត់អំពីវិបស្សនូបកិលេសទៅគឺវិបស្សនាត្រូវតែមានកម្លាំងប្រព្រឹត្តទៅដើម្បីឲ្យសម្រេចនៅការដាក់ចុះបញ្ញខណ្ឌហ្នឹងអញ្ចឹងគឺជាការអប់រំធំដុំទៅណាហើយពុទ្ធបរិស័ទយើងគឺយើងស្ដាប់មកហើយណាតើឆ្លងកាត់នាមរូបបរិឆេទញាណបច្ចយៈបរិគហញាណនឹងទៅបានបានកំណត់ទៅលើធัวដែលកើតពីបច្ច័យព្រមទាំងបច្ច័យនឹងឯងកន្ត្រៃលៈដោយឃើញទាំងផលរបស់បច្ច័យទាំងបច្ច័យនឹងឯងសិតតែឋិតនៅក្នុងសភាពដែលមិនទៀងជាទុកជាអនត្តានឹងអញ្ចឹងគឺសំបីតែសតិសំបីតែបញ្ញានឹងក៏វាអត់មានខ្លួនឯងអីមកក្រាន់បើជាងគេអីពីព្រោះវាមានបច្ច័យឲ្យកើតឡើងហើយអកុសលនឹងក៏វាអត់មានខ្លួនឯងអន់អីព្រោះមានបច្ច័យកើតឡើងវាដូចតែគ្នាវាអត់មានត្រូវខុសគ្នាអីទេពីព្រោះធัวមានបច្ច័យឲ្យកើតឡើងវាត្រូវស្មើគ្នាជាសាមញ្ញលក្ខណៈត្រង់ដែលមានបច្ច័យបានកើតឡើងវាអត់មានអត្តាទូខ្លួនឯងក្រាន់បើជាងគេឬអន់ជាងគេអីអីចឹងទៅទេរបៀបដូចជាថាណែពួរសម្ពួតដែលយើងប្រើប្រាស់ពួរអីពួរលឿងពួរក្រហមពួរខៀវពួរខ្មៅអីអីចឹងទៅវាក្រាន់តែជាពួរទេហ្នឹងឯងគឺវាមិនមែនថាពួរខ្មៅហ្នឹងវាអាក្រក់អីទៅណាពួរសហ្នឹងវាល្អអីទៅណាហ្នឹងឯងហើយមនុស្សយើងប្រើប្រាស់ទៅតាមការពេញចិត្តទៅចង់ប្រើពួរអីពួរអីពួរអីអីចឹងទៅចង់និយាយពីពួរហ្នឹងគឺវាត្រូវស្មើគ្នាត្រង់ដែលជាពួរហ្នឹងយ៉ាងណាមិញគឺថាចំពោះបរមត្តធัวហ្នឹងវាត្រង់តែដូចជាពួរអញ្ចឹងពួរសរក្រហមក្រហមទៅខ្មៅខ្មៅទៅគឺថាវាអត់មានលឹះខ្វះអីគ្នាទេណាខ្មៅហ្នឹងក៏វាត្រង់តែជាពួរអាចអ្នកដតីគេចូលចិត្តប្រើប្រាស់អីចឹងដែរពួរខ្មៅគេចូលចិត្តក្លៀកខ្មៅខ្លះចូលចិត្តពាក់នឹងខ្មៅអីចឹងទៅតាមពេលតាមវេលាអីចឹងទៅញ៉ាំណាប្រៀបធៀបហ្នឹងដើម្បីចង់មកបញ្ជាក់ថាអ្វីដែលវាស្មើគ្នាហ្នឹងសំបីកុសលសំបីអកុសលហ្នឹងវាស្ថិតនៅក្នុងសម្ញលក្ខណៈដោយចិត្តនៃអប់រំហ្នឹងវាអត់បន្ទុះទៅជាមួយគ្នានឹងអកុសលដែលកើតឡើងហ្នឹងទេព្រោះអកុសលក៏នាំឲ្យចម្រើនបញ្ញាត្រង់ដែលកំណត់ដឹងអកុសលហ្នឹងកុសលក៏នាំឲ្យចម្រើនបញ្ញាត្រង់ដែលជាបរមត្តធម៌ហ្នឹងអញ្ចឹងវាអត់មានត្រូវអវិជ្ជាស្រឡាញ់ចំពោះកុសលដោយឆន្ទរាគេអីទៅបន្ទុះទៅតោះជាមួយនឹងអកុសលទេអ្វីអ្វីដែលមានបច្ច័យឲ្យកើតឡើងសុទ្ធតែឲ្យចម្រើននៅបញ្ញាដោយសារការកំណត់ដឹងទៅលើធัวទាំងអស់ហ្នឹងអញ្ចឹងវាមានលក្ខណៈស្មើគ្នាដោយអនិច្ចំទុក្ខំអនត្តានៅចាប់ផ្ដើមពីដែលយើងដឹងថាអ្វីដែលកើតពីបច្ច័យវាត្រូវស្មើគ្នាត្រង់ដែលអត់មានខ្លួនឯងយកមកបង្អួតបង្អល់គ្នាអញក្រាន់បើជាងឯងឬក៏អញអន់ជាងឯងអីវាអត់មានទេពីព្រោះអ្វីដែលកើតពីបច្ច័យវាស្មើគ្នាត្រង់ដែលអត់មានខ្លួនឯងនឹងឯងបញ្ញាដែលត្រូវឃើញសាមញ្ញលក្ខណៈហ្នឹង